welcome Venerable Visovichia, President of SBBB, up to the stage. At the outset, I would like to pay our homage to the Triple Gems, the Buddha, the Dharma, and the Sangha with the deepest sincerity and devotion. We would like to pay high respect to Preya Yusapanya Dr. Visovichia, President of Preya Sihanouk Raja Buddhist University, Battambang Branch. I would also like to pay high respect to Preya Sarana Aringsay Papuan, Vice President of Preya Sihanouk Raja Buddhist University, Battambang Branch, and the Head of Skill and Language Education Program. I would like to pay high respect to the Venerables here. And finally, I would like to warmly welcome all judges, lovely teachers, and students. I am very happy to be the organizing MC of the public speaking contest today. In order to begin our exceptional ceremony, I would like to announce the agenda as follows. First, announcing the purpose of today's event. Second, respecting the national anthem, chanting the Dharma, and doing a short meditation. Third, report on today's contest by Preya Sarana Aringsay, Pope 1, Vice President of Preya Sihanouk Raja Buddhist University, Battambang Branch, and the Head of Skill and Language Education Program. Fourth, opening remarks by Preya Yusapanya, Dr. Visovichia, President of Preya Sihanouk Raja Buddhist University, Battambang Branch. Fifth, observing the presidential procession to the podium. And finally, beginning the public speaking contest. Today is a very precious day as the curriculum of Skill and Language Education Program of Preya Sihanouk Raja Buddhist University holds a public speaking contest with the following objectives. First is to foster confidence and high proficiency in the English language. Second is to encourage critical thinking. Third is to inspire leadership. And fourth is to cultivate global citizenship and awareness within the SBUBB body. To proceed with the ceremony, we would like to invite distinguished guests, ladies and gentlemen, to rise up, except venerable monks, to represent the national anthem of the Kingdom of Cambodia. Prong Prep Group Tong Chiet Nay Preche Na Chak Campuchia Ko Rop Vithi Tamo Sumro Area Bot. Now I would like to invite the Presidium and all the distinguished guests to do the chanting and short meditation led by Preya Yusapanya, Dr. Visovichia,
President of Priya Sihanouk Raja Buddhist University, Battambang Branch. សូមរដ្ឋនីអញ្ជើញអង្គពិធីទាំងមូលដើម្បីធ្វើកិច្ចនមស្ការតាមជំនឿរបស់យើងរៀងៗខ្លួនបន្ទាប់មកយើងនឹងធ្វើសមាធិរយៈពេល1នាទីយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបច្ចបណាចយេអហង្វន្តិមិសពតិយេចធម្មីអតីតាចយេចធម្មីអនាគតាណាចយេធម្មីអហង្វន្តិមិសពតិយេចសង្ឃីអតីតាយាអនាគតាបច្ចបណាចយេសង្ឃីអហង្វន្តិមិសពតិ Thank you, Venerable Visavichya, for leading the meditation. Before we proceed with our ceremony, I would like to invite Preya Saranat Rengsai, Pope 1, Vice President of Priya Sihanouk Raja Buddhist University, to provide a report on the public speaking contest. Kena chia na bathom knyom prakana som maska kun ratana trai mian puturat thom rat sangkarat doi sakadai karop nang som maska preyo sapanya bandit Visavichya Prathian Sakha Putika Skol Philai Sayanuri Sakha Khat Battambang nang som maska la som maska kun chak rup ong som chamran poលោកគ្រូនៅគណៈកម្មការសូមចម្រើនពរដល់អ្នកបងប្អូនយើងទាំងអស់គ្នាក្នុងថ្ងៃនេះគឺជាថ្ងៃវិសេសវិសាលមួយដែលយើងគិតថាជាការរងចាំមួយសម្រាប់ការនិយាយជាសាធារណៈជាភាសាអង់គ្លេសនិងជាភាសាខ្មែរគណៈអញ្ចឹងខ្ញុំកណាសូមរៀបរាប់របាយការណ៍សង្ខេបខ្លីតាក់ទងទៅនឹងកម្មវិធីយើងរៀបចំរយៈពេលមួយថ្ងៃពេញសម្រាប់ថ្ងៃនេះហើយក៏ដូចជាម្សិលមិញក៏យើងបានរៀបចំពិធីសូត្រកំណាព្យរយៈពេលមួយល្ងាចដែរអញ្ចឹងគឺកម្មវិធីរបស់យើងជាប់គ្នាកម្មវិធីសូត្រកំណាព្យក៏យើងបានដឹងលទ្ធផលហើយរួចហើយដែរគឺយើងសូត្របន្ទាប់ពីយើងបានរបាយការណ៍ឬក៏លទ្ធផលនៃការតែងនិពន្ធរបស់យើងហើយយើងក៏មានបេក្ខជន10រូបដើម្បីចូលរួមក្នុងការសូត្រក៏បានទទួលបានលទ្ធផលល្អលេខ1លេខ2លេខ3ដែលមានសំនៀងល្អហើយក្នុងពេលព្រឹកមិញនេះក៏បានមានកម្មវិធីមួយគឺនិយាយជជែកដេញដោលគំនិតនៅក្នុងនោះក៏មាន4ក្រុមចឹង4ក្រុមហ្នឹងគឺយើងទទួលបានពីវគ្គពាក្យកណ្ដាលផ្ដាច់ព្រាត់អញ្ចឹងនៅក្នុង4ក្រុមនោះគឺយើងយកលេខ1លេខ2លេខ1លេខ2ហើយនឹងលេខ3ស្ទួនក៏យើងបានធ្វើរួចរាល់ហើយដែរហើយនៅពេលរសៀលនេះគឺយើងមានកម្មវិធីនិយាយជាភាសាអង់គ្លេសភាសាអង់គ្លេសមានបេក្ខជនចូលរួមចំនួន12រូបប៉ុន្តែក៏ដោយសារតែបងអូនស្រីវិនស៊ីថាវគាត់មានបញ្ហាសុខភាពចឹងក៏គាត់មិនអាចចូលរួមបានឥឡូវនេះគាត់កំពុងតែព្យាបាលជំងឺនៅមន្ទីរពេទ្យនៅខាងរាជធានីភ្នំពេញដោយសារតែគាត់ទៅចូលរួមកម្មវិធីកាលពីម្សិលមិញគាត់បានប្រាប់ថា
គាត់មិនអាចចូលរួមបានដោយសារតែបញ្ហាសុខភាពអញ្ចឹងក៏សូមសោកស្ដាយចំពោះបងស្រីវិនសិដ្ឋាវដែលតែងតែជាសិស្សឆ្នើមមួយហើយក៏ជាសិស្សបូកែមួយតែងតែខិតខំប្រឹងប្រែងសិក្សារៀនសូត្រហើយនឹងការនិយាយភាសាអង់គ្លេសរបស់គាត់ក៏បានល្អអញ្ចឹងសូមសោកស្ដាយចំពោះបងស្រីផងដែរចឹងបេក្ខជនសម្រាប់ការនិយាយភាសាអង់គ្លេសនៅក្នុងថ្ងៃនេះគឺមាន11រូបសម្រាប់ចូលរួមការប្រកួតហើយសម្រាប់ជាភាសាខ្មែរគឺយើងមានចំនួន8រូបនៅក្នុងការចូលរួមការប្រកួតនេះក្នុងចំនួន8រូបនេះគឺយើងបានស្រង់យកពីអ្នកដែលជាប់semi final កាលពីកន្លងទៅគឺយកមកប្រកួតនៅក្នុងថ្ងៃនេះអញ្ចឹងនេះគឺជារបាយការណ៍សង្ខេបសម្រាប់ការចូលរួមប្រកួតនៅក្នុងការនិយាយជាភាសាអង់គ្លេសហើយនឹងនិយាយជាភាសាខ្មែរអញ្ចឹងសង្ឃឹមថាបងប្អូនគុណចាស់ដែលចូលរួមការប្រកួតនេះនឹងប្រើប្រាស់ពីសមត្ថភាពរបស់បងប្អូនឲ្យអស់ពីសមត្ថភាពធ្វើឲ្យបានល្អប្រសើរណាអញ្ចឹងគណៈសូមរាយការណ៍ប៉ុណ្ណឹងសូមអរគុណនិងអរគុណច្រើនណាសូមThank you, Venerable Papuan, for sharing a report on today's contest. In order to open our ceremony, I would like to once again invite Pre Yusupanya, Dr. Viso Uchia, President of Pre Suhano Graduate Buddhist University, Battambang Branch, to give the opening remarks. ជាបឋមខ្ញុំកណាសូមនមស្ការចំពោះគុណព្រះត្រៃរតន៍ដោយសេចក្តីគោរពស្មើដោយជីវិតសពកាលទាំងពួងសូមនមស្ការព្រះវិន័យសារណរាំងសីពុកពាន់ព្រះអនុប្រធានសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសនុរាជដោយសេចក្តីគោរពជ្រះថ្លានិងសូមនមស្ការព្រះអង្គគ្រូអស្ទីននិមន្តមកពីសហរដ្ឋអាមេរិកថ្ងៃនេះព្រះអង្គគ្រូក៏បានផ្ដល់កិត្តិយសសម្រាប់ការចូលរួមនាឱកាសនេះផងដែរសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅទីនេះហើយក៏សូមនមស្ការប្រធេរានុធេរៈគ្រប់ព្រះអង្គដែលកំពុងតែតាមដានការ live ផ្ទាល់តាម page របស់សាខាពុទ្ធិកសាកលវិទ្យាល័យសូមចម្រើនពរដល់លោកគ្រូសាស្ត្រាចារ្យគ្រប់រូបចម្រើនពរដល់បុគ្គលិកនៃសាខាពុទ្ធិកសាកលក៏ដូចជាចម្រើនពរជាពិសេសសម្រាប់ក្មួយនិស្សិតទាំងអស់គ្នាដែលមានវត្តមាននៅទីនេះឬក៏កំពុងតែតាមដានការ live ផ្ទាល់តាមរយៈ page ហើយក៏សូមចម្រើនពរដល់ញាតិញោមសប្បុរសជនប្រុសស្រីក្នុងនិងក្រៅប្រទេសដែលតែងតែមើលការ live ផ្ទាល់ទោះបីពេលនេះមិនបានមើលក៏ដោយប៉ុន្តែមើលរៀងរាល់ពេលទំនេរអីបើតាមការពិនិត្យមើលតាម page គឺមានអ្នកចាប់អារម្មណ៍មើលច្រើនអញ្ចឹងក៏សូមចម្រើនពរអរគុណហើយចម្រើនពរពីសាខាពុទ្ធិកសាកលវិទ្យាល័យព្រះករុណាគ្រប់ព្រះអង្គលោកគ្រូសាស្ត្រាចារ្យក្មួយនិស្សិតទាំងអស់គ្នាជាទីស្រឡាញ់រាប់អានថ្ងៃនេះគឺយើងមានកម្មវិធីប្រកួតនិយាយជាសាធារណៈទាំងភាសាខ្មែរហើយនិងភាសាអង់គ្លេសណាអញ្ចឹងមានការនិយាយជាភាសាខ្មែរនិងភាសាអង់គ្លេសដោយអាស្រ័យទៅលើប្រធានបទដែលគណៈកម្មការរបស់យើងបានរៀបចំហើយក្មួយក៏ទទួលយកទាំងអស់គ្នាអញ្ចឹងការប្រកួតប្រជែងនេះគឺពឹងផ្អែកទៅលើចំណេះដឹងរបស់ក្មួយផ្ទាល់ពឹងផ្អែកទៅលើសមត្ថភាពនៃការនិយាយរបស់ក្មួយផ្ទាល់គុណម្ចាស់ដែលមិនមែនតែក្មួយទេលោកគុណម្ចាស់ក៏ដូចគ្នាណាអត់មែនថាលោកគ្រូឲ្យពិន្ទុគុណម្ចាស់អ្នកបួសអីច្រើនជាងអត់មានទេខ្ញុំគណៈអាត្មាជឿជាក់លើសមត្ថភាពលើការវិនិច្ឆ័យរបស់លោកគ្រូសាស្ត្រាចារ្យគ្រប់រូបលោកគ្រូទាំងអស់លោកសុទ្ធតែជាអ្នកមានគុណវុឌ្ឍិគ្រប់គ្រាន់នៅក្នុងការវិនិច្ឆ័យហើយឈលលើគោលការណ៍សមត្ថភាពពិតប្រាកដ
នេះគឺជាអ្វីដែលសាខាពុទ្ធិកសាកលវិទ្យាល័យយើងចង់បានធ្វើម៉េចឲ្យនិស្សិតរបស់យើងនឹងមានឱកាសនៃការចូលរួមសកម្មភាពសង្គមផងចូលរួមការអនុវត្តការសិក្សារៀនសូត្រផ្សេងក្រៅពីក្នុងថ្នាក់ផងហើយទាំងអស់នេះសិតតែជាសកម្មភាពមួយដែលអាចធ្វើឲ្យក្មួយគុណម្ចាស់មានសមត្ថភាពកាន់តែច្រើនឡើងតាមរយៈការអនុវត្តយើងរៀនយើងអាចនិយាយបានថាយើងរៀននៅក្នុងថ្នាក់យើងរៀនទ្រឹស្ដីខ្លះយើងអនុវត្តខ្លះហើយយើងមកអនុវត្តខាងក្រៅទៀតដោយមានមិត្តភ័ក្តិចម្រុះថ្នាក់មកដាក់ពាក្យប្រកួតប្រជែងហើយក្មួយត្រូវធ្វើចិត្តថាការប្រកួតមានឈ្នះមានចាញ់ណាមានឈ្នះមានចាញ់បើយើងមិនឈ្នះយើងចាញ់បើគេឈ្នះយើងចាញ់បើយើងគេចាញ់យើងឈ្នះតែប៉ុណ្្នឹងឯងក្មួយអត់មានអីដំណើរជីវិតមានតែប៉ុណ្្នឹងឯងជារឿងធម្មតាណាបើយើងនិយាយតាមសាសនាថាអនិច្ចំណាអត់ទៀងទេណាអញ្ចឹងជ័យជំនះក៏អនត្តាដែរណាមិនមែនជារបស់ខ្លួនយើងរហូតទេអញ្ចឹងយើងរៀនទទួលទាំងពីរនៅពេលដែលយើងជោគជ័យខ្លាំងក៏យើងមិននោះហួសហេតុពេកយើងបរាជ័យក៏យើងមិនគិតថាយើងកើតទុកពេកអាហ្នឹងវាធម្មតាសម្រាប់ខ្សែជីវិតសូមលោកម្ចាស់ក្មួយដាក់ចិត្តដាក់កាយអញ្ចឹងណាកុំឲ្យរហូតទៅដល់មានការគុំគួនអីគណៈកម្មការរៀបចំលំអៀងអីអត់ទេណាលោកគ្រូសាស្ត្រាចារ្យលោកខំប្រឹងអស់លទ្ធភាពរបស់គាត់ដោយឈរទៅលើគោលការណ៍ដែលយើងដាក់បន្ទុកហើយសូមឲ្យលោកគ្រូគណៈកម្មការជួយបញ្ជាក់ផងមុននឹងចាប់ដើមក្មួយលក្ខខណ្ឌអីខ្លះដែលគណៈកម្មការយើងផ្ដល់បន្ទុកឲ្យលក្ខខណ្ឌណាខ្លះដែលពួកគាត់គួរជៀសវាងណាជៀសវាងក្មួយបេក្ខជនលោកម្ចាស់បេក្ខជននេះធ្លាយប្រយោគបើយើងនិយាយថាប្រែបល័យវិញធ្លាយប្រយោគណាអញ្ចឹងសូមចំណុចនេះឲ្យបានច្បាស់លាស់ហើយមួយទៀតខ្ញុំកណាចង់បញ្ជាក់ថារាល់ពានរង្វាន់ដែលយើងធ្វើនេះគឺយើងធ្វើដើម្បីយើងឲ្យឈ្មោះថាពានរង្វាន់ព្រះអន្តមនីអុកមុតដែលជាព្រះមេគុណខេត្តបាត់ដំបងរបស់យើងដែលលោកទើបតែអនិច្ចធម្មកាលពីខែកក្កដាឆ្នាំ2025កន្លងទៅនេះហើយការដែលដាក់ពាននេះឈ្មោះព្រះនាមព្រះអង្គគឺយើងចង់សម្ដែងនៅការដឹងគុណរបស់ព្រះអង្គបានលះបង់សម្រាប់ជាតិសម្រាប់សាសនារបស់យើងអញ្ចឹងជាការគោរពជាការសម្ដែងនៅការដឹងគុណផងហើយនៅតែថ្ងៃស្អែកថ្ងៃទី18នេះកម្មវិធីបុណ្យរំលាយប្រសពនឹងប្រពធ្វើឡើងនៅវត្តពោវាលចាប់ពីថ្ងៃទី18ដល់ថ្ងៃទី22ថ្ងៃទី21គឺជាថ្ងៃដែលយើងធ្វើការដង្ហែប្រសពចេញពីវត្តពោវាលឆ្ពោះទៅទីលានព្រះមេនណាព្រះមេនមានន័យថាទីកន្លែងបូជាប្រសពហ្នឹងនៅទីលានបាល់ទាត់បច្ចុប្បន្ននេះហើយបច្ចុប្បន្ននេះមេនដែលយើងសាងសង់នេះបានចិត្តរួច 100% ហើយអញ្ចឹងក៏បើក្មួយមានពេលគុណម្ចាស់មានពេលអាចនិមន្តនឹងអញ្ជើញទៅពិនិត្យឬក៏ទស្សនានៅក្នុងនៃមួយពិចារណាផងណាមិនសប្បាយទេហ្នឹងហើយប៉ុន្តែយើងទៅនោះយើងបានឃើញពីរបៀបរៀបចំថ្នាក់ប្រសង់អញ្ចឹងគេរៀបចំយ៉ាងម៉េចបានឆ្វេងយល់ពោះការបូជាថ្នាក់ដឹកនាំសង្ឃក្នុង50-60ឆ្នាំជួនកាលយើងឃើញតែម្ដងពីរដងជួនកាលមួយជីវិតយើងមិនឃើញផងហ្នឹងចាត់ទុកថាយើងហ្នឹងក៏សំណាងដែរប៉ុន្តែមិនសំណាងក្នុងន័យមួយថាយើងអអីទេគ្រាន់តែថាយើងបានឃើញអ្វីដែលជាតម្លៃវប្បធម៌ពុព្វបុរសយើងបានមកសល់ទុកមកសម្រាប់ពួកយើងទាំងអស់គ្នាអញ្ចឹងពានដែលយើងធ្វើថ្ងៃនេះគឺដើម្បីសម្ដែងនៅការគោរពនិងការដឹងគុណចំពោះការលះបង់របស់ព្រះអង្គមួយជីវិតមានន័យថាល្អៅព្រះមេគុណអត់ដែលមានគ្រួសារទេគឺសម័យមុនសម័យប៉ុលពតចាប់សឹកហើយលោកកបួសវិញអញ្ចឹងលោកអត់ដែលមានគ្រួសារទេគឺលោកលះបង់ខ្ពស់សម្រាប់ប្រទេសជាតិរបស់យើងក៏ដូចជាសង្គម
ហើយឆ្លៀតឱកាសពេលនេះខ្ញុំកណាសូមថ្លែងអំណរព្រះគុណចំពោះក្រុមការងារសាខាពុទ្ធិកសាកលវិទ្យាល័យអរគុណចំពោះលោកគ្រូសាស្ត្រាចារ្យគ្រប់រូបដែលបានជួយកិច្ចការងារសាលាតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះហើយក៏សូមអរព្រះគុណនិងអរគុណសម្រាប់សមណនិស្សិតគ្រប់រូបដែលបានខិតខំប្រឹងប្រែងសិក្សារៀនសូត្រសរសេរសារណាផងឆ្លៀតមកមើលមេរៀនដើម្បី public speaking ផងដល់ឃើញលះបង់ខ្លាំងមែនទែនហើយក្មួយអង់គ្លេសប្រហែលជាសប្បាយចិត្តដោយសារក្មួយថៅគាត់ឈឺទៅមួយថៅបើសិនជាគាត់នៅប្រហែលក្មួយពិបាក challenge មួយគាត់ដែរណាយ៉ាងណាក៏សូមជូនពរក្មួយស្រីថៅហាជាហើយមួយទៀតមិនភ្លេចទេសម្រាប់គុណម្ចាស់ព្រះបញ្ញាមនិញ្ញាណហាក់សៀងហៃលោកបានឧបត្ថម្ភថវិកា$250សម្រាប់ឧបត្ថម្ភកម្មវិធីនេះយើងផងដែរហើយនៅក្នុងនោះក៏មានសន្តាគារអ៊ូរីជួយឧបត្ថម្ភវត្ថុអនុស្សាវរីយ៍ហើយលោកប្អូនឆៅគិនគាត់ជាអតីតនិស្សិតយើងនៅទីនេះដែរហើយគាត់ម្សិលមិញគាត់បានជួយឧបត្ថម្ភកុំព្យូទ័រមួយគ្រឿងហើយនាឡិកាមួយគ្រឿងនិងសៀវភៅមួយចំនួនទៀតប៉ុន្តែការឧបត្ថម្ភរង្វាន់លើកទឹកចិត្តហ្នឹងបានតែផ្នែកអក្សរសាស្ត្រខ្មែរតែឆ្នាំក្រោយអាត្មាសង្ឃឹមថាយើងនឹងមានកម្មវិធីដូចគ្នាអញ្ចឹងដែរយើងនឹងមានរង្វាន់ច្រើនលើកទឹកចិត្តប្រគេនជូនហើយសូមក្មួយត្រៀមមួយដែលមិនទាន់បានចូលប្រកួតសូមត្រៀមហើយរៀនសូត្រពីរៀមច្បងរបស់យើងឬក៏មិត្តភ័ក្តិអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំកណាអាត្មាភាពសូមប្រកាសបើកកម្មវិធីចាប់ពីពេលនេះតទៅហើយសូមប្រគេនពរជូនពរអង្គពិធីទាំងមូលសូមបានសំប្រកបដោយលាភយសសរសើរសុខពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអរព្រះគុណនិងអរគុណ Thank you, Venerable Dr. Visulichia, for giving the opening remarks. Venerables, ladies and gentlemen, our contest is going to start very soon, so please let us prepare the stage for the contest. Thank you. អ
please welcome Mr. Sinsoti, President of the Judging Board. Next, please welcome Mr. Sonsan, member of the Judging Board. Now, please welcome Mr. MD Na with a round of applause. Now, next is Mr. Kong Si Ta. Please welcome him with a round of applause. And finally, welcome Mr. Hak Chamran with a round of applause. Now, I will announce the rules of today's competition. Each contestant will be given 7 minutes to present their speech and 3 minutes to respond to questions from our judging board. All contestants may begin their speech after the ring. Now, I would like to invite our esteemed judges to share more details on the rules of today's contest. Kun khang phana som thwai bangkum okay kunទាំងអស់គ្នាសូមអូខេគុណព្រះអង្គសូមគណៈសូមថ្វាយបង្គំហើយនឹងសូមស្វាគមន៍ដល់និស្សិតយើងទាំងអស់គ្នាដែលចូលរួមនៅក្នុងថ្ងៃនេះគឺក្នុងនេះគឺខ្ញុំគណៈខ្ញុំឬក៏ខ្ញុំអត់មានអីបន្ថែមព្រោះគាត់ថាសូមបញ្ជាក់បន្ថែមពីរឿងលក្ខណៈវិនិច្ឆ័យនៅក្នុងការវិយតម្លៃចឹងលក្ខណៈវិនិច្ឆ័យនេះគឺតកតងជាមួយនឹងការឲ្យតម្លៃឲ្យបន្ទុកដល់និស្សិតដែលឡើងមកធ្វើជាវាគ្មិនហ្នឹងគឺទី1គឺយើងផ្ដោតទៅលើដល់វិញអូលើជាអូខេអរគុណគឺនិយាយពីសន្ទរកថារបស់យើងទាំងមូលទៅហ្នឹងគឺផ្ដល់ជូន15បន្ទុកអូខេបាទហើយដល់ចំណុចទី2គឺតកតងជាមួយប្រសិទ្ធភាពនៃការធ្វើសន្ទរកថាឬក៏ការអូខេធ្វើការនិយាយជាសាធារណៈគោលបំណងគឺមានចំណាប់អារម្មណ៍ហើយនឹងការទទួលយករបស់ទស្សនិកជននិងទី3គឺនិយាយពីការតម្លៃឲ្យវាតម្លៃទៅលើសន្ទរកថាអញ្ចឹងមានតាំងពីគំនិតមានថាគំនិតតាមបែបសមហេតុសមផលគឺនិយាយពីតក្កវិទ្យាហើយនឹងមួយទៀតគឺនិយាយពីគំនិតដើមរបស់យើងគឺពេលខ្លះគឺយើងត្រូវបញ្ចេញទស្សនៈផ្ទាល់ខ្លួនខ្លះដើម្បីកុំយកទស្សនៈដែលយើង quote មកទាំងអស់ពេកអូខេហើយដល់ចំណុចទី4គឺតាកតូលជាមួយនឹងអរិយាបថរបស់យើងផ្នែករាងកាយរបស់យើងគឺតាកតងជាមួយនឹងការដែលយើងមើលឃើញហើយមួយទៀតតាកតងជាមួយនឹងភាសាផ្លូវកាយយើងថាមានកាយវិការអីហោហែអញ្ចឹងទៅអូខេនឹងមានតាំងពីការបញ្ចេញទឹកមុខតាំងពីការបោះជំហានដើរនៅលើឆាកអូខេការឈរយ៉ាងម៉េចហើយជៀសវាងដើម្បីកុំដកដៃដាក់ចូលក្នុងហោប៉ៅខោឬក៏ភ្នែកយើងសម្លឹងទៅលើការ៉ូអីហ្នឹងគឺខុសបច្ចេកទេសហើយយើងប្រើ eye contact យើងរេទៅកុំឲ្យផ្ដោតទៅលើបុគ្គលណាម្នាក់ប្រើក្រសែភ្នែកអូខេបន្តមកទៀតគឺតាកតងមួយសំឡេងនិស្សិតឃើញបន្ទប់យើងនឹងធំណាស់ចឹងនិស្សិតខំសារ៉េ volume យើងយ៉ាងម៉េចឲ្យស្មើជាមួយនឹងទំហំបន្ទប់ដូចជាពិបាកកុំស្រែកចឹងនិយាយត្រង់ណានៅពេលណាដែលយើងត្រូវសង្កត់ន័យគឺយើងតម្លើងយើងយឺតបន្តិចមកសម្លើងសំឡេងបន្តិចហើយកន្លែងណាដែលយើងចង់ផ្ដោតមនោសញ្ចេតនាយើងទម្លាក់សំឡេងចឹងសំឡេងយើងកុំប្រើថេរហូតដោយយើងអានអត្ថបទត្រូវលើកដាក់អូខេតែហ្នឹងត្រូវប្រាប់និស្សិតតាំងពីមុនបើនិស្សិតបានយកទៅសមរួចហើយអញ្ចឹងអូខេលក្ខណៈមួយទៀតតាក់ទងជាមួយនឹងលក្ខណៈរបស់យើងនៅពេលយើងនិយាយយើងត្រូវផ្ដោតនិយាយដោយស្មោះត្រង់អូខេហើយប្រើខ្សែភ្នែកដើម្បីផ្ដោតទៅលើទស្សនិកជនហើយត្រូវមានទំនុកចិត្តលើខ្លួនឯងនៅក្នុងការនិយាយអំពីប្រធានបទណាមួយ
យើងកុំធ្វើទឹកមុខយើងស្លេកស្លាំងពេកណាត្រូវទៅពង្រឹងតិចទៅទៅមិនកុំឲ្យភ័យអូខេជំនះការភ័យនឹងឲ្យបានហើយចុងក្រោយចំណុចទី8គឺតាក់ទងជាមួយនឹងភាពត្រឹមត្រូវគឺនៅក្នុងការបន្លឺសំឡេងភាសាឲ្យបានច្បាស់ឲ្យបានត្រឹមត្រូវតាមផូណេទិករបស់គេត្រូវជ្រើសរើសពាក្យមួយទៀតតាក់ទងជាមួយនឹងវេយ្យាករណ៍ខ្លះដែរនៅពេលដែលមានសង្ឃិកាឬក៏និស្សិតដែលឡើងបង្ហាញហើយតាក់ទងមួយ slide ត្រូវមើលតាំងពីអក្ខរាវិរុទ្ធផងបើខុសបច្ចេកទេសទៅនឹងគឺតាក់ទងជាមួយនឹង credit របស់យើងអូខេសរសេរខុសអក្សរ spelling ចេញមកនិយាយចេះទៅអានឹងវាអត់ទៅត្រូវអញ្ចឹងនៅ slide រូបភាពអីដាក់ឲ្យសមជាមួយនឹងអ្វីដែលកន្លែងដែលយើងត្រូវនិយាយគឺរូបភាពត្រូវចេញនៅទៅនឹងព្រមគ្នាអូខេអញ្ចឹងខ្ញុំកណាខ្ញុំមានតែប៉ុណ្្នឹងហើយលោកគ្រូមានប៉ុណ្្នឹងទេអរគុណដល់និស្សិតអញ្ចឹងសូមអរព្រគុណហើយសូមទទួលឲ្យនិស្សិតយើងអរសូមឲ្យនិស្សិតយើងបានទទួលជោគជ័យគ្រប់គ្នាណាមានអ្នកឈ្នះមានអ្នកឈ្នះមានអ្នកចាញ់អូខេមានអ្នកទទួលរង្វាន់អូខេអរគុណច្រើន Thank you, Mr. Sinsoti, for sharing details about today's contest. Now we're going to begin the contest. So please welcome our first contestant, Dara Kosal, with a warm round of applause. First, I would like to pay my high respect to Yosopanya Dr. Visovici, the President of Priyasehanaraja Buddhist University, Baden-Baden. Greeting to honorable judges, venerable ladies and gentlemen, good afternoon. My name is Dara Kosal, a senior student of SBUBB. Today, I'm honored to stand before you to present on the critical topic, artificial intelligence. What is AI? Artificial intelligence or AI means the ability of machine that can learn, solve problems, and make decisions like humans do. Think of voice system like Siri or Google Assistant, things of voice, and it can help us to understand different languages. Generally, there are 900 million people using AI globally. So, why AI is very popular and what are some drawbacks of it? Let me begin with the benefit of AI. AI is transforming education around the world, making learning more personalized, accessible, and efficient. In the United States, many schools and universities use AI to diagnostic learning and to make students grading tests. In China, AI education is developed. In China has made AI education for all students. In Saudi Arabia is implementing an AI into a curriculum for more than 6 students in their national strategy for 2030. And moreover, South Korea also integrated AI into its high school curriculum. So AI is interestingly in Cambodia. AI is already underway. The country hosts its national AI education for conference in December 2025. Altogether, educators, policymakers, and innovators come together to discuss how AI can help teaching and learning. Moreover, besides education,
AI also increase. AI also help creating positive learning in healthcare system. So in United States, AI use many hospital and health system use AI to diagnostic, imaging, and impressions monitoring. So in China, like DeepSeek, they are like DeepSeek are being used in the hospital, as integrating in assist to imaging, medical imaging. Moreover, move to the third point is about work and productivity. So work and productivity in United States or Chinese also use work to help in the many works in their country, such as ICE reported that research. Moreover, let's move to the even as it comes with the ethical concern of AI is about it's about ethical concern. It can make a person discrimination or female, and even AI is bring with innovation, but it also comes with the ethical concerns. It can make persons ethical concern. It can make person it can make person ethical concern, like in this discrimination for men against female application. So if AI is neither fully good nor fully bad. It depends on the person we choose to use it. If we choose to focus or prioritizing on education or focus on ethical and fairness, it will be lift people up. If we focus on if we irresponsible for AI use, it can be harmful for us. So AI, artificial intelligence can be a knife if in the right hand it can help people, and if in the wrong hand it can harm to other people. So let's prioritize the responsibility for using AI and it will help us in our education, healthcare, work productivity. And if we irresponsible for it, it will be harmful for us in the ethical concern, and also in the personal information too. So AI can create a deep fake video, or leading to misunderstanding or identity misuse. So if we want to use it clearly, we must be responsible for what we use. Thank you everyone for your listening. Don't be scared, okay? So just ask you questions, okay? You're talking about AI, artificial intelligence, okay? So I ask question, how can we mathematically, okay, or ethically ensure that an AI's goal, okay, remain perfectly aligned with human value as it surpasses human intelligence?
Can you repeat your question, teacher? I can't How understand. can, How okay, can we mathematically or ethically, okay, ensure that an AI goals remain perfectly aligned with human values as it surpasses human intelligence. So your question is how can we, what teacher? Mathematically or Mathematically ethically or ethically on human intelligence. ensure that an AI goals remain. Okay, so for my research and also my opinion, I think AI is not bad. It's good for our education, healthcare, and also work productivity. Like we all know, the student can learn more productivity and save time than um, better than our own selves. So we must responsibly or responsibility for our own action on using AI. If we don't have, if we are irresponsibly, how can we use AI to focus or to promote human value or ourselves? So I think we need to responsibly and use it with our knowledge. Teacher. So, any more questions? This time we have more questions. Hopefully everything is fine. So it's interesting to listen to your speech because your answer at the moment is talking about responsibility, like self-responsibility or individual responsibility. What do you think to make sure or to ensure that every individual use AI responsibly? So at first, we need to respond by our own self, and after we need to teach or tell people how to use it responsibly. Moreover, it can be the education can educate or tell or have a like workshop or what else that to entertain or to not entertain, to tell them the benefit and of using AI correctly and responsibly. And if we use AI irresponsibly, it can be harmful to the people to use it and also the other people. Example, in the nowadays there are many people create a fake video, so it can harmful for other people and for them also. So I think we need to educate them to be an intelligent person, know how to use it perfectly and not to use it well. Ciao. Now, let's give another warm round of applause as we welcome our next contestant, Van Savin. To begin with my presentation, first of all, I would like to pay my highly respect to Venerable Wiswavijaya, the President of the Prasehanuraja Buddhist University, Badamon Prince. Greetings, Venerable judges, ladies and gentlemen. Good afternoon. My name is Van Savin, and today I am so honored to be here and bring up one topic to share with all of you. And my topic is about truth.
So at the first time when you hear the word truth, probably you may think about something that is really true or something that is really exists in this world. Well, what you guess is correct. But today, to make it clearer, I would like to pick up the three major perspectives of the truth. Truth is the foundation of human civilization. Without truth, there can be no trust, no justice, and no peace. In today's world, where information spreads faster than ever and easy to be manipulated, understanding what truth really is has become more important than ever. Truth shapes our decisions, guides our values, and allows society to progress. From a Buddhist perspective, seeking truth is not just a personal responsibility, but also a path leading to the end of the suffering. So today I will explain the three major perspectives of the truth in philosophy, the truth in science, and the truth in Buddhism. But before I explain it to you, it is important to know the key term first. So, according to the Oxford English Dictionary 2021, truth is the qualities or state of being truth, that which is in accordance with the realities or facts. For in simple terms, truth is something that is really true. It's not about what we wish, we assume, or we believe. Truth helps people distinguish between what is real and what is wrong, which is essential skill for knowledge, ethical living, and responsible action. So firstly, truth in philosophy helps us think clearly and make fair decisions. Aristotle, a Greek philosopher, also stated that to say what is that it is and what is not that it is not is true. Philosophical truth emphasizes reasonings and reflection rather than assumptions or hearsay. For instance, in a courtroom, a witness testimonies must match the actual events only when their statements align with the realities, so it can be considered truth. Philosophical truth teaches logical thinking and careful judgments, which are essential skills in daily life. Secondly, truth in science is discovered through observation, experimentation, and evidence. Scientific truths are measurable, practical, and open to revisions when new evidence appear. For example, scientists have studied about climate change by observing rising temperatures, melting glaciers, and extreme weather patterns. Using verified evidence, society can take steps to reduce carbon emissions and protect society. Scientific truth is therefore not just theoretical, but it guides our decisions that leads to self-life and improve society. Finally, truth in Buddhism is practical and transformative. The Buddha taught the Four Noble Truths which explain about the reality of sufferings and show how to overcome it. The first, the truth of the sufferings, teaches that life includes challenges, pains, and dissatisfaction, and understanding this helps us face the realities honestly. The second, the truth of the cause of sufferings, shows that sufferings come from anger, greed, and ignorance. For example, a person who constantly compares themselves to others may feel jealous and unhappy. So recognizing this craving as the cause of sufferings allows them to let go. The third, the truth of the cessation of suffering, show or explain that letting go of attachments and illusion leading to inner peace and liberation. A real practical illustration is a person who practices gratitude instead of clinging to material possession. They feel more content and less stressed. Therefore, the truth of the path leading to the cessation of sufferings, which is the Noble Eightfold Path, guiding ethical behaviors, mindfulness, and wisdom. Buddhist truth is not therefore just intellectual, but it transforms daily lives. In conclusion, truth is far more than just a concept, but it is a tool for clarity, wisdom, and happiness. Whether understood through philosophy, scientific, or Buddhism, truth helps people see the reality clearly, think critically, and act responsibly. In my opinion, everyone should speak truth, seek truth, and live with truthfully. When we respect and practice truth, individuals become wiser, and relationships grow stronger, society becomes fairer and more peaceful. So let us just not say or hear,
we must seek, verify, and live by the truth. Because when we impress the truth, we will become wiser individuals, better citizens, and more and just and passionate well. So thank you very much for your listening. Okay. Thank you very much for your good speaking. But the first one, I would like to ask you one question that related to your topic. So what domain did you choose to tell the truth? It is about truth, okay, the first one. And the second one I will tell you later, okay? One more, the first one. It is about your topic. Yeah, sure. So what area, okay, so did you tell us a moment ago? It is about the truth, okay, truth in, let's say, science. Thank you very much, judges. Okay. The first truth that I mentioned you already at the moment is about the philosophical truth. So according to the Aristotle, Greek philosophers also stated that to say what is that it is and what is not that it is not is true. Yeah, okay, but I noticed that you showed us something about truth in science and also truth in Buddhism and one more truth in... Only three, Judge. Yeah, three, okay, yes. Three. So the last one, what is it? The last one is the truth in Buddhism. Yeah, Buddhism and one more, science, and the next one, the third one? The first, the truth in philosophy. Second, philosophy, okay, science and Buddhism. Yes. Okay, so the question is related to the people. So what happened to, let's say, to a person who tell a lie instead of telling the truth? Yes, thank you so much, judges. Yeah. There are something that's gonna be happens when the people who decide to say a lie. A lie, okay? Yes. So not tell the truth. Yes. Yeah. Of so course, what happened to him or to her? The result, it can be getting hurt by others, and even though that persons are in danger or in a very difficult situation, everybody around them will notice that this guy is always telling us a lie. So they will not have or pay attention to that guy at all. Thank you very much. Okay, thank you. Okay. Now, please welcome our next contestant, Sun Ho Liang, with a big round of applause. Do you know that ideas may inspire our minds and skills can determine the outcome? Without hard skill, every potential remains only a promise. First of all, I would like to pay my gratitude to the Triple Gym and my respects to the most honorable Dr. Wisawichia, the President of Prasayandu Raja Buddhist University, Bandung Branch. Greetings to honorables, judges, dear participants, ladies and gentlemen. My name is Sun Ho Liang. I am a sophomore student of Prasayandu Raja Buddhist University, Bandung Branch. Today, I am honored to have a wonderful opportunity to stand before all of you and present you a single topic talking about hard skills. What are hard skills? Well, according to the Quandals, hard skills are specific, teachable, measurable abilities that you acquire through education, training, or hands-on experience. These are the measuring skills such as the computer programming, graphic design, and even the typical public speaking skill. After I have done reading through many sources, I decided to bring only three main reasons why hard skills are extremely important. First, hard skills increase employability. In today's modern world,
Have only a degree is not enough. Many employers not only asking you what did you study, but they asking you that what can you do. According to LinkedIn, Global's talent trend report said that more than 70% of the employers said the technical skill is one of the most factors when hiring candidates. This means that the company looking for someone who can perform the test immediately. For example, when the companies want to hire the graphic designer, they expect that that person is know how to use design software like Photoshop or Illustrator. And when the company want to hire accountant, they expect that person is have the knowledge of the financial system and the reporting tool. Without these hard skills, it is really difficult to compete in today's job market. Second is talk about hard skills is improve performance and productivity. According to the World Economic Forum has reported the workers with the strong technical and digital skills can complete the test faster and make a fewer mistakes compared to those without the proper training. This is really important in today's. For example, two workers working together in the same office and one have the strong Excel and data analysis skill and another one doesn't have. When the companies ask for the report, one with the strong skill can complete and finish the job in 1 hour, and the other one takes 3 hours and still make a mistake. Who do you think the company will give more value? And third, hard skills support long-term career growth. Like we know, nowadays, the world is changing very fast. Many traditional jobs are disappearing and the new one is being created. According to the research from the OECD, has reported that the people are continuously update their skills, mostly have the chance to get a promotion and higher salary. For example, years ago, a basic computer knowledge is enough, but nowadays the company look for the one who know about coding, digital marketing, cybersecurity, and the advanced data skill. In my conclusions, hard skills are essential because it increase employability, improve performance, productivity, and it supports long-term career growth. So, as we are students and the future's human resources, we must ask ourselves this: are we only dreaming about success, or are we building the skills to achieve it? Ladies and gentlemen, now remember this: our talent is natural, the passion is powerful, but hard skills are the things that can turn every potential into the real achievement. That's all my speak. Thank you so much for your attention. Thank you very much. You inform me about the hard skills. In fact, hard skill is the knowledge that you may apply to the real life. So, in what way that you really apply your hard skills to the societies? May you provide some example for that specifically? Thank you. Thank you for your question. For me, apply is like we show the value of ourselves,
how can we perform and what can we do about it. And it like the things that we already learned and what we have and shows to the employers what we can do about it. May you raise example? Example, right? For example, like the skills that we learn. Yeah, we learn from the school, so we show it to the one, like to share our idea what we can do. Yeah, I To think share it's your really idea. good. Yeah. Okay, thank you. Thank you for. Now I would like to give a question to you. I want you to clarify. We come to school or university, we study knowledge. We want to get knowledge, and now we talk about the skill. And I want you to clarify what difference between knowledge and skill. Yes, please. Knowledge and skill, Yes. right? Yeah, thank you for your question. Like from my ideas, the knowledge and skills we can see is sometimes it's like the same, but it's really different. For the skills, it's the things that we can do, like make this one. It's called the skills. If we have only the knowledge, we not the practice or the skill, we can make this one, and this one is one word. Yeah, this is my specific. One question more. On behalf we are the student in university, we should improve knowledge or we should improve skill. For me, Yeah. as we can see, our country is not developed well. So we can like prefer to, if we have the time and we can continue it. I think it's both is better, not one in one. Yeah. Thank you. So I would like to add something. I want to share my understand and my research. Skill is money. Yeah. Knowledge plus experience equals skill. Skill is money. So that's why when you have knowledge in the school and then take time to practice it or to do the work and apply in society, how long you take it, how long you sure you can do it, apply your knowledge, and the end of the result we call skill. So that's why they say that skill is money, knowledge is not yet money. Thank you very much. Yeah. May we now invite the next contestant, Sien Siu Lin, to the podium with a warm round of applause. Ladies and gentlemen, we spent over 15 years studying math, history, and science. We learned a rule to solve problems on paper. But when life gets truly hard, when we have to choose right and wrong, do we look for a math rules? No, actually no. We look for a way of living. The teacher Kong Chu said that the world cannot good until our own hearts are good. He believed that education is not just about learning much, but it is about making our character better. To him, the most important life skill was to make yourself good in personal every day. At first, I would like to pay my gratitude to Triple Jim, and I want to respect the most vulnerable, the Soviet president, and I want to respect the venerable President Rang Sai Popon, the Vice President of the President of Raja Buddhist University, Patabang Branch. Greetings to honorable judges, venerable ladies and gentlemen. Please allow me to introduce myself. My name is Sin Suling, a sophomore student majoring in English literature.
Today, I'm so happy to stand here to present about my topic is life skill is the way of living. So, a good future is built on it's not built on what we know, but it's built on how we grow. So now I'm going to share 3 important about life skill that are inspired by 3 role models that can guide us in the real world. So the first life skill is knowing yourself. Imagine your mind like a glass of water. If we shake water, it will dirty and cloudy. It's like if we doesn't know about our own feeling, we will make a bad choice because we can see it clearly. Before he became the Buddha's Prince Siddhartha, he had everything, but he saw the truth and he didn't run away any problem. And he saw the truth like having nice thing is give us comfortable, but it doesn't give us peace. And he learned about the best life is life skill to watch his thought and nothing, and without getting his thought control of him. So, ladies and gentlemen, as nowadays we look for another people, but how do often you look for ourselves? And move to the next point is stay strong. And I choose him to the role model too. Dr. Meng Lee, the founder of Meng Lee Good Education, he was born in the very difficult time in our history. He faced many problems and he very worked hard. He went to other country, he worked hard, he studied a lot and become successful. So what is the bad part? He come back home and he used his successful to have 1,000 of Cambodian students. And move to the next point, the third life skill is helping others. The world, we can do better when we help each other. As I say this in the work of Venerable Dr. Visovici, the president of Pasehanu at Buddhist University, he doesn't just build classroom or build school, but he helps students become a good human begins. So, in conclusion, life skill is the way life skill is the way a person to success. From the Buddhas, we learn to understand ourselves. From Dr. Meng Lee, we learn to stay strong, and from Dr. Visovici, we learn to helping others. So that's all of my presentation. Thank you, Judges Venerable, and ladies and gentlemen, for paying attention. Thank you. Many have gone, okay? And I just ask you only 2 questions, okay, regarding to your topic about life skills or the people's skill, right? Usually this word can use life skills or people's skill. So I ask you, the first question is, why life skills are important? Thank you, Judge, for your beautiful question. Based on my opinion, life skill is important because we need to use it every day. We need to deal with some problem. We need to manage our time. We need to manage our life. We need to set a goal for ourselves. So I can say this life skill is really important for ourselves more than another skill. More than another skill. Actually, you know, most of the people, for some time, they don't like
for life skills, okay, it's like a hard skills, okay, because they can get something. So now, coming to the second questions, okay, how to improve your life skill? Thank you, Chad, for your question. About me, I think the how to improve our life skill is like you practice your own mind and you understand your feeling, like what you feel. You understand ourselves and you stay strong. You never give up, and you have to help other people because in the world, if we don't have each other, we can reach a goal also. That's all for my answer. Thank you. I always take the remaining time. So it's interesting mentioning different kind of skills. But firstly, can you tell me how you define life skills? For me, thank you, judges. How I define a skill is like the ability of our life, how to manage yourself, how to deal with problem, and how we communicate with each other also. Great. So one more question. You mentioned about problem solving. So what do you think problem solving could consider to be life skill, and how important is it in our life? How to solve problem in our life and relate to the life skill, I think it's really important because when we know our feeling, we already know other feeling, and we can solve problem. We can stay our mind stay calm, and we practice ourselves with calm and kindness also. Now, please welcome our fifth contestant, Zhao Jiefang, to the podium with a big round of applause. So first of all, let me ask you a very simple question. What do you think is the key to achieving your goal and success in life? Well, I know that some people might suggest things like hard work, focus, or persistence, while other people might say talent or intelligence. But actually, they are something that is product by something much deeper, something much more powerful, and something that every one of us can develop. And this powerful force is belief. First of all, I would like to pay my highly respects to the most venerable Dr. Visovichia, the president of Prasehanut Raja Buddhist University, Badamong French, Venerable Pokpoan, the Vice School Presidents, all venerable and management team. Greeting honorable judges, teachers, friends, ladies and gentlemen, good afternoon. My name is Zhao Jiefang. I am majoring in English literature, and I am truly excited and honored to be here to present you a topic that goes by one powerful word, belief. So what is belief? According to the Oxford Dictionary, belief defined as the strong feeling that something or somebody exists or is true, confident that something or somebody is good or right. You know, beliefs are not just the thoughts that hold in our mind, but they strengthen how we see the world, how we see ourselves, and even how we respond to the challenges. And whether we succeed or fail, it's not depend on our ability, but it depends on we believe those ability. So when we say the word belief, most of the people only focus about religious. But however, there are several kinds of belief that including core belief, self-belief, limiting belief, empowering belief, cultural and social belief. And well, each of these play a very crucial role in our life. However, today we're going to point out the power of belief in generally with three key factors. Well, first, mindset. Second,
environment, and lastly, attitude toward failures. Let's begin with the first one. So first here is about mindset. Ladies and gentlemen, mindset, it refers to how we view our ability, our potentials, and our intelligence. The research from Stanford University has shown that when student begins to believe in their ability, often improve through effort, and known as a growth mindset, more motivated, more resilient, and more successful in learning. On the other hand, when students believe that intelligence is fixed, often avoid challenges. They fear failures because they believe that failures define who they are, and as a result, they stop trying it. However, when students believe that they can grow, they are more willing to take risks, make mistakes, and learn from them because they understand that effort is not a sign of weakness, but it's a path to improvement. And this shows that our success begins not with our talent, but in our belief about learning and growth. But secondly, is about the environment. Our beliefs are strongly influenced by the environments around us. Our family exactly, and then our teachers, our friends, our culture, and society. I know that every one of us, since a young age, we observe many messages about who we are and what we are capable of. So according to the UNESCO, a supportive educational environment helps learners develop a perception of their potential and also confidence. So when teacher encourage them, when the family believe in them, and even the school create the safety spaces for learning, student begins to believe in themselves. In contrast, the negative labels suggest you are not good enough, you cannot succeed, can destroy the motivation and self-belief. And this shows that our beliefs are formed not in isolation, but they are shaped daily by word, actions, and expectations. So every one of us in this world has the responsibility to create the environment built by belief rather than destroy it. Lastly, it's about attitude toward failures. So our belief about failure determines whether we give up or even grow stronger. So many people see failures as the sign of weakness or the end of their journey. You're wrong. Because in reality, failures are often our greatest teachers. The American Psychological Associations have said that when people view failures as feedback, they are more resilient and more willing to improve. And if you ever complain to yourself, why did I fail? So I suggest you to ask yourself, what can I learn from this? Well, ladies and gentlemen, let me take a short break to ask a very important question to all the professors and all the judges here. Have you ever experienced failures in your life? Well, exactly. No one can escape this. Many successful individuals, such as scientists, leaders, and writers, they experience repeated failures in their life. And what makes them continue? People think that are their talent, but actually not. Are their belief. They believe that failures does not define us, but our response to failure does. Well, ladies and gentlemen, I am here not just to do a public speaking, but I am here to encourage you to lift up our belief. Because when we lift up our belief, we also strengthen our too. So if you ever say to yourself, I cannot do it, so I suggest you to add one powerful word, yet. I cannot do it yet. It means you still want to continue your journey, even it takes time. And as the Buddhas wisely taught, what we think, we become. So believe in yourself just like I'm doing my present right now. Thank you so much. Thank you for a very beautiful presentation. And my question I want to ask you that people get something when they understand thing or they believe that thing. Why? People get something when they understand or when they believe. And if you select one, could you give me some explanation? Well, thank you so much Yes. for your questions. So I think that both elements we cannot escape. But however, the most that influence our life, our belief, are the environments around us. So imagine you are a white pepper.
And someone paint you black, so you will become black. When someone paint you rainbow, so you will become rainbow. So what I mean is that our beliefs are formed not in isolations. It's selected from different areas of the elements, especially the environments around us. So our beliefs are beginning with the environments that influence us. Thank you so much. Okay, one more because it's connecting. When Buddha teaching us, the Buddha never said, please believe me, please understand. So, and understand and believe, what the difference? Why Buddha never say, you please believe me? Why Buddha say, please understand me? Give me explanation. Well, thank you so much for your last questions, I think. So, I think understand about Buddha and believe it's different. So believe like something like you say, Buddha never said to believe him. So it's meant like you want others to believe you and then you just scrape other hands to believe in you. So actually not. He asked you to understand about him. It means he spreads his knowledge to other people. So if others understand about him, they will believe in their knowledge. Thank you so much. Bà đây. Oh, bà đã phải. Now ask you one question, okay? You had to pick up, okay, or to hold one belief, no objective or scientific proofs, okay? But you are refused to let go, okay? Because it makes your life better, what it would be. Well, thank you so much. So the belief that I would choose rather than the outside of my body, I would say a sense belief. It means it's come up with my insider, so without expect or influenced by the environments around me. Thank you so much. Yes. Oh. May we now invite our next contestant, Gia Samnang, to the podium. Ladies and gentlemen, ladies and gentlemen, ladies and gentlemen, just look at the person next to you, breathing, blinking. Is there the mind inside or just biology machine? So today I am going to talk about the great as in the universe. But first of all, I would like to pay my high respect to the most venerable Dr. V. Sovijia, the president of Prasanarajabadi University, Badamon France, to all venerable judges, ladies and gentlemen. My name is Gia Samnang. Today I'm also excited that I have a great chance to standing in front of all of you again to explain about consciousness. So, what is consciousness? Actually, consciousness, it have a lot of meaning, but based on David Chalmers, consciousness as the substitute inner experience of the world, what is its like expressed being. So, after I have researched, I get up three main points why this mystery is important. For the first is consciousness defines who we are. Second, shape how we experience reality. And the last, raises ethical and science question.
So for the first, consciousness defines who we are. It means consciousness is the foundation of our identity. It is what allows us to feel like a real person rather than just a machine. Because we are conscious, we can hold into our memory of our childhood and dream about our future. So based on philosopher John Locke, he argues that our self only exists because our consciousness connect our past experience to our present moment. So just imagine if we wake up tomorrow with no awareness, would we be status? John Locke he said no. Without this awareness of our past, we would not have a personal story, but we just a body without soul. And go to the second point about consciousness shape how we experience. Consciousness it decides how we experience the world. Like many people think our eye work as a camera, just recording what is here. But our brains use our consciousness to create a reality personal version. Like scientist Annie said, he explained about our brain. He explained about our brain and made the world. He explained about our friend and made the world. The world. He called it control hallucination. So it is why the two people can work through the same path, by one feel joy because of the sunlight and one feel sad because of the sadness. So we all just live in this world, but our consciousness have to create it. And the last but not least is about racist article and question scientists. So when we understand about consciousness is very important for our future because like we know technology is very modern and get faster like AI. So if the robot it act like it have feeling, that is absurd. Ladies and gentlemen, we are also asked this question to many animals. As the Cambridge explanation of consciousness, of the top of scientists also agree that our many animals have the same structure as the human do. So if a being is conscious, we will have the moral duty to treat it with kindness. So come to the conclusion, consciousness is the heart of human experience. As the Socrates he suggests that the goal of life is to awareness our mind and awareness our mind and live with visual. So because it is give us our identity, our unit of the world, and our sin of right and wrong. So even we don't have all the answer yet, but the journey to understand about our own mind is very important, that
we will ever take. So that's all. Thank you for your time. Okay, thank you very much for your presentation. And you said something about science, Yes. humans, Yes. and also animals. Yeah? It is Yes. about consciousness, I know, okay, that one. But one more thing that you need to focus on, it is about AI, artificial intelligence. Yes. Okay, you wait for the question. Yes. So, what about AI? So you need to think that is AI conscious also the same as a person or an animal? Can you repeat it again? So AI, it is about AI, okay? So you said a person or you can say animal are all, let's say, conscious. But what about AI? Is AI conscious the same as people or as, let's say, animal? Not actually. AI just the machine that can answer with us when we have something to it. But they, even though they can answer or provide what we need, but they don't have feeling. Yes. Okay, so don't have any feeling, okay? Yes. So one day, if AI become conscious, how should you treat AI? Excuse me, can you repeat it Yeah. again? So it is about, okay, nearly the same question, it is about AI, okay? So let's say in the future, if AI become conscious, how could or how you or how human okay, treat AI? So, thank you, Yeah. judges, for your question. So, if the AI have the feeling like the human do, we will have the moral duty treat it with kindness. Okay, meaning that you need also to treat AI the same as you treat human and also animal. Yes. Yeah, right? Yes, that's true. Okay, thank you for your answer. Okay. Now, let's welcome Loy Muniroat to the stage with a big round of applause. Well, first and foremost, I would like to pay my high respect to Producer Panya Bandit Visawiji, President of Prasehanut Raja Buddhist University. Good afternoon, all honorables and honorable judges, esteemed guests, and everyone. I'm very honored to standing here once again and deliver my speech to all of you. Now, imagine waking up to just witness your work being done by a machine instead of you, a world where artificial intelligence make decisions in seconds. Automation run non-stop and big data drive entire economy. This is no longer science fiction. This is the reality of the 21st century. But in this high-tech world, a crucial question emerged. If machine can do more, what makes humans still valuable? Well, my name is Loy Munirot, a sophomore majoring in English literature. Here and now, I would like to answer this question for all of you. So the answer is not faster machines, also not smarter algorithm, but a human capital built through soft skill. But what exactly is a soft skill? Well, according to UNESCO Univoque, soft skills are intangible personal quality, traits, habits, and attitudes that can be applied across many professions. According to Organizations for Economic Cooperation Development, commonly referred to OECD,
And International Labour Organizations, which also known as ILO data, state that around 28% of jobs in OECD countries are at high risk of automations. And that is one of the reasons why soft skills are becoming increasingly valuable, because it is the type of skill that robot cannot automate. And today, I want to focus on two essential areas of soft skill, which is interpersonal skill, how we connect with others, and intrapersonal skill, how we understand and develop ourselves. Now let us begin with the first main point, shall we? So first, interpersonal skill. In here, there are also three elements, which is communications, teamwork, and leadership. So, at the heart of interpersonal skill lies communications, the ability to clearly and effectively convey ideas. In fact, communication is not simply about speaking well. It is the foundations that allow teams to understand goals, share feedback, exchange knowledge efficiently. Research showed that 92% of hiring managers believe soft skills are important, and communications consistently rank at the top. Now, when communication becomes strong, teamwork becomes possible. So teamwork is the ability to work cooperatively toward a shared goal. It strengthens collaborations, builds trust, and creates mutual support among team members. According to the Hay Salary Guide, based on nearly 3,500 employers surveyed, 81% says teamwork is the most important soft skill they look for in permanent staff. So when teamwork becomes consistent and effective, it naturally gives rise to another essential ability, leadership. So leadership in today is not simply about authority. It is the ability to guide, inspire, evaluate, and support others. In the age of our modern era, leadership is not controlling machines, but it is about empowering people. However, our ability to connect with others depends on something even deeper. How well we understand ourselves. And this leads us to intrapersonal skill, which consists of creativity, critical thinking, emotional intelligence, and flexibility. One vital interpersonal skill is creativity, the ability to approach problems in new and innovative ways. It allows us to see opportunity where others see obstacles. Yet, creativity does not appear by accident. It is strengthened by critical thinking, the disciplined process of analyzing information and making objective judgment. It is also our shield against making false assumptions. But even creativity and critical thinking require emotional balance. And that is why emotional intelligence is crucial, because it is the ability to understand and manage our own emotions while also recognizing and responding to the emotions of others as well. It allows us to remain calm under pressure, stay present, and make thoughtful decisions in complex situations. And finally, there is flexibility. Flexibility refers to individuals' ability to adapt to changes, resolve unexpected problems, and handle different tasks and responsibility. Our ability to adapt determines whether we break under pressure or grow stronger. Ladies and gentlemen, soft skill follows us everywhere, from classroom to the workplace, from professional life to personal life. According to Stanford University, Harvard University, and Carnegie Foundation suggest that 85% of job success come from soft skill, while only 15% come from technical knowledge. And that is indicating soft skill is not simply tool we use. It is the quality that shape who we become. Machine may be powerful, but above all, it is human characters that make the progress meaningful. Thank you so much. It is a good topic about soft skill. Yes. But soft skill
you can have many basic example to refer to soft skill. But the question is, how can you define the difference between one kind of soft skill like the communication skill and interpersonal skills? They are both. They are both is the kind of soft skill. Yes. So can you define the difference between communication skill and interpersonal skills? Well, thank you so much for your question. So in here, the main two topics, the main two keys of soft skill is interpersonal skill, how we connect with others, and intrapersonal skill is how we understand and develop ourselves. So communication is a small part in interpersonal skill. So communication, we have to talk with others. We cannot like communicate with us alone. So it is the way that we connect with others. So it's a communication, and it is under interpersonal skill. Can you make clear about it can be a misconception about the meaning of the soft skill, right? Can you make clear about the meaning of soft skill? Okay, so in soft skill, in here, according to my research, based on UNESCO Univoque, they define soft skill as intangible personality, personal quality, traits, habits, attitude that can be applied across many professions. And the word intangible, it means that something exists, but it's not physically. So some people call soft skill transferable skill. We cannot see it, but it follows us everywhere. Thank you very much. Yeah, thank you. Okay, because your presentation is interest to all audience, I would like you to share your idea and how can we have to improve soft skill in term we study in university and also to apply in our society. Because today the problem in our society cannot communicate, cannot understand ourselves and not understand others. So that's why we cannot improve our develop our country, and also in workplace always arguing each other. On behalf of your other students, could you give some idea to share how can we improve soft skill in school and in workplace? Well, thank you so much for your question. So in school and educational system, there are also some soft skills that providing to the students. So at school, you can learn by the subject, and in life you can put it into practice. Yeah, thank you so much. May we now invite our next contestant, Venerable Chornwuti, to the stage. One, two, three. Can you imagine that what happened with the student society with no rules, honesty, respect, and responsibility? The answer is simple. Trust would collapse and chaos would take over. That's why a code of conduct is covered. First and foremost, I would like to pay my deep gratitude to the three regimes and express my high respect to the most venerable Dr. Wisovijia, the president of Prasehan Raja Buddhist University, Battambang Branch. Greeting, honorable judges, ladies and gentlemen. Very good afternoon. My name is Chon Vatis, a sophomore student majoring in English literature. Today, I'm truly honored to stand before you to speak about an interesting topic that goes by the term Code of Conduct. Before going to explain the topic, allow me to define key term first. Based on the complete dictionary, Code of Conduct is a set of rules that members of an organization or people in the countries must follow. Looking at our country today, we face moral challenges. A report from the Ministry of Interior showed that in the first half of 2024, there were 1,500 cases of gang activity. Additionally,
The attitudes of workers in public and private sectors is now turning upside down since the integration of technology. According to Cambodia Khmer Daily, the morality of some people in Cambodia has declined in 2024. Therefore, it is crucial to strengthen rules either in workplace or in society. Ladies and gentlemen, Code of Conduct is not just written rules. It is the guidelines that shape our behaviors, enhance professional performance, and strengthen socializing. Let's talk about number one. Code of Conduct shape our behaviors. Behaviors is the mirror in which we show our true identities. Bruce Lee said that knowledge will give you power, but characters earn you respect. It means that when you learn a lot, you gain skill and understanding deeply. People may listen to you because you are knowledgeable, right? However, when we respect others with honesty and kindness, they will truly respect you, not just for what you know, but for who you are. On the top of that, a code of conduct in Buddhism is integrity, taking down into three essential pillars that can really improve our behaviors. First, right actions. This is about doing good with your physical behaviors and avoiding harm to ourselves and the others. Second, right speech. This is the art of speaking truthfully, wisely, and kindly. Third, right thought. This is to think well, and it is the most vital way because every word and every action starts with a thought. As taught in volume 52 of Tripitaka, Sutta Pitaka, and Kotaka Nikayas, Buddha reminds us that you become what you think. When we train our thoughts, we improve our speech. When we improve our speech, we improve our actions. This is how a code of conduct shapes our characters. To point number 2, code of conduct builds our professional performance. In the workplace, rules are not restrictions, but they are the protections. As we know, every successful organization depends on accountability, integrity, and responsibility. Dr. Kuo Minh Lee, the founder of Minh Lee J. Kuo Education, emphasized that we must be highly responsible for what we have done, what we are doing, and what we will continue to do. Without responsibility, trust will vanish and projects will fail. But when we take responsibility, we increase credibility. When building credibility, we advance leadership. This is how we move from being only employees to become true leaders. Last but not least, it's better socializing. Good infrastructure, it doesn't mean that the country is well developed, but the morality is the key. And every country needs only the good people. As Krom Ngoi, a famous Cambodian poet mentioned that, learn to live properly, don't burn beyond what is right. It means that we just focus what is true and avoid unwholesome actions. On the other hand, to live in society peacefully, there is a fundamental path in Buddhism providing us with 5 precepts, such as not killing, not stealing, not sexual misconduct, not telling lies, and not drinking intoxicants. These teachings are practiced nowadays, and they become the world's basic right for humanity. As mentioned in the human right, like right to life, right to property, and right to bodily integrity, right to information, and right to health. These principles protect not only ourselves, but also our society. When we control our actions, our speech, and our desires, we create peace. That is the essence of code of conduct. In my conclusion, code of conduct is more than just a rule. It is the foundation to shape our behaviors, strengthen our professional life, and promote harmony in society. Ladies and gentlemen, let us live by this principle and inspire others to do the same. So our nation will flourish with honesty, kindness, and responsibility. Thank you so much. Thank you very much for your speech. You have mentioned about code of conduct, and you bring all the aspects from personal to career and society.
So my question is, how can we ensure that the organizations could maintain a good code of conduct in our society? Shall it be strengthen the rules or regulation, or coming from the other aspects? You get my point? Sorry, can you repeat again? Okay, so my question is, how can organizations, in general, organizations here coming from families, government, workplace, individual, and all things, how could we, as the organizations in a society, maintain a good of conduct of people, and so you got my question, right? Yes, Yes. I got it. Great. So thank you, Judge, for your asking. I think that is the insightful topic and insightful question. So based on my researching, to maintain the code of conduct, we need to improve the rule first. Like in the earlier, I mentioned the code of conduct in Buddhism. That is the integrity, and it's divided 3 steps, like right thought, right actions, and right speech. So when we practice it perfectly, I hope every people will perform well in the society. And one more thing I want to add more: how to improve the code of conduct well. We should start from our family, our school, and our society. Yes, that is the best way. So, Can I have another question? Very quick. So you mentioned about rules. So should it be rules written, or any other aspect to maintain that good of code of conduct? Like, do you think rule will be the most important things to force people to have good of conduct, or they should have any other things? okay, yes, as I mentioned earlier, a code of conduct is the guideline to shape the people to follow. Like we have a lot of code of conduct, and we should follow the code of conduct. And one more thing, if we have the good heart already, we also follow the code of conduct because that is the guideline. Yes. Now, let's welcome our next contestant, Hun Kumpet, with a big round of applause. Anyone can give order, anyone can hold a position of power, but not everyone can inspire hope, build trust, and awaken purpose in another. In fact, the real leader begins with when we choose the empathy over ego, service over the truth, and meaning over material success. The deeper and providing to guide others is known as spiritual leadership. First of all, I would like to pay my deep gratitude to the Triple Chim and pay my high respect to the most venerable Dr. Visovichia, the president of Paseno Rajang Buddhist University, Badabong, France, and greeting to other principals, judges, ladies and gentlemen all here. Now, allow me to introduce myself. My name is Hun Kumpet, the sophomore student of SBUBB, and today I am truly delighted that I have graced the opportunity standing in front all of you to presenting about the interesting topic titled Spiritual Leadership. Do you know that not every leader is a spiritual leader? Having a title does not automatically mean having a compassion. Being in charge does not always mean caring for others. Moreover, spiritual leadership is not about something that everyone has. It is something that we should practice. Additionally, spiritual leadership is not about the title or power. Instead, it is about the leading people with integrity, kindness, and purpose. A spiritual leader do not force others, they inspire them. They do not control, they guide. They focus not only on success, but on helping people become better human beings. Likewise, spiritual leadership is not only about the religions, it is about the character like the honesty, compassion, patience, and responsibility. Now, let me share 3 main qualities of the spiritual leadership. The first one is the vision. Vision gives people direction, just like the compass show us where to go. Vision show the team why they matter and where they are heading.
Therefore, a spiritual leader sees a threefold meaning, not just money. Second point is talk about the altruistic love. Altruistic love means caring deeply without expecting anything in return. It's also respect, patience, forgiveness, and understanding. As a result, when the people feel love, they feel safe. When people feel safe, they grow up. Third point is talk about the faith and hope. Faith and hope as the energy of leadership. They keep us moving forward even when the life feels hard. Most importantly, a spiritual leader believes in people even they do themselves. That belief gives the strength, confidence, and courage. Next, I want to explain you why spiritual leadership is important. Spiritual leadership is important because it can create trust, it can be unity and bring peace. And bring peace. As a result, when the leader acts with fairness and compassion, the people feel love. The compassion, the people feel values. As a result, the team becomes stronger and community becomes kinder. For example, let you imagine that in the classroom, the teacher give only order. What happens to the student? Yes, students may obey, but they won't feel inspired. And on the other hand, if in the classroom, teacher give orders, teacher cares, encourage, listen, and believe in every student, the classroom may become the place where full of confidence and courage. Similarly, in the workplace and the communities, spiritual leadership reduces the conflict and increases the cooperation. People feel safe to share ideas, admit mistakes, and support one another. They lead teams stronger, healthier relationships, and better decisions. Next, I want to tell about how does spiritual leadership work. Spiritual leadership, it works from the inside out. It leads by example, like they listen with care, they speak with respect, and they support instead of judge. Guide at least, their action inspire others to rise. From the Gautama Buddha perspective, he showed that the real leader begins with mastering mind and heart. The Buddha taught that when we control anger, practice mindfulness, and grow compassion, we become a better leader. Moreover, he also emphasized loving kindness, wisdom, patience, and responsibilities. He also taught in his teaching, leadership is not about dominance, it's about the guiding others toward peace and harmony. He also taught that serving others is a noble path, because the peaceful mind can create a peaceful society. We can clearly see the spiritual leadership in Mahatma Gandhi. Mahatma Gandhi led India not with weapons, but with truth, non-violence, and humility. He showed the world that the real strength comes from the inner peace and moral courage. However, even when he faced injustice, he chose the forgiveness over hatred and peace over revenge. He reminds us that a good leader is not about the controlling others, it is about the awakening heart. Now, I took one quote from the Mahatma Gandhi. He said that the sign of good leader is not how many followers you have, but how many leaders you create. This quote means that a good leader is about how many. It is not about the being popular or having many people obey you. Instead, it is about helping others grow, learn, and support others to become better leader. The good leader believes like teach, guide, and support one another. They share knowledge, encourage new ideas, and give people a chance to lead. Therefore, when the leader creates more leaders, the impact will continue even they are not there. This is the real success. Next, I want to talk another quote from the Ronald Reagan, that he is the 40th president of the United States. The great leader is not necessarily the one who do the greatest thing, but he is the one that gets people to do the greatest thing. The quote means that the real leader not mean that the one who do everything alone, or it is not showing how talent or strong you are. Instead, who is the people who encourage others, believe, and then help people discover their own potential. Anyone can get success, but a great leader can help people success together. A great leader, they don't say, look what I did, but they say, look what we did. In the simple words, the best leader not try to become a hero, but try to help another people to become hero. Now, let's move into the conclusion. For the conclusion, spiritual leaders, they lead with the values, purpose, and heart. They can change people, they strengthen their communities, and it can strengthen community, and it can improve the communication. If each of us choose the compassion over ego, compassion over anger, service over ego, and hope over fear, we can create the world that more peaceful, more respectful, and more human. Thank you.
Sorry. Okay, thank you very much for your presentations, okay, about leadership. You give many perspective, okay, regarding to leaderships, okay. The Buddha perspective, Mahatma perspectives, okay. Can you give me some important perspective regarding to the Buddhist leadership? Yes. Thank you for your question. The important thing that I took from the Buddha's perspective, it shows that the real leadership is not mean that you control other, but you can awaken hearts in his people, like they give the compassion over anger and service over ego, and you can control the anger, practice mindfulness, and go the compassion. We can get the better leader. It means that the good leader is not mean you controlling other. Like the teacher also said, the Buddhas don't give others to believe in them, but try to understand and get the one that he said. That what is the impact of the thing that he said? This is the real perspective that he saw there. This is the real perspectives of the Buddha teaching. This is the real perspective of the Buddha teaching that related to leadership. As I know some things, okay, regarding to the four supplying states or the 10 perfections, okay, regarding to the king. Maybe you might research on this, okay? You know the four supplying state? The four supplying state. Remember at first year? I forgot it. Now, okay, the last questions, okay? Yes. What is the primary indicator that a spiritual leader has shifted from serving their community to serving their own personal? In this question, we show that the spiritual leader is not about controlling others, but they can share the people like the vision. What does the goal? What does they want to do? Like we set the goal for the future, and we set the employer in front of them to think what's the goal, and we choose. And that, like the three main points that I mentioned, that the vision, and then altruistic love. They care about the employers. They care about the whole team. They care about them. They don't like just the only put the work to do and they don't care. They care with them and they can share what they want to do. And when they don't understand or something, we can share it and encourage it. And the next, like the last point, is talk about the faith and hope. We give encourage the every people, motivate it, and share the compassion with it. May we now invite our second to last contestant, Venerable Hunming Chu, to the stage with a warm round of applause. What separates between successful people from ordinary people? Is it talent, intelligence, luck, or is it something much simpler, willingness? Before I begin, I would like to pay my deep gratitude to Triple James and express my high respect to Priyasapanya Dr. Wisawiji, the President of Presai Hanu Raja Buddhist University Bandung branch. Greeting to venerables, judges, ladies and gentlemen. Good afternoon. Allow me to introduce myself. My name is Hunming Chu, a sophomore student majoring in English literature. Today, I have a great honor to stand in front of all of you and presenting a wonderful topic, which is willingness. Willingness to learn, willingness to change, willingness to resolve. Every failed experiment is closer to success. And I'm sure you probably heard that before. But I want to talk to you why it's so important. After having done some research, I come up with 3 main points: the powers of willingness, the values of willingness, the roles of willingness. Venerables, judges, ladies and gentlemen. First,
the powers of willingness. Willingness has the power to grant our wish. Willingness does not create only a courage, but it is the door to success. Aristotle once said, willingness isn't just a feeling, it is deliberate desire and forces us to achieve the goal that we aim to. Moreover, willingness is a super energy that boosts our mind like soldiers on the battlefield. They sacrifice themselves, even though they know that one step today can change tomorrow. One step forward never come back. This emphasizes that willingness is the real power. Considering Lord Buddha, when he was Bodhisattva, astronaut prince, he swam across the ocean with hope. This shows that no matter what situation you are in, willingness will bring you to your goals. No guarantee, no certainty, just willingness. That's how great journey starts. Second, the values of willingness. The Chinese philosopher Confucius famously said, willingness is the heart ready to learn, to practice virtue, and to grow for the good of others. It means we must be open-minded. We must take some risk to become the one of samples. Before every great change, there is one quiet decision. I am willing. This helps us step out from our comfort zone and face challenges with courage. Through willingness, we grow, learning new skills, gaining knowledge, and becoming stronger. Plato argued that nothing taught by force stays in the soul. True learning requires willingness. To step in the outside, learn to show your views, overcome your fearness, and try to find the reality of life. Third, the roles of willingness. Honorables, judges, ladies, and gentlemen, willingness seems like a leader. Why? Because it leads us to find the right direction. Nobody knows what is we actually do, except ourselves. According to Socrates, famously argued that no one does wrong willingly or evolve voluntarily. That means every person just willingly attempt what they want. Even Buddha taught that willingness must come first. It stands at the beginning of the four accomplishments. Why is that first? Because willingness is the spark that lights every journey. Before action, before achievement, before transformation, there must be the inner decision to begin. Without willingness, purpose remains only an idea. With willingness, purpose becomes a path. Now, let's get into the conclusion. Willingness is the spark that starts every journey. It is the bridge between dreams and action. The world does not belong to the most talented. It belongs to the most willing. And I believe willingness is the most important quality that shapes personal success, leadership, and even national transformation. Honorables, ladies and gentlemen, remember this. Where there is a will, there is a way. Thank you. Thank you for great presentation, Venerable. And you talk about willingness. The Buddha talk also about that. Willingness is, you say, willingness is a spark of the fire. But you said it very important. But the spark of fire can be spark in the right way, can spark in the wrong way. How can you know the willingness start with the right way? Please. Thank you, Judge, for an interesting question. For my opinion, I already thought that you will ask the question.
Yeah. And there is two ways about willingness. First is about in correct way and incorrect way. Incorrect way, it means we use it in the bad way, right? Because we atom that connected to the bad thing. For example, like in society, people want to use drugs. Some people want to use drugs. And this is the willingness that they have to want to use drugs. So drug is good or not? It is really good. No, it is really bad, right? Sorry. And this is how they have willingness to do in a bad way. Yes, that's all on my answer. Thank you for your listening. Yes. Yeah, we can continue the question. You said, I said that how can willingness and it's very important and it's the first power to do everything, right? Yes. How can we set our willingness to get our goal? When should we set our willingness to get our goal? Oh, yeah. Thank you, Judge. Yeah. For Because when we set when you early young, maybe it get wrong way or right way. Yes. Yeah. How or when we will set a willingness to get your goal, please? to in the right way, Judge. That is interesting question. For example, like in education, about the studying, is it the right way, right? So here is talk about in the right way for education. About the willingness, it seems like determining or commitment. So when we commitment to do or to focus on studying, that is the right way. And so how or when it happen? It happen when we are focused, when we are wanted or attentive to do that thing, but in the right way. Yes, thank you, Judge. Last but not least, let's welcome contestant number 11, Samsumandi, to take the stage. Good afternoon. We use the word wisdom all the time. We call grandparent wise, philosopher wise, and that friend who gives good advice wise. But if I ask you right now, what is wisdom? Could you answer it clearly? Most people can't, and that is the problem, because we admire wisdom, but we don't understand about it deeply. But before I dive into this fascinating topic, first of all, I would like to pay my highly respect to Venerable Viso Vichia, the president of Prasiyanu Raja Buddhist University. Greeting, Judge. Respect all Venerable for being here, and thank you everyone for being here. So today, I'd like to talk about wisdom, something that we often admire but rarely define clearly. Not just knowledge, but as the judgment that shape our decision, help us grow through difficulties, and guide how we treat others. First, wisdom is not knowledge, it's a judgment, because knowledge is knowing what is the right thing to do, and wisdom is choosing to do it in the right ways. Example, knowledge is information and wisdom is decision. You can read every book, memorize every fact, and get every degree, but that's not guarantees wisdom at all. Like Socrates says, the only true wisdom is in knowing you know nothing. Why? Because wisdom only begins with humility, and it begin again when you stop pretending you know everything. Wisdom is not about having facts. Wisdom is about making better choice. Second, wisdom grows through hard moments. So wisdom is not built from success, it's built from recoveries. Especially, it's involved from disappointment, mistakes, and failures. Like Buddha taught that suffering is a part of life. Pain is normal, struggle is normal, but learning from it, that is wisdom. Anyone can act smart when life is easy, but wisdom, true wisdom show up when life is hard,
and you face challenges and still choose to learn, to rise stronger, and not let difficult defeat you. Lastly, wisdom is for sharings. Here's the real test. If you use your cleverness to benefit yourself, that is not wisdom, that is cleverness. But if you use your understanding to guide and protect others, that is wisdom. The wisest people, they don't show off. They listen, guide, and help. Like Socrates once said, the essence of wisdom is to consider the good part of others as part of one's own good. That means wisdom is not meant to sit alone. It's travel from one person to others. It's using or continue by using our thought to improve other people's thought. And when you like someone's path, you walk with them forever. And to sum up, wisdom is a habit of reflection. It's built through hard moments when life is hard, and you can continue to use your wisdom by helping others thought, and it's developing through reflection, not experience. And you can start building it today. That's all for my illustration. Thank you everyone for paying attention. Thank you. So you talk about wisdom. It's still confused for me, like smart and wisdom. Can you define or make clear about smart and wisdom? Thank you, Judge, for the question. For wisdom and smart, it's still similar. But if we use both of that elements to compare for solving problems, it's not similar anymore, because smart is meant to choose or solve the problems. It means like it's like to solve it. But if we say wisdom is used for solve any problems, it has a lot of function. It's like solve the problems and solve of other problems and making the best decision and better than smart. How will you see the wisdom? Whether you see the wisdom in the other or you will see the wisdom in yourself? Thank you, Judge, for the question. How can I see wisdom in myself or in others? So to recognize or notice that wisdom is in other people or ourselves is to recognize their thought, their decision, how they talk, they speak, and if they give opportunities to other people, they love other people and have enjoy in sharing, talking with people. That's all for my answers. So, not yet. So we have some more time, okay? Including the time of your speaking and also the time for the question. So you will have, let's say, many questions. Yes, sir. Not only one or two. Yes, sir. Okay. So it's my turn. I would like to ask you some question. It is about developing wisdom. So how can a person develop wisdom? So thank you, Judge, for the question. How to develop wisdom? So as I already illustrate that we have 3 points from 3 philosophers that we need to social with other people, share love and share feelings and talk and try to community, and sometimes wisdom is recognized from when life is hard. When people they meet a real life situation that has to decide, they will gain wisdom. That's all for my answers, Judge. So something strange. So it is through your learning, your experience, and also you can learn from your mistake. Okay, it is about wisdom. Yes, Judge. Okay, one more question. Thank you.
As we come to the end of today's contest, I would like to extend my heartfelt congratulations to all our participants. Your courage, preparation, and dedication to improving your English communication skills is truly admirable. Standing on the stage and speaking in another language takes confidence, and each of you should be proud of your achievement. Thank you for your work, your passion, and your inspiring speeches. I would also like to thank our esteemed judges for their undivided attention and thoughtful questions. Venerables, ladies and gentlemen, this is the end of the English public speaking contest. The results of today's contest will be announced at the end of the Khmer public speaking contest. After a short break, we will transition into the Khmer public speaking contest. Thank you. យើងសម្រាប់10នាទីហើយយើងចូលវិញខ្មែរណាសម្រាប់ចូលទប់ទឹកញ៉ាំអាហារសម្រន់ក្នុងក្រៅណាហើយអូដាក់ឲ្យរៀករត់ដោយ អ
នាងខ្ញុំសូមអនុញ្ញាតបន្តនៃកម្មវិធីរបស់យើងបន្ទាប់ពីបានបញ្ចប់ការនិយាយជាសាធារណៈជាភាសាអង់គ្លេសរួចមកជាបន្តទៅនេះយើងក៏ឈានចូលដល់វគ្គនិយាយជាសាធារណៈជាភាសាខ្មែរវិញម្ដងអាស្រ័យហេតុដូចនេះហើយនាងខ្ញុំសូមធ្វើការគោរពអញ្ជើញបេក្ខជនទី1និស្សិតឆែមណារីដែលត្រូវឡើងមកបកស្រាយលើប្រធានបទសារៈសំខាន់នៃការងារស្ម័គ្រចិត្តសូមអបអរសាទរបេក្ខជនមានរយៈពេល7នាទីក្នុងការបកស្រាយនិងមានរយៈពេល3នាទីក្នុងការឆ្លើយសំណួរពីគណៈកម្មការ Hello. ស្ម័គ្រចិត្តដើម្បីលើកស្ទួយសហគមន៍បណ្ដោះជំនាញដើម្បីលើកស្ទួយនៃភាពរីកចម្រើននាពេលអនាគតជាបឋមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពជ្រាបសួរគណៈកម្មការអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះឆែមណារីជានិស្សិតឆ្នាំទី3ជំនាញនីតិសាស្ត្រនៅសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងគណៈពេលនេះផ្ទាល់នាងខ្ញុំមានសេចក្តីសមណោះរីករាយយ៉ាងខ្លាំងដែលឡើងមកនិយាយអំពីសារៈសំខាន់នៃការងារស្ម័គ្រចិត្ត ការដែលចូលចិត្តការងារស្ម័គ្រចិត្តគឺជាទម្លាប់ដ៏ល្អមួយសម្រាប់និស្សិតដែលកំពុងតែបន្តការសិក្សានៅសាកលវិទ្យាល័យដែលពួកគាត់មិនទាន់បានទទួលបទពិសោធន៍ដើម្បីប្រឡូកជាមួយនឹងសង្គមខាងក្រៅការងារស្ម័គ្រចិត្តគឺប្រៀបដូចជាថ្នាក់រៀនក្រៅសាលាដែលបង្រៀននិស្សិតអំពីបំណិនជីវិតជាច្រើនទាក់ទងទៅនឹងឯករាជ្យភាពហ្មត់ចត់ក្នុងការងារភាពជឿជាក់លើខ្លួនឯងនិងចេះសម្របខ្លួនជាមួយនឹងបរិយាកាសខាងក្រៅ ដើម្បីលើកទឹកចិត្តឲ្យនិស្សិតចូលរួមក្នុងសកម្មភាពការងារស្ម័គ្រចិត្តយើងគួរណាស់តែដឹងថាតើអ្វីទៅជាការងារស្ម័គ្រចិត្តការងារស្ម័គ្រចិត្តគឺជាកិច្ចការងារទាំងឡាយណាដែលយើងស្ម័គ្រចិត្តធ្វើដោយខ្លួនឯងគ្មានការបង្ខិតបង្ខំឬគំរាមកំហែងពីមជ្ឈដ្ឋានជុំវិញខ្លួនការងារស្ម័គ្រចិត្តគឺជាវិធីដ៏ល្អបំផុតដែលនាំមកនូវការផ្លាស់ប្ដូរសហគមន៍របស់យើងជាពិសេសនោះគឺផ្លាស់ប្ដូរការគិតរបស់យើងទៅរកភាពវិជ្ជមាននិងទូលំទូលាយជាងមុននេះបើយើងទៅតាម website smay.com ម្យ៉ាងវិញទៀតយើងគួរណាស់តែដឹងថាតើការងារស្ម័គ្រចិត្តនេះមានសារៈសំខាន់យ៉ាងណាហេតុអ្វីបាននិស្សិតចូលចិត្តធ្វើការងារស្ម័គ្រចិត្តច្រើនការងារស្ម័គ្រចិត្តគឺមានសារៈសំខាន់ណាស់មានដូចជាការអភិវឌ្ឍសមត្ថភាពនិងបទពិសោធន៍ជាប្រភេទការងារដែលមិនមែនធ្វើទៅទេនោះទេប៉ុន្តែប្រៀបដូចជាសាលារៀននៃជីវិតដ៏មានប្រសិទ្ធភាពបំផុតដែលអភិវឌ្ឍសមត្ថភាពចេះអនុវត្តការងារជាក់ស្ដែងចេះដោះស្រាយបញ្ហានិងចេះសម្របខ្លួនជាមួយនឹងបរិយាកាសខាងខ្លួននិងមានឯករាជ្យភាពលើខ្លួនឯង ម្យ៉ាងវិញទៀតការងារស្ម័គ្រចិត្តក៏បានបង្កើតឱកាសការងារនិងបណ្ដាញទំនាក់ទំនងជាការបង្កើតនៅប្រភេទការងារដែលយើងដាក់ទុននៅកម្លាំងកាយបញ្ញាស្មារតីប៉ុន្តែយើងទទួលមកវិញផលដែលជាឱកាសពេលណាដែលយើងធ្វើសកម្មភាពការងារស្ម័គ្រចិត្តច្រើនពេលនោះឯងយើងកំពុងតែបង្កើតទំនាក់ទំនងជាមួយនឹងមនុស្សជុំវិញខ្លួនជាពិសេសគឺមនុស្សដែលស្ថិតនៅក្នុងវិស័យដូចគ្នាដែលជាប្រភពព័ត៌មាននៃការងារការធ្វើការងារស្ម័គ្រចិត្តគឺជាស្ពានចម្លងឆ្លងទៅរកពិភពការងារក្នុងក្តីសម័យរបស់និស្សិតម្នាក់មួយវិញទៀតការងារស្ម័គ្រចិត្ត ក៏បានបង្កើតនៅកេរ្តិ៍ឈ្មោះនិងភាពជឿជាក់ឲ្យខ្លួនឯងកេរ្តិ៍ឈ្មោះនិងភាពជឿជាក់ពិតជាមានតម្លៃដូចជាទ្រព្យយ៉ាងធំមហាសាលដែលលុយមិនអាចទិញបានព្រោះជាខណៈពេលដែលយើងកំពុងតែកសាងកេរ្តិ៍ឈ្មោះមុនកសាងចំណូលពេលណាដែលកេរ្តិ៍ឈ្មោះរបស់យើងរីកសុះសាយជារឿយៗថាជាមនុស្សដែលខិតខំប្រឹងប្រែងធ្វើការងារនិងមានទឹកចិត្តជួយសង្គមពេលនោះចំណូលរបស់យើងនឹងរត់តាមមកយើងវិញទឹកត្រឹកដូចគ្នា ហើយការងារស្ម័គ្រចិត្តប្រៀបដូចជាស្រមោលពេលណាដែលយើងខំកសាងអំពើល្អបានច្រើនពេលនោះស្រមោលនឹងតាមជួយការពារយើងពីក្រោយវិញដូចគ្នាជាចំណុចចុងក្រោយគឺជាប្រភេទការងារដែលជួយដល់សង្គម ការងារដែលជួយដល់សង្គមគឺជាប្រភេទការងារដែលយើងចំណាយនៅពេលវេលាកម្លាំងកាយប៉ុន្តែយើងបង្កើតនៅក្តីសង្ឃឹមស្នាមញញឹមបន្តក្តីបន្តដង្ហើមរបស់សង្គមមួយដែលអាចរីកចម្រើនគឺជាសង្គមដែលមានយុវជនចូលរួមក្នុងសកម្មភាពសង្គមដើម្បីអភិវឌ្ឍសង្គមនោះដើរទៅមុខបានការងារស្ម័គ្រចិត្តមិនមែនជាការងារដែលធ្វើទៅអត់ប្រយោជន៍ឲ្យគេបោកប្រាស់ទេនោះទេប៉ុន្តែជាខណៈពេលដែលយើងកំពុងតែសាបព្រោះក្រពុយអំពើល្អទោះបីជាថ្ងៃនេះ
យើងមិនតាន់ទទួលបាននៅផលល្អធំដុំប៉ុនកភូនក្តីក៏ប៉ុន្តែនាងខ្ញុំជឿជាក់ថាការខំប្រឹងប្រែងមិនក្បត់ឧត្តមគតិរបស់យើងគ្រប់គ្នាទេមិនត្រឹមតែប៉ុណ្ណោះការងារស្ម័គ្រចិត្តក៏បានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដូចជាទី1នោះគឺធ្វើឲ្យយើងទទួលបានឱកាសរៀនអ្វីដែលថ្មីដែលយើងមិនធ្លាប់បានរៀនព្រមទាំងទទួលបាននូវជំនាញទន់ទី2នោះគឺយើងរៀនវិធីដឹកនាំក្រុមនិងការធ្វើការងារក្រុមជាដើមទី3យើងបង្កើតទំនាក់ទំនងជាមួយមនុស្សមកពីមជ្ឈដ្ឋានផ្សេងគ្នាក៏យើងអាចបង្កើតទំនាក់ទំនងយ៉ាងស្អិតល្មួតបានដែររីឯទី4នោះគឺធ្វើឲ្យផ្លូវចិត្តយើងមានអារម្មណ៍ថាជ្រះថ្លាផ្លូវចិត្តល្អដល់ពេលទី4ទី5គឺយើងបង្កើតឱកាសការងារនិងអាហារូបត្ថម្ភការងារស្ម័គ្រចិត្តក៏បានបង្កើតនៅអាហារូបត្ថម្ភឲ្យនិស្សិតដែលបានទៅរៀននៅក្រៅប្រទេសរយៈពេលវែងឬរយៈពេលខ្លីអាស្រ័យទៅលើគោលការណ៍នៃស្ថាប័ននោះចំណុចចុងក្រោយនោះគឺអភិវឌ្ឍបុគ្គលិកលក្ខណៈផ្ទាល់ខ្លួននិងស្វែងយល់អំពីសង្គមបានច្រើនសរុបជារួមមកការងារស្ម័គ្រចិត្តពិតជាមានតម្លៃយ៉ាងធំមហាសាលការងារស្ម័គ្រចិត្តគឺយើងស្ម័គ្រចិត្តដើម្បីទទួលបាននៅបទពិសោធន៍ស្ម័គ្រចិត្តដើម្បីបម្រើនៅភាពរីកចម្រើនរបស់យើងនិងស្ម័គ្រចិត្តដើម្បីបង្កើតសក្តានុពលភាពឲ្យខ្លួនឯងជាចុងក្រោយនាងខ្ញុំសូមសំណូមពរទៅដល់និស្សិតគ្រប់រូបដែលកំពុងតែបន្តការសិក្សានៅសាកលវិទ្យាល័យនានាខិតខំប្រឹងប្រែងរកការងារស្ម័គ្រចិត្តណាដែលត្រូវនឹងជំនាញរបស់ខ្លួនដើម្បីអភិវឌ្ឍសមត្ថភាពពេលដែលយើងរៀនបញ្ចប់ការសិក្សាទៅពេលនោះយើងនឹងមានសមត្ថភាពធ្វើការងារដោយមានបទពិសោធន៍ស្រាប់បើពុំតាន់រកបានការងារណាទេនាងខ្ញុំណែនាំកន្លែងមួយកន្លែងមានឈ្មោះថាអង្គការពិព័រណ៍សន្តិភាពកម្ពុជាដែលមានទីតាំងនៅក្រុងបាត់ដំបងផ្លូវទៅបន្ទាន់ថ្មីនេះក៏នឹងដាក់រើសយុវជនស្ម័គ្រចិត្តថែមទៀតហើយសូមអរគុណនិងអរគុណឥឡូវនេះដល់វេនយើងនិយាយភាសាខ្មែរទាំងអស់គ្នាអូខេអត់មានប្រើភាសាអង់គ្លេសប៉ុន្តែអាចឆ្លៀតតិចអរគុណច្រើនចំពោះការធ្វើបទបង្ហាញរបស់និស្សិតអូខេលោកគ្រូអត់មានអីច្រើនដើម្បីសួរប៉ុន្តែគាត់នៅសួរតាក់ទងជាមួយនឹងការងារស្ម័គ្រចិត្តបន្តិចតើយើងអាចចាប់ផ្ដើមការងារស្ម័គ្រចិត្តនឹងពីកន្លែងណាពីទីណាចាអរគុណលោកគ្រូសម្រាប់សំណួរសម្រាប់នាងខ្ញុំផ្ទាល់ពេលដែលខ្ញុំចាប់ផ្ដើមការងារស្ម័គ្រចិត្តគឺខ្ញុំរៀននៅពុទ្ធិកៈហើយអង្គការពិព័រណ៍សន្តិភាពកម្ពុជាគឺជាដៃគូរបស់សាលាពុទ្ធិកៈយើងផងដែរពេលនោះគឺជាឱកាសមួយដែលខ្ញុំដាក់ពាក្យចូលធ្វើបុគ្គលិកស្ម័គ្រចិត្តនៅកាឡូរីជាមុនដំបូងបំផុតយើងចាប់ផ្ដើមពីទីណាទៅសម្រាប់ការចាប់ផ្ដើមមកយើងជាសិស្សវិទ្យាល័យក៏យើងអាចចាប់ផ្ដើមបានដែរគាត់ថាយើងអត់សូវមានពេលវេលាគ្រប់គ្រាន់ផ្ដោតទៅលើការសិក្សាផងហើយនៅមួយយើងធ្វើការងារស្ម័គ្រចិត្តទៀតប៉ុន្តែបើយើងនៅសាកលវិទ្យាល័យយើងរៀនតាមវាព្រឹកតែអញ្ចឹងមួយពេលវេលាដែលសល់ទៀតយើងអាចធ្វើការងារស្ម័គ្រចិត្តបាននៅទីណាសម្រាប់ខ្ញុំផ្ទាល់គឺអង្គការពិព័រណ៍សន្តិភាពកម្ពុជាដូចមានមុនអង្គការហ្នឹងណាតែយើងចាប់ផ្ដើមពីណាទៅបើយើងធ្វើជាសិស្សឬជានិស្សិតចឹងចាអរគុណលោកគ្រូគឺនៅសាលាផ្ទាល់ឬក៏នៅតាមសហគមន៍យើងជាក់ស្ដែងដូចគ្នាអត់ទេយកសាលារៀនមុនគេគឺយើងចាប់ផ្ដើមពីសាលារៀនអញ្ចឹងណាចាអូខេហើយសួរសំណួរមួយទៀតតាក់ទងសំណួរទី2តើការងារស្ម័គ្រចិត្តនឹងអាចជួយសង្គមយើងបានដោយវិធីណាឬក៏យ៉ាងដូចម្ដេចចាអរគុណលោកគ្រូសម្រាប់សំណួរការងារស្ម័គ្រចិត្តគឺជាការមួយដែលជួយដល់សង្គមច្រើនដូចខ្ញុំបានបង្ហាញអញ្ចឹងពេលដែលយើងទៅបីយើងមិនបានជួយអ្វីច្រើនធំដុំក្តីប៉ុន្តែអ្វីដែលយើងអាចធ្វើបានយើងគួរតែធ្វើដូចជាការផ្សព្វផ្សាយអំពីការប្រើប្រាស់គ្រឿងញៀនការចោលសម្អាតបរិស្ថានជាដើមយ៉ាងខ្លីគឺថាជួយដោះស្រាយបញ្ហាសង្គមចាលោកគ្រូចាបាទអរគុណច្រើនលោកគ្រូមានសំណួរទេខ្ញុំចាប់អារម្មណ៍ទៅលើចំណុចមួយដែលបងអូនបាននិយាយថាការងារស្ម័គ្រចិត្តដូចជាសមោលដើម្បីតាមជួយយើងប៉ុន្តែបើសិនជាបើបងអូនចូលក្នុងមលុបសមោលនៅឯណាទៅបាទសូមចេញសូមសួរម្ដងទៀតលោកគ្រូការងារស្ម័គ្រចិត្តបងអូនថាជាស្រមោលដែលចាំជួយយើងនេះជាសម្ដីបងប្អូនប៉ុន្តែវាជាន័យធៀបប៉ុន្តែន័យនេះចង់សួរបញ្ច្រាស់វិញពេលដែលបងអូនដើរចូលមលុបតើសមោលនៅទីណាទៅបាទសមោលនៅតាមក្រៅយើងជាន័យលោកគ្រូព្រោះថាខ្លួនយើងក៏មានសមោលដែរចាសមោលហ្នឹងគឺប្រៀបដូចជាឱកាសដែលផ្ដល់ការងារត្រឹកមករកយើងលោកគ្រូបាទអរគុណច្រើនចឹងតែជាសំណួរមួយក្រាបបញ្ញាស្មារតីណាប្រជជនការបងអូនហ្នឹងការ
ការងារស្ម័គ្រចិត្តដូចជាសមោលប៉ុន្តែបើយើងចូលមកលុបមានសមោលមកពីណាបាទអរគុណអញ្ចឹងអរគុណច្រើនចឹងដោយសារពេលវេលាសូមអរគុណបាទ ចាសូមអរគុណអរគុណចាសសូមអរគុណចំពោះបេក្ខជនទី1ជាបន្តទៅនេះនាងខ្ញុំសូមគ្រប់អញ្ជើញបេក្ខជនទី2និស្សិតវ៉នច័ន្ទរះដែលនឹងត្រូវឡើងមកបកស្រាយនៅប្រធានបទសារៈសំខាន់នៃការទំនាក់ទំនងល្អសូមអបអរសាទរ ជាកិច្ចចាប់ផ្ដើមនៃខ្ញុំពិការណាសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គព្រមទាំងអង្គវេទិកាទាំងមួយជាទីគោរពនាងខ្ញុំជួនច័ន្ទរេជានិស្សិតឆ្នាំទី3លើឯកទេសនីតិសាស្ត្រនៃសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានឡើងមកធ្វើការបកស្រាយទៅលើប្រធានបទស្តីអំពីសារៈសំខាន់នៃការទំនាក់ទំនងល្អអង្គវេទិកាទាំងមួយជាទីគោរពសារៈសំខាន់នៃការទំនាក់ទំនងល្អមិនមែនត្រឹមតែជាការដែលមានទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួននោះទេប៉ុន្តែគឺជាការដែលមានទំនាក់ទំនងល្អជាមួយខ្លួនឯងគ្រួសារនិងសង្គមផងដែរនាងខ្ញុំសូមលើកយកសារៈសំខាន់នៃការទំនាក់ទំនងល្អចំនួន3យកមកបង្ហាញដូចតទៅទី1សារៈសំខាន់នៃការទំនាក់ទំនងល្អជាមួយខ្លួនឯងកាលណាដែលយើងមានទំនាក់ទំនងល្អជាមួយខ្លួនឯងគឺជួយឲ្យយើងមានភាពជឿជាក់លើខ្លួនឯងដឹងពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់យើងហើយជួយបង្កើនភាពក្លាហាននិងភាពជឿជាក់លើខ្លួនឯងទោះបីពេលយើងធ្វើសកម្មភាពណាមួយវាបានជោគជ័យឬមិនជោគជ័យក៏ដោយប៉ុន្តែយើងនៅតែទទួលយកលទ្ធផលមួយនោះទោះបីយើងមិនមានភាពជោគជ័យប៉ុន្តែយើងមានភាពក្លាហានក្នុងការធ្វើវាហើយនៅពេលដែលយើងមានភាពពេលដែលយើងមានភាពក្លាហាននិងមានភាពក្លាហាននិងមានទំនុកចិត្តចំពោះខ្លួនឯងគឺជួយឲ្យយើងមានសុខភាពផ្លូវចិត្តល្អនៅពេលដែលយើងមានសុខភាពផ្លូវចិត្តល្អគឺជួយឲ្យយើងចេះស្រឡាញ់ខ្លួនឯងមិនស្ដីបន្ទោសឲ្យខ្លួនឯងរៀនធ្វើឲ្យខ្លួនឯងសប្បាយចិត្តហើយនៅពេលដែលយើងមានពេលដែលយើងមានផ្លូវចិត្តល្អប្រសើរហើយនោះយើងក៏មានសមត្ថភាពក្នុងការដោះស្រាយបញ្ហាលំបាកនានាជាច្រើនដែលយើងកំពុងតែជួបនេះគឺជាសារៈសំខាន់នៃការទំនាក់ទំនងល្អជាមួយខ្លួនឯងគឺជួយឲ្យយើងមានភាពក្លាហានមានភាពរឹងមាំនិងមានទំនុកចិត្តលើខ្លួនឯងក្នុងការដោះស្រាយបញ្ហានានាហើយយើងចូលដល់ទី2សារៈសំខាន់នៃការទំនាក់ទំនងល្អជាមួយគ្រួសារនៅពេលដែលយើងមានទំនាក់ទំនងល្អជាមួយគ្រួសារពិតណាស់គឺនឹងផ្ដល់នូវភាពកក់ក្ដៅនិងសុវត្ថិភាពផ្លូវចិត្តឲ្យយើងនៅពេលដែលគ្រួសារយើងមានការយល់ចិត្តគ្នាទៅវិញទៅមកគ្រួសារយើងចេះចែករំលែករឿងរ៉ាវឲ្យគ្នាទៅវិញទៅមកគឺបង្កើននៅចំណងស្និទ្ធស្នាលរវាងឪពុកម្ដាយនិងកូនរវាងប្តីនិងប្រពន្ធហើយពេលដែលគ្រួសារមួយមានទំនាក់ទំនងល្អជាមួយគ្នានោះនឹងបង្កើនបរិយាកាសរីករាយជួយឲ្យគ្រួសារមានសុភមង្គលនិងមានសេចក្តីសុខនៅក្នុងគ្រួសារហើយនៅពេលដែលគ្រួសារនោះមានការគោរពគ្នាមានការស្រឡាញ់គ្នានោះនឹងជួយឲ្យគ្រួសារនោះមានសុភមង្គលនិងសុខដុមរមនាហើយចូលដល់សារៈសំខាន់នៃការទំនាក់ទំនងល្អជាមួយសង្គមពិតណាស់យើងមិនអាចរស់នៅដោយម្នាក់ឯងបានទេយើងត្រូវតែមានទំនាក់ទំនងល្អជាមួយសង្គមដើម្បីឲ្យយើងបង្កើននៅកសាងនៅទំនាក់ទំនងជាមួយមនុស្សជុំវិញខ្លួនឲ្យយើងរៀនយល់អំពីមនុស្សនៅក្នុងសង្គមហើយយើងដឹងអំពីបរិបទខាងក្រៅឲ្យបានច្រើនដើម្បីឲ្យយើងមានភាពក្លាហានក្នុងការដោះស្រាយបញ្ហានានាដែលកើតមានឡើងនៅពេលដែលយើងស្គាល់សង្គមខាងក្រៅបានច្រើនយើងមានបទពិសោធន៍បានច្រើនគឺជួយឲ្យយើងអភិវឌ្ឍចំណេះដឹងនិងជំនាញរបស់យើងឲ្យយើងទទួលបានចំណេះដឹងពីមនុស្សដែលគាត់ធ្លាប់ទទួលបានភាពជោគជ័យ
ហើយនឹងជួយបង្កើនឱកាសថ្មីពេលដែលយើងទទួលបានចំណេះដឹងនិងបទពិសោធន៍ជាច្រើនគឺជួយឲ្យយើងមានសមត្ថភាពក្នុងការស្វែងរកការងារជាចុងក្រោយនេះខ្ញុំសូមសង្កត់ធ្ងន់ថាអ្នកទាំងអស់គ្នាត្រូវតែមានទំនាក់ទំនងជាមួយខ្លួនឯងគ្រួសារនិងសង្គមដើម្បីឲ្យយើងមានភាពសុខសុវត្ថិភាពនិងភាពរឹងមាំនៅក្នុងចិត្តយើងអរគុណអ្នកទាំងអស់គ្នាសូមអរគុណសារៈសំខាន់នៃទំនាក់ទំនងល្អអាហ្នឹងបើយើងនិយាយជាក្នុងន័យដូចមេរៀនដូចអីទៅវាយើងចាត់ថាវាស្រួលណាឥឡូវគូចង់សួរពីទំនាក់ទំនងល្អក្នុងសង្គមនេះយើងមែនទែនយើងនាំឲ្យធ្វើម៉េចដើម្បីឲ្យគេហៅទៅយើងមានទំនាក់ទំនងល្អក្នុងសង្គមមែនទេចាអរគុណលោកគ្រូសម្រាប់សំណួរទំនាក់ទំនងល្អនៅក្នុងសង្គមគឺផ្ដើមចេញពីខ្លួនយើងផ្ទាល់តែម្ដងតើយើងចេះសម្រាប់ខ្លួនជាមួយមនុស្សក្នុងសង្គមដែរឬអត់ព្រោះអីដោយសារតែមនុស្សក្នុងសង្គមគឺមានច្រើនប្រភេទយើងត្រូវតែបង្ហាញអំពីទឹកចិត្តដ៏ស្មោះត្រង់របស់យើងទៅកាន់គេថាយើងរាប់អានគេដោយស្មោះត្រង់នៅពេលដែលគេជួបបញ្ហាយើងត្រូវតែជួយដោះស្រាយបញ្ហាគេអរគុណបច្ចុប្បន្នយើងរស់នៅក្នុងសតវត្សទី21អញ្ចឹងយើងថាល្បិចកិច្ចកលក្នុងសង្គមច្រើនណាអញ្ចឹងដល់ពេលយើងនិយាយពីការទំនាក់ទំនងក្នុងសង្គមតើអាចទទួលផលជាអវិជ្ជមានឬវិជ្ជមានយ៉ាងម៉េចវិញទៅចាអរគុណលោកគ្រូសម្រាប់សំណួរចំពោះនៃការមានទំនាក់ទំនងជាមួយមនុស្សក្នុងសង្គមគឺតែងតែទទួលបាននូវផលល្អនិងផលអាក្រក់ត្រឡប់មកវិញប៉ុន្តែសួរថាតើយើងបានធ្វើទំនាក់បានធ្វើទំនាក់ទំនងល្អជាមួយគេហើយឬនៅដល់ពេលដែលគេឃើញយើងមានទំនាក់ទំនងល្អជាមួយគេនឹងមានទំនាក់ទំនងល្អជាមួយយើងវិញបាទអរគុណអរគុណតំណែងតំណងហើយក្នុងការតំណែងតំណងយើងមានតំណែងតំណងយើងចែកទៅជាតំណែងតំណងមានខ្លួនឯងគ្រួសារប៉ុន្តែការតំណែងតំណងក្នុងរូបភាពមាន2ទី1តំណែងតំណងជាកល្យានមិត្តហើយទី2តំណែងតំណងជាមេត្តាមិត្តតើបងអូនគិតថាបើយើងធ្វើតំណែងតំណងល្អហើយបើប៉ះត្រឹមតែជាមេត្តាមិត្តការតំណែងតំណងរបស់យើងវាអាចនឹងទទួលការផលប៉ះពាល់អវិជ្ជមានជាច្រើនតើដោះស្រាយយ៉ាងណាដើម្បីធ្វើឲ្យយើងមានតំណែងតំណងជាមួយនឹងអ្នកដទៃមិនធ្វើឲ្យតំណែងតំណងល្អជាមួយនឹងអ្នកដទៃតែមិនប៉ះពាល់ដល់ការរស់នៅរបស់យើងចាអរគុណលោកគ្រូសម្រាប់សំណួរបើសិនជាយើងដើម្បីយើងទំនាក់ទំនងជាមួយអ្នកដទៃតែពេលដែលគេផ្ដល់ផលវិជ្ជមានមកយើងហើយយើងអាចទទួលយកបាននោះគឺយើងត្រូវតែគឺយើងត្រូវតែកុំជឿជាក់ទៅលើគេខ្លាំងពេកយើងរាប់អានគេកុំផ្ដល់ក្តីសង្ឃឹមទៅគេខ្លាំងពេកចាសសូមអរគុណចំពោះបេក្ខជនទី2ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនទី3និស្សិតរ៉េនសុភ័ណ្ឌសូមអបអរសាទរដែលនឹងត្រូវឡើងមកបកស្រាយលើប្រធានបទប្រជាពលរដ្ឋល្អ
ជាកិច្ចចាប់ផ្ដើមខ្ញុំព្រះករណីនាងខ្ញុំសូមនមស្ការថ្វាយបង្គំព្រះយុសបញ្ញាបណ្ឌិតវិសុវិជាជាព្រះប្រធានសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងជាទីគោរពសូមគោរពសូមថ្វាយបង្គំព្រះដេចគុណគ្រូព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពនិងសូមគោរពគណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះរាសុផុនជានិស្សិតមកពីមហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំនិងព័ត៌មានវិទ្យាឯកទេសរដ្ឋបាលអប់រំពិតជាមានសេចក្តីសំណររីករាយយ៉ាងក្រៃលែងដែលបានឡើងមកធ្វើការបកស្រាយទៅលើប្រធានបទមួយដែលគេលើកឡើងថាប្រជាពលរដ្ឋល្អប្រជាពលរដ្ឋជាមនុស្សដែលរស់នៅក្នុងសង្គមមានទំនាក់ទំនងជាមួយគ្នាទៅវិញទៅមកជាបណ្ដំជាមនុស្សដែលចេះអធិស្ឋានឲ្យគ្នានិងយោគយល់គ្នានៅក្នុងសង្គមហេតុដូច្នេះហើយតើមានប្រធានបទមួយលើកឡើងថាប្រជាពលរដ្ឋល្អមុននឹងឈានទៅដល់ការបកស្រាយទៅលើប្រធានបទខាងលើអនុញ្ញាតឲ្យរូបនាងខ្ញុំបញ្យល់នៅពាក្យកលឹះជាមុនសិននេះបើយោងទៅតាមវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតពលរដ្ឋមានន័យថាជាពលរបស់រដ្ឋពលអាស្រ័យនៅក្នុងរដ្ឋប្រជាជនទាំងប្រុសទាំងស្រីមានប្រជាជនទាំងប្រុសទាំងស្រីຕົកជាកម្លាំងរបស់ប្រទេសដូច្នេះប្រធានបទខាងលើមានន័យថាប្រជាជនទាំងប្រុសទាំងស្រីត្រូវតែគោរពច្បាប់ត្រូវតែគោរពច្បាប់សង្គមត្រូវតែគោរពច្បាប់សង្គមនិងមានត្រូវតែគោរពច្បាប់សង្គមនិងរក្សានៅទំនៀមទម្លាប់ប្រពៃណីវប្បធម៌និងមានទំនាក់ទំនងជាមួយគ្នានៅក្នុងសហគមន៍ហេតុដូចនឹងមានទំនាក់ទំនងជាមួយគ្នានៅក្នុងសហគមន៍ដូចនេះប្រធានបទខាងលើមានន័យថាប្រជាជនទាំងប្រុសទាំងស្រីត្រូវតែគោរពច្បាប់នៅក្នុងសង្គមជាការប៉ុណ្ណាប្រទេសជាតិមួយមិនអាចខ្វះបាននៅកម្លាំងចលកររបស់យុវជនដែលមានតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិប្រៀបដូចជាកោសិកាដែលហៅថាប្រជាពលរដ្ឋល្អម្យ៉ាងវិញទៀតប្រជាពលរដ្ឋល្អជាមនុស្សដែលរស់នៅក្នុងសង្គមមានទំនាក់ទំនងជាមនុស្សដែលរស់នៅក្នុងសង្គមឬប្រទេសហើយមានទំនួលខុសត្រូវរាល់សកម្មភាពទាំងឡាយណាដែលខ្លួនឯងបានធ្វើពលរដ្ឋលេចចេញពីការស្គាល់នៅកាតព្វកិច្ចករណីយកិច្ចរបស់ខ្លួនឯងដែលត្រូវបំពេញដូចជាការសិក្សារៀនសូត្រការគោរពការយល់ដឹងពីសិលធម៌ការរក្សាទំនៀមទម្លាប់ប្រពៃណីឬក៏ការចេះអធិស្ឋានឲ្យគ្នាអង្គវេទិកាទាំងមូលនេះខ្ញុំសូមលើកយកនៅកត្តា3ដែលធ្វើឲ្យយុវជនខ្លាយទៅជាពលរដ្ឋល្អទី1គឺចំណេះដឹងយុវជនត្រូវតែសិក្សាស្វែងយល់ឲ្យច្បាស់ទៅលើចំណេះដឹងរបស់ខ្លួនឯងទី2គឺជំនាញវិជ្ជាជីវៈយុវជនត្រូវតែមានជំនាញវិជ្ជាជីវៈមួយច្បាស់លាស់ក្នុងការកសាងខ្លួនឯងនៅពេលអនាគតទី3គឺអរិយាប័ត្រនិងសិលធម៌ល្អយើងដឹងហើយថាអរិយាប័ត្រនិងសិលធម៌ពិតជាសំខាន់ប្រសិនបើយុវជនមានតែចំណេះដឹងប៉ុន្តែអរិយាប័ត្រធ្លាក់ដល់សូន្យនោះពួកគេមិនអាចខ្លាយទៅជាពលរដ្ឋល្អបានទេអង្គវេទិកាទាំងមូលនេះខ្ញុំសូមលើកយកនៅនិច្ចសិលឬសិល5នៅក្នុងព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងថាទី1បាណាតិបាតាវាចានៅការសម្រាប់ជីវិតមនុស្សនៅក្នុងជីវិតសត្វលោកតែងតែចង់រស់នៅជាមួយគ្នាប្រកបដោយភាពសុខសាន្តមិនចង់ជួបប្រទះនៅការលំបាកដូចជាការបៀតបៀនទៅលើនរណាម្នាក់ឬក៏ការគំរាមកំហែងរងអំពើផ្សេងដែលការសម្លុតទេទី2គឺអត្តនីទានាវាចានៅការអត្តនីទានាវាចានៅការសម្លាប់សត្វអញ្ចឹងវាចាអត្តនីទានាវាចានៅការលួចទ្រព្យអ្នកដទៃអញ្ចឹងយើងម្នាក់មិនត្រូវការយកទ្រព្យសម្បត្តិរបស់អ្នកដទៃដែលគេមិនបានឲ្យដោយប្រការណាមួយឡើយប្រសិនបើជាគេមិនបានឲ្យដោយជាកាយឬវាចាក៏យើងមិនត្រូវការទៅលួចរបស់អ្នកដទៃដែរព្រោះមនុស្សម្នាក់តែងតែស្រឡាញ់ទ្រព្យសម្បត្តិរបស់ខ្លួនឯងរៀងខ្លួនហើយទី3ហ្នឹងគឺការមេសុមិច្ឆាចារាវាចានៅការប្រព្រឹត្តខុសក្នុងកាមនៅជាធម្មតានៅក្នុងគ្រួសារយើងឃើញតែមានស្វាមីភរិយាបុត្រាបុត្រីអញ្ចឹងពួកគេតែងតែមានគំនិតប៉ងប្រាថ្នាចង់រួមរស់នៅជាមួយគ្នាប្រកបដោយសុភមង្គលហើយដូច្នេះយើងនៅក្នុងសុភមង្គលហើយទី3គឺមុតាវាតិមុតិតាវាមុសៈមុយើងឃើញថានៅក្នុងនិច្ចសិលឬសិល5បាណាតិបាតាអត្តនីទានាហើយនឹងកាមេសុមិច្ឆាចារាមុសាវាទាហើយនឹងសូរាមេរយៈបច្ចៈបមាតដ្ឋានាគឺជា
គឺជាហេតុនៃការធ្វើឲ្យមនុស្សនឹងខ្លាយទៅជាពលរដ្ឋល្អអញ្ចឹងបើសិនជាមនុស្សប្រកាន់ខ្ជាប់នៅកត្តាទាំងអស់នឹងហើយលែងប្រព្រឹត្តអំពើទាំងអស់នឹងហើយធ្វើឲ្យមនុស្សខ្លាយទៅជាពលរដ្ឋល្អហើយប្រកបដោយព្រហ្មវិហារធម៌ប្រកបដោយព្រហ្មវិហារធម៌ទាំង4មេត្តាករុណានិងមុទិតាលើពីនេះទៅទៀតប្រជាពលរដ្ឋត្រូវតែធ្វើខ្លួនឲ្យខ្លាយទៅជាកូនល្អនៅក្នុងគ្រួសារសិស្សល្អនៅក្នុងសាលារៀននិងពលរដ្ឋល្អនៅក្នុងសង្គមអញ្ចឹងប្រជាពលរដ្ឋមិនត្រូវឲ្យមានជាដាច់ខាតរាល់សកម្មភាពទាំងឡាយណាដែលលេចចេញនៅសញ្ញានៃការរើសអើងការប្រកាន់បពុឬក៏ការប្រកាន់វណ្ណៈជាដើមប្រសិនបើលេចចេញនៅទង្វើទាំងអស់នឹងហើយធ្វើឲ្យសង្គមជាតិពុំមានការរីកចម្រើនទៅបានឡើយសរុបសេចក្តីមកប្រជាពលរដ្ឋល្អជាមនុស្សដែលមានចំណេះដឹងមានទាំងជំនាញមានទាំងសិលធម៌ព្រមទាំងចូលរួមបោះឆ្នោតនៅក្នុងសហគមន៍និងមានទំនួលខុសត្រូវរាល់សកម្មភាពទាំងឡាយណាដែលខ្លួនឯងបានធ្វើសូមអរព្រគុណនិងសូមអរគុណមិនអីភ័យអីមិនភ័យស្អីមើលមកគណៈកម្មការហ្នឹងកុំទុកក្នុងកៅភ្នែកយើងពេកហ្នឹងឯងមិញនិយាយអំពីពលរដ្ឋល្អនិយាយពីកណ្ដាលមិញថាមាន3ចំណុចគឺមានចំណេះដឹងជំនាញវិជ្ជាជីវៈហើយអរិយាប័ត្រនិងសិលធម៌នៅក្នុងនោះក៏ត្រូវប្រកបទៅដោយសិល5និងព្រហ្មវិហារធម៌ទាំង4ចា៎តែត្រឡប់មកក្នុងតថភាពសង្គមជាក់ស្ដែងវិញចង់សួរប្អូនថាពលរដ្ឋរបស់យើងនេះតើអាចចាត់ទុកថាជាពលរដ្ឋល្អដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាជាប់ជួនទេដែលជាអ្នករក្សានៅសិក្ខាបទទាំង5ជាប់ជួនទេចាអរគុណលោកគ្រូសម្រាប់សំណួរនៃសិលឬសិល5ហ្នឹងគ្រាន់តែជាធម៌ព្រះនៃការធ្វើឲ្យមនុស្សហ្នឹងប្រាប់ទៅកាន់មនុស្សឲ្យមនុស្សប្រព្រឹត្តប៉ុន្តែបើសិនជាបុគ្គលម្នាក់គាត់មិនបានឧទាហរណ៍បុគ្គលគាត់អត់បានកាន់នៅប្រតិបត្តិនៃសិលហ្នឹងទេអញ្ចឹងគាត់អត់អាចគាត់នឹងមិនអាចខ្លាយទៅជាពលរដ្ឋល្អទេដោយសារតែគាត់បានរំលោភបំពាននៅការសម្លាប់ជីវិតមនុស្សឬក៏បៀតបៀនទៅលើអ្នកដទៃហើយប៉ុន្តែបើសិនជាបុគ្គលមួយទៀតគាត់បានស្ដាប់បានហើយគាត់បានប្រកាន់យកនៅសិលទាំងអស់ហ្នឹងហើយធ្វើឲ្យគាត់នឹងខ្លាយទៅជាពលរដ្ឋល្អដោយគាត់នឹងគិតថាអ្វីដោយគាត់នឹងគិតថានៅពេលដែលគាត់ធ្វើអំពើបែបហ្នឹងទៅធ្វើឲ្យគាត់នឹងមានបាបលោកគ្រូចង់សួរបន្តិចទៀតថាដឹងថាសិល5ល្អចុះហេតុអីបានជាមនុស្សនៅតែមិនកាន់នៅតែមិនរក្សាអូខេចាសូមម្ដងទៀតដឹងថាសិល5ហ្នឹងល្អចាអូខេចុះមូលហេតុអ្វីបានជាមនុស្សនឹងឯងនៅតែមិនព្រមរក្សានៅសិល5ចាអរគុណលោកគ្រូសម្រាប់សំណួរមនុស្សដែលមិនប្រកាន់យកនៅសិលល្អដែលគិតថាសិលហ្នឹងគឺល្អហើយនៅពេលដែលមនុស្សដែលគាត់មិនប្រកាន់ហ្នឹងអញ្ចឹងមានន័យថាគំនិតរបស់គាត់ហ្នឹងមិនបានចង់ធ្វើល្អទេប្រសិនបើគំនិតរបស់គាត់ចង់ធ្វើល្អនោះគាត់នឹងប្រកាន់យកនៅសិល5ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងឲ្យលោកគ្រូចាតើវាអាចមកពីដូចយើងនិយាយពីកណ្ដាលមិញនេះថាមកពីកត្តាចំណេះដឹងទេពីព្រោះថាពេលខ្លះអាចថាប្រជាពលរដ្ឋនឹងឯងគាត់មិនមានអីมันមាននៅចំណេះដឹងដែរយល់ឲ្យបានស៊ីជម្រៅក៏ជាអាចជាកត្តាមួយតើអ្នកអាចបង្ហាញនៅទស្សនៈខ្លះទៅដល់ពលរដ្ឋយើងថាធ្វើយ៉ាងម៉េចឲ្យពលរដ្ឋយើងឯងឲ្យคล้ายទៅជាពលរដ្ឋល្អម្នាក់ទេមានតិចនិចអីខ្លះមានយុទ្ធវិធីអីខ្លះដែលអាចបង្ហាញឬក៏ដឹកនាំដល់ពលរដ្ឋយើងឲ្យคล้ายទៅជាពលរដ្ឋមួយដែលល្អដូចជាប្រទេសដទៃផ្សេងទៀតយើងត្រូវតែទី1ចម្បងហ្នឹងគឺខ្លួនឯងនឹងឯងត្រូវតែស្រឡាញ់ខ្លួនឯងបើសិនជាយើងចង់ឲ្យខ្លួនឯងល្អមិនចង់ឲ្យខ្លួនឯងនឹងជួបប្រទះនៅអំពើអាក្រក់ទេគឺត្រូវតែចេញពីខ្លួនឯង understand នៅបើមិន understand ទេព្យាយាម understand នៃខ្លួនឯងទៅអរគុណច្រើនបងអរគុណច្រើនចាសសូមអរគុណចំពោះបេក្ខជនទី3ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនទី4និស្សិតឈួយដែលនឹងត្រូវឡើងមកបកស្រាយលើប្រធានបទការសេពគប់មិត្តសូមអបអរសាទរ
កុបពៀរែងរៀលតរកខុសកុបប្រាជ្ញស្រីប្រុសរែងមិនត្រូវកុបមិត្តអាប់លាក់រែងអាស្រូវខុសត្រូវកើតពីការសេពកុបជាកិច្ចចាប់ផ្ដើមនាងខ្ញុំបកណាសូមនមស្ការថ្វាយបង្គំព្រះយសបញ្ញាបណ្ឌិតវិសុវិជាព្រះប្រធានសាខាពុទ្ធកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងជាទីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំបដិជគុណគ្រូនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសូមគោរពគណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះឈឿជួយពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានឡើងមកធ្វើការបកស្រាយទៅលើប្រធានបទមួយដែលលើកឡើងថាការសេពគប់មិត្តជាការពិតណាស់នៅលើពិភពលោកយើងនេះមនុស្សម្នាក់គឺត្រូវការប្រស្រ័យតេតងគ្នាទៅវិញទៅមកក៏ប៉ុន្តែការប្រស្រ័យតេតងនេះផងដែរក្រៅពីមេដាបៃតាគូស្វាមីបុត្រធីតានិងញាតិសន្តានរបស់យើងគឺគ្មាននរណាជាទីគាប់ចិត្តជាងមិត្តរបស់យើងទេដូចនេះហើយទៅមានប្រធានបទមួយលើកឡើងថាការសេពគប់មិត្តតើការសេពគប់មិត្តមានអត្ថន័យនិងខ្លឹមសារយ៉ាងដូចម្តេចទៅអង្គវេទិកាទាំងមូលដើម្បីជាប្រទីបជួយបំភ្លឺដល់ការបកស្រាយនៅប្រធានបទខាងលើនេះនាងខ្ញុំសូមធ្វើការបញ្យល់នៅពាក្យកន្លឹះចំនួន2ជាមុនសិនពាក្យទី1បើយោងទៅតាមវចនានុក្រមខ្មែរដែលដឹកនាំដោយសម្ដេចព្រះសង្ឃរាជជួនណាតមានន័យសេពគប់មានន័យថាជាការរាប់អានជាការប្រស្រ័យតាក់ទងគ្នានិងការអាស្រ័យគ្នាពាក្យទី2មិត្តបើយោងទៅតាមវចនានុក្រមខ្មែរដែលដឹកនាំដោយសម្ដេចព្រះសង្ឃរាជជួនណាតមានន័យថាមនុស្សដែលរាប់អានគ្នាយ៉ាងជិតដិតមនុស្សដែលស្រឡាញ់គ្នាយ៉ាងជិតស្និទ្ធសម្លាញ់ដូចនេះប្រធានបទខាងលើបានក្តោបន័យជារួមថាការប្រស្រ័យតាក់ទងគ្នាយ៉ាងជិតដិតជាមួយមនុស្សដែលស្រឡាញ់គ្នាយ៉ាងជិតស្និទ្ធជាការពិតណាស់ការប្រស្រ័យទាក់ទងគ្នាវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការរស់នៅប្រចាំថ្ងៃម្យ៉ាងវិញទៀតមនុស្សម្នាក់ត្រូវតែមានមិត្តសម្លាញ់ជាចាំបាច់ហើយការមានមិត្តសម្លាញ់នេះផងដែរគឺត្រូវស្គាល់ឲ្យច្បាស់ព្រោះមិត្តមាន2ប្រភេទមួយកល្យាណមិត្តនិងមួយទៀតបាបមិត្តជាបន្តទៅនេះបាបមិត្តមានន័យថាជាមនុស្សដែលមានសុជីវធម៌មានការចេះយកអធ្យាស្រ័យគ្នាស្មោះត្រង់នឹងគ្នានឹងធ្វើតែរឿងតែជាអំពើដែលជាប្រយោជន៍ដល់គ្នាហើយកល្យាណមិត្តមាន4ប្រភេទ1មិត្តមានឧបការៈមិត្តត្រេកអរពេលមិត្តមកលេងមិត្តត្រេកអរពេលមិត្តមកលេងពេលមិត្តមានភ័យតែងតែយកខ្លួនឲ្យមិត្តជាទីពឹងពេលមិត្តមានការចាំបាច់តែងតែជួយគត់គង់មិត្តទៅតាមលទ្ធភាព2មិត្តរួមសុខទុក្ខមិត្តរួមសុខទុក្ខតែងតែប្រាប់រឿងអាចកំបាំងដល់មិត្តស៊ូស្លាប់រស់ដើម្បីមិត្តពេលមិត្តមានអាសន្នតែងតែនៅក្បែរមិត្ត3មិត្តនាំប្រយោជន៍តែងតែពេលដែលមិត្តនាំប្រយោជន៍តែងតែណែនាំមិត្តឲ្យតាំងនៅក្នុងសេចក្តីល្អ4មិត្តមានទឹកចិត្តពេលមិត្តកើតទុក្ខក៏កើតទុក្ខពេលមិត្តបានសុខក៏សប្បាយរីករាយចំណែកឯបាបមិត្តវិញជាមិត្តដែលគ្មានសុជីវធម៌នៅក្នុងខ្លួនប្រសិនបើគេសេពគប់នរណាហើយនោះគឺគិតតែចង់សម្លឹងយកប្រយោជន៍ពីអ្នកនោះហើយបាបមិត្តក៏មាន4ប្រភេទដូចគ្នា1មនុស្សគិតតែពីខាងបានគិតយកសម្រាប់តែម្នាក់ឯងពេលខ្លួនមានភ័យទៅស្ទុះទៅរកមិត្តសេពគប់មិត្តសម្លឹងឃើញតែប្រយោជន៍2មនុស្សបានតែពីខាងនិយាយពួកគេតែខាងនិយាយអត់ប្រយោជន៍ពួកគេលើកយករឿងដែលហួសឲ្យមកនិយាយដដែល3មនុស្សមក2នៅមុខមិត្តនិយាយពោលសរសើរមិត្តនៅក្រោយខ្នងមិត្តនិយាយដើមមិត្តពេលមិត្តធ្វើអាក្រក់ក៏សាទរពេលមិត្តធ្វើល្អក៏សាទរ4មិត្តនាំវិន័យតែងតែនាំមិត្តបោះបង់ការសិក្សាពេលមិត្តផឹកស្រាក៏ផឹកជាមួយពេលមិត្តដើរលេងយប់ក៏ដើរជាមួយតែងតែប្រុកប្រែករឿងអត់ប្រយោជន៍បុគ្គលដូចដែលបានរៀបរាប់ខាងលើនេះគឺជាបាបមិត្តជាមិត្តអាក្រក់ដែលយើងមិនគួរសេពគប់ឡើយបើយើងក៏លេខទៅមើលនៅក្នុងមង្គលសូត្រទី1វិញព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអាសេវនាចាក់ពាលាណាំងកិរិយាមិនសេពគប់នៅបុគ្គលពាមាន3ចម្ពោះ1បុគ្គលល្ងងខ្លៅគ្មានការគិតពិចារណាហើយមិនគិតខិតខំកសាងសមត្ថភាពនិងគំនិតប្រាជ្ញាជាបុគ្គលដែលរីករាយនឹងភាពល្ងងខ្លៅ2បុគ្គលដែលស្វែងរកប្រយោជន៍ឬសេចក្តីសុខឲ្យខ្លួនឯងដោយការធ្វើឲ្យខូចប្រយោជន៍ឬសេចក្តីសុខរបស់អ្នកដទៃ3បុគ្គលដែលធ្វើឲ្យខូចប្រយោជន៍ខ្លួនឯងផងនិងអ្នកដទៃផងដើម្បីញ៉ាំងជីវិតសត្វលោកឲ្យបានប្រសើរបុគ្គលគ្រប់រូបគួរតែមានទំនាក់ទំនងជាមួយគ្នាក៏ប៉ុន្តែការមានទំនាក់ទំនងនេះគឺត្រូវធ្វើឡើងដោយប្រាជ្ញាអ្វីបាត់ថាបើយើងសេពគប់នៅបុគ្គលណាយើងនឹងខ្លាយទៅជាបុគ្គលនោះប្រសិនបើលើលោកនេះមានមនុស្សតែ2នាក់ម្នាក់ជារូបអ្នកហើយម្នាក់ទៀតជាគុណពៀក៏បីទៅសេពគប់នៅជនពៀនោះឡើយការជៀសវាងបានការមិនសេពគប់នៅជនពៀនេះជាមង្គលដល់ឧត្តមម្យ៉ាងវិញទៀតបើយើងក៏លេងនៅមើល
ម្យ៉ាងវិញទៀតបើយើងក៏លេខទៅមើលនៅក្នុងមង្គលសូត្រទី2វិញព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាបណ្ឌិតានញ្ចៈសេវនាកិរិយាសេពគប់នៅមង្គលជាបណ្ឌិតជាបុគ្គលដែលមានគំនិតមានចំណេះវិជ្ជាជ្រៅជ្រះជាបុគ្គលដែលមានសេចក្តីថ្លៃថ្នូរដ៏ខ្ពង់ខ្ពស់និងមានគុណធម៌បណ្ឌិតប្រកបដោយគុណធម៌ពីរយ៉ាងមួយជាបុគ្គលខ្មាស់អៀនមិនហ៊ានធ្វើអំពើបាបទាំងឡាយទាំងពួងពីរជាបុគ្គលដែលខ្លាចមិនហ៊ានធ្វើអំពើបាបទាំងឡាយទាំងពួងដើម្បីឲ្យជីវិតយើងទទួលបានសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងជីវភាពរស់នៅនិងក្នុងសេដ្ឋកិច្ចបុគ្គលគ្រប់រូបក៏បីស្វះស្វែងរកការសេពគប់ជាមួយបុគ្គលជាបណ្ឌិតម្យ៉ាងវិញទៀតបើយើងក៏លេខទៅមើលនៅក្នុងបរាភិវៈសូត្រវិញព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអសេវនាចៈពាលាណៈអសេវនាចៈបើយើងក៏លេខទៅមើលនៅក្នុងមង្គលសូត្រវិញព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអសន្តិសៈបេយាហោតេសន្តិណៈករុតេបេយ៉ាងអសតាំងធម្មរោចេតេតាំងបរាភិវតោមុខាំងមានន័យថាមនុស្សដែលស្រឡាញ់ពេញចិត្តនឹងស្នេហាតែនឹងមនុស្សណាអសប្បុរសតែមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគំនិតហើយទៅគប់មិត្តអសប្បុរសគប់នៅក្នុងធម៌ឬមួយរបស់ហេតុនេះទាំងអស់នាំវិនាសសរុបមកការសេពគប់មិត្តវាពិតជាមានសារៈសំខាន់ណាស់ប៉ុន្តែយើងគ្រប់គ្នាមុននឹងសេពគប់ត្រូវមើលឲ្យច្បាស់ព្រោះថាប្រសិនបើយើងសេពគប់នៅបុគ្គលប្រភេទណាយើងនឹងក្លាយទៅជាបុគ្គលប្រភេទនោះសូមអរព្រគុណនិងសូមអរគុណ Hello. Vậy Khmer hiện trong giáp tích bên đây. Ở con ôn sấy xem đẹp ca thưa bọt bằng hai để tôn pi ca xài cục mật. Mấy ôn ban giấy chọn để tôn cho mùi nâng ca xài cục mật á mật lọ mật đặc rọi chẳng tới. Lấy dân giấy pi hưởng to luôn bao dân vánh tha ta luôn ai nó cầm nọt tha mà nu mình nè nó chia mật lọ nó thời miên cái quality miên con lập hiệp ấy kla đại dương ai cầm nọt tha ở con nó chia mật lọ xem đẹp du to lá xem đẹp luôn ai to láចាអរគុណលោកគ្រូសម្រាប់សំណួរប្រសិនបើសម្រាប់ខ្ញុំផ្ទាល់ក្នុងការសេពគប់មិត្តខ្ញុំមើលទៅលើ4ចំណុចដោយដែលបានរៀបរាប់ខាងលើប្រសិនបើគាត់ជាមិត្តល្អគាត់នឹងមាន4ចំណុចដូចកល្យានមិត្តមាន4ចំណុចតែប្រសិនបើគាត់ជាមិត្តអាក្រក់គាត់នឹងមាន4ចំណុចខាងលើប៉ុន្តែក្នុងចំណោម4ចំណុចនោះប្រសិនបើតាមភាពជាក់ស្ដែងប្រសិនបើយើងសេពគប់អ្នកណាដែលនាំឲ្យយើងរីកចម្រើនយើងគាត់ថាគាត់ជាកល្យានមិត្តប៉ុន្តែប្រសិនបើការសេពគប់ណាមួយដែលគាត់នាំយើងទៅរករឿងវិនាសឬមកក៏ធ្វើរឿងអត់ប្រយោជន៍ណាមួយយើងដឹងខ្លួនយើងគួរតែដកខ្លួនព្រោះគិតថាគាត់ជាបាបមិត្តអូខេអញ្ចឹងតើមាន4ចូលបើទីហោថាអត់មាន4ផង and then យើងនៅខ្សែគប់គាត់ទៀតអត់ព្រោះមានតែមួយឯងអាបណ្ដា like តើយើងនៅតែខ្សែគប់គាត់ទៀតអត់ព្រោះយើងនិយាយថាម៉េចតើតែមាន4ចំណុចបានកលយ៉ានមិត្តចាអរគុណលោកគ្រូប៉ះសិនបើក្នុងចំណោម4នឹងគាត់មានតែ1ឬ2យើងមើលតែតាមភាពជាក់ស្ដែងប៉ះសិនបើ1ឬ2នឹងវាជាចំណុចគោលចំណុចសំខាន់ដូចជាការនាំយើងទៅរកតែភាពជោគជ័យការសិក្សាជាដើមអញ្ចឹងនឹងយើងគួរតែសេពគប់គាត់ទៀតព្រោះពេលខ្លះមនុស្សអត់អាច perfect 100% ទេប៉ុន្តែប៉ះសិនបើយើងរៀបរាប់អានគ្នាយើងត្រូវចេះកែតម្រូវគ្នាប៉ះសិនបើឃើញគាត់ធ្វើរឿងណាមួយខុសយើងអាចនឹងជួយកែតម្រូវគាត់ឲ្យមកត្រូវវិញគិតថាមិត្តតែមាន1ឬ2ចំណុចទេអញ្ចឹងដើម្បីឲ្យការរាប់អានរបស់យើងមានតំណែងតំណងល្អជាមួយគ្នាយើងជួយផ្ដល់មតិគ្នាព្រោះយើងក៏អាច perfect ជាមួយគាត់ដែរ Okay so one last question មួយសំណួរចុងក្រោយលើទៀតមិញយើងនិយាយថាត្រូវឲ្យ feedback ទៅគ្នាទៅវិញទៅមកត្រូវហ៎ឥឡូវយើងសាកសម័យនៅក្នុងថ្នាក់រៀនរបស់យើងមិត្តនឹងនាំយើងរៀនណាល្អតែគាត់ចង់ឈ្នះយើងតើយើងគិតថាគាត់នឹងជាមិត្តល្អអត់អរគុណគាត់នៅតែជាមិត្តល្អលោកគ្រូព្រោះការសិក្សារៀនសូត្រគឺត្រូវតែមានការឈ្នះចាញ់គ្នាទៅវិញទៅមកដោយការប្រកួតនេះជាក់ស្ដែងទោះបីជាយើងប្រកួតជាមួយមិត្តយើងក៏ដោយប៉ុន្តែគោលដៅរបស់យើងគឺចង់ឈ្នះដូចគ្នាអញ្ចឹងមិត្តនៅតែជាមិត្តការរៀននៅតែជាការរៀនការប្រកួតនៅតែជាការប្រកួតអរគុណលោកគ្រូចាសសូមអរគុណចំពោះបេក្ខជនទី4ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនទី5
និស្សិតឈិនខុនសុខឹមដែលនឹងត្រូវឡើងមកបកស្រាយលើប្រធានបទសុខភាព សុខភាពជាទ្រព្យដ៏ឧត្តមតម្លៃលើភ្នំរាប់សែនលានទោះមានបុណ្យស័ក្តិខ្ពស់បូព៌ានបើកាយមានទានជំងឺបៀតជាកិច្ចចាប់ផ្ដើមនាងខ្ញុំព្រះករុណាសូមគ្រប់ថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគ្រប់ជ្រាបសួរទៅកាន់គណៈអធិបតីនិងគណៈកម្មការជាទីគោរពព្រមទាំងគ្រប់ចំពោះអង្គវេទិកាទាំងមូលជាទីមេត្រីនាងខ្ញុំឈ្មោះឈិនខុនសុខឹមជានិស្សិតមកពីមហាវិទ្យាល័យទស្សនវិជ្ជានិងសាសនាឯកទេសនីតិសាស្ត្រឆ្នាំទី3ចំនួនទី7នៃសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសមនោះរីករាយយ៉ាងក្រៃលែងដែលបានបកស្រាយទៅលើប្រធានបទដ៏សែនមានតម្លៃដែលនិយាយទាក់ទងនឹងសុខភាពអង្គវេទិកាទាំងមូលជាទីគោរពកំណាប់ដែលខ្ញុំបានសូត្រអំឡើងអំមិញនេះមិនមែនគ្រាន់តែជាចុងជូនអក្សរសាស្ត្រប៉ុណ្ណោះទេប៉ុន្តែគឺជាសច្ចភាពពិតនៃជីវិតដែលបានដាស់តឿនយើងថាមនុស្សយើងទោះបីជាមានមហិច្ឆតាខ្ពស់ដល់មេឃមានទ្រព្យសម្បត្តិមហាសាលលើភ្នំក៏ដោយក៏របស់ទាំងនោះមិនអាចទៅបដូរយកការឈឺចាប់ឬក៏ទៅទិញយកដង្ហើមដែលកំពុងតែចុះខ្សោយឲ្យត្រឡប់ទៅវិញបាននោះដែរតម្លៃពិតនៃជីវិតគឺការចេញពីពាក្យថាសុខភាពចុះតើសុខភាពគឺជាអ្វីឲ្យពិតប្រាកដដើម្បីឲ្យជ្រាបពីតម្លៃនេះអនុញ្ញាតឲ្យរូបនឹងខ្ញុំធ្វើការបញ្យល់នៅអត្ថន័យរបស់ប្រធានខាងលើជាមុនសិនយោងតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជូនណាតសុខភាពគឺជាភាវៈនៃសេចក្តីសុខភាពដែលគ្មានរោគប៉ុន្តែបើយើងពិនិត្យទៅលើស្តង់ដារអន្តរជាតិវិញសុខភាពមិនមែនគ្រាន់តែជាភាពអវត្តមាននៃរោគាប៉ុណ្ណោះទេប៉ុន្តែគឺជាសុខុមាលភាពពេញលេញទាំងផ្នែករាងកាយផ្លូវចិត្តនិងសង្គមដូច្នេះមានន័យថាបើបុគ្គលមានរាងកាយមាំមួនប៉ុន្តែមានផ្លូវចិត្តខ្ទេចខ្ទីក៏មិនឲ្យឈ្មោះថាបុគ្គលដែលមានសុខភាពល្អដែលអាចកសាងនៅឧត្តមភាពបានដែរដើម្បីឲ្យជឿកាន់តែច្បាស់ថាសុខភាពគឺជាមហិច្ឆតាគឺជាមូលដ្ឋានគ្រឹះនៃមហិច្ឆតាអនុញ្ញាតឲ្យរឿងនេះខ្ញុំធ្វើការលើកយកចំណុច3មកធ្វើការបកស្រាយជូនអង្គវេទិកាទាំងនោះទី1សុខភាពគឺជាម៉ាស៊ីនផលិតទ្រព្យអង្គវេទិកាទាំងមូលព្រមទាំងនិស្សិតទាំងអស់គ្នាក្នុងនាមយើងជាបញ្ញវន្តយើងត្រូវផ្លាស់ប្ដូរផ្នត់គំនិតនៃការថែរក្សាសុខភាពពីការចំណាយទៅជាការវិនិយោគនៅលើដើមទុនវិញរាងកាយគឺជាម៉ាស៊ីនមេនៃរោងចក្រសហគ្រាសជីវិតបើសិនជាម៉ាស៊ីនមេត្រូវបានច្រេះចាប់ដោយសារតែជំងឺឬក៏ត្រូវបានខូចខាតដោយសារការប្រើប្រាស់ហួសកម្លាំងនោះចង្វាក់ផលិតកម្មនៃចំណេះដឹងនិងការស្វែងរកប្រាក់ចំណេញនឹងត្រូវចាប់គាំងជានិច្ចយោងតាមការសិក្សារបស់សាកលវិទ្យាល័យ Harvard បានបញ្ជាក់ថាមនុស្សដែលមានសុខភាពល្អមានរាងកាយមាំមួនសម្រាប់បានគ្រប់គ្រាន់មានផលិតភាពការងារខួរក្បាលភាពច្នៃប្រឌិតលើសមនុស្សទូទៅធម្មតារហូតដល់ 31%នេះបង្ហាញឃើញថាការដែលមានសុខភាពល្អមិនមែនគ្រាន់តែជួយយើងឲ្យរស់នៅបានយូរប៉ុណ្ណោះទេប៉ុន្តែជួយយើងឲ្យរស់នៅប្រកបដោយគុណភាពទី2សុខភាពបុគ្គលគឺជាខែលការពារសេដ្ឋកិច្ចជាតិនិងគ្រួសារអង្គវេទិកាទាំងមូលជាទីគោរពសុខភាពបុគ្គលមិនមែនគ្រាន់តែជារបស់បុគ្គលប៉ុណ្ណោះទេប៉ុន្តែក៏ជាខែលការពារនៅសេដ្ឋកិច្ចជាតិផងដែរបើសិនជាបុគ្គលម្នាក់ធ្លាក់ខ្លួនឈឺធ្ងន់នោះបញ្ហាមិនមែនត្រឹមតែគាត់ម្នាក់ទេប៉ុន្តែគឺជាការដួលរលំនៅសេដ្ឋកិច្ចគ្រួសារទាំងមូលដោយសារតែការចំណាយលើការព្យាបាលយោងតាមរបាយការណ៍របស់អង្គការ WHO បានបង្ហាញថាការចំណាយលើការបង្ការដូចជាការពិនិត្យសុខភាពការធ្វើលំហាត់ប្រាណគឺតិចជាងការចំណាយទៅលើការព្យាបាលជំងឺរ៉ាំរ៉ៃពី10ទៅ50ដងបន្ថែមពីនេះទៀតអង្គការ WHO ក៏បានបង្ហាញថាអត្រាកំណើននៃអត្រាសង្ឃឹមរស់របស់ប្រជាជនត្រឹមតែ1ឆ្នាំបានជំរុញឲ្យមានកំណើនជីវភាពរហូតដល់ 0.5% ដូច្នេះមានន័យថាបើពលរដ្ឋមានសុខភាពល្អគឺជួយកាត់បន្ថយបន្ទុកជាតិព្រមទាំងជួយបង្កើននៅកម្លាំងពលកម្មដ៏មុតស្រួយសម្រាប់សង្គមជាតិទៀតផងចំណុចទី3គឺទ្រឹស្ដីលេខ1និងលេខ0នេះគឺជាសមីការយុទ្ធធម៌បំផុតសម្រាប់ជីវិតអង្គវេទិកាទាំងមូលជាទីគោរពសុខភាពត្រឹមតែជាពាក្យខ្លីពីរព្យាង្គប៉ុណ្ណោះប៉ុន្តែបើគេសរសេរលើกระดาษវាគ្មានតម្លៃអ្វីទេប៉ុន្តែបើសិនជាយកទៅដាក់នៅចំពោះមុខនៃជំងឺដែលកំពុងតែឈឺធ្ងន់នោះវាប្រែជាទ្រព្យសម្បត្តិដ៏មហាសាលដែលសំបីតែមាសរាប់ពាន់សំពៅក៏មិនអាចបដូរយកបានដែរអង្គវេទិកាទាំងមូលជាទីគោរពសូមធ្វើការស្រមៃថាសុខភាពរបស់អ្នកគឺជាលេខ1ចំណែកឯ
គេឈ្មោះកិត្តិយសបនស័កចំណេះដឹងអំណាចឋានន្តរស័ក្តិគឺជាលេខ0ដែលស្ថិតនៅជួរខាងក្រោយនៅក្នុងគណិតវិទ្យាទោះបីជាលោកអ្នកខិតខំប្រឹងប្រែងស្វែងរកលេខ0ច្រើនកម្រិតណាក៏ដោយមកដាក់នៅខាងក្រោមបើសិនជាលេខ1របស់អ្នកត្រូវបានដួលរលំឬក៏បាត់បង់ដោយប្រការណាមួយនោះជីវិតតម្លៃជីវិតរបស់អ្នកនឹងត្រូវត្រឡប់ទៅរកលេខ0វិញដោយមហាសេដ្ឋីស្ទាចប់បានឲ្យដំបូងមានថាក្រេតដីដ៏មានតម្លៃគឺជាក្រេតដីរបស់អ្នកជំងឺលោកអាចជួលមនុស្សឲ្យធ្វើអ្វីឲ្យលោកក៏បានប៉ុន្តែលោកមិនអាចជួលមនុស្សឲ្យមកដេកឈឺជំនួសលោកបាននោះទេប៉ុន្តែគួរឲ្យសោកស្ដាយណាស់បច្ចុប្បន្នមនុស្សកំពុងតែដើរលើផ្លូវដ៏គ្រោះថ្នាក់ពួកគេកំពុងតែបញ្ចាំសុខភាពដើម្បីលុយមនុស្សគ្រប់គ្នាខិតខំប្រឹងប្រែងធ្វើការទាំងយប់ទាំងថ្ងៃដើម្បីតែក្រដាស់ប្រាក់ប៉ុន្តែនៅពេលដែលចង់លួសយកសុខភាពត្រឡប់មកវិញទោះបីជាចំណាយលុយរាប់សែនលានក៏មច្ចរិកមិនព្រមរំលោះឲ្យដែរដូច្នេះដើម្បីការពារនៅឧត្តមភាពនេះនាងខ្ញុំសូមធ្វើការលើកយកនៅយុទ្ធសាស្ត្រមាសចំនួន3ទី1អាហារជាសុខភាពហូបដើម្បីធម្មពលមិនមែនត្រឹមតែរសជាតិទី2ចលនាគឺជាជីវិតសូមកុំឲ្យរាងកាយរបស់អ្នកខ្លាចទៅជាស្រះដែលដក់ទឹកស្ងៀមត្រឹងទី3ចិត្តជាអ្នកដឹកនាំធ្វើចិត្តឲ្យស្ងប់ព្រោះចិត្តដែលសប្បាយគឺជាថ្នាំពង្រឹងនៅប្រព័ន្ធភាពស៊ាំដ៏អស្ចារ្យបំផុតជាចុងក្រោយសូមចងចាំថាមនុស្សដែលមានសុខភាពល្អមានបំណងប្រាថ្នារាប់ពាន់ប៉ុន្តែមនុស្សដែលមានជំងឺមានបំណងប្រាថ្នាតែមួយគត់គឺចង់ជាសះស្បើយសូមកុំចាំដល់រាងកាយស្រេចយំទើបចាប់ផ្ដើមស្ដាប់សូមថែរក្សាសុខភាពរបស់អ្នកដើម្បីវឌ្ឍនភាពជាតិព្រមទាំងដើម្បីអនាគតដ៏រុងរឿងសុខភាពល្អគឺជាយុត្តិធម៌នៃជីវិតសូមអរព្រះគុណនិងសូមអរគុណបាទសូមអរគុណច្រើនចំពោះការធ្វើបទបង្ហាញស្ដីអំពីសុខភាពអញ្ចឹងក្នុងនេះគឺគ្រូមានសំណួរ2តាក់ទងជាមួយនឹងសុខភាពបើយើងនិយាយពីបុគ្គលឬក៏ពីមនុស្សម្នាក់តើយើងផ្ដោតលើយើងបែងចែកជាប្រមាណផ្លូវសុខភាពរបស់យើងចាសូមអរគុណសម្រាប់សំណួរដ៏សាមានតម្លៃសុខភាពគឺបែងចែកជា2គឺសុខភាពផ្លូវកាយនិងផ្លូវចិត្តបាទអរគុណច្រើនហើយយើងថែរក្សាសុខភាពផ្លូវកាយដោយវិធីណាគឺយ៉ាងដូចម្ដេចចាយើងចាសូមអរគុណសម្រាប់សំណួរនេះគឺប្រៀបដូចជាការផ្ដល់នៅដំបូងមានដល់អ្នកទាំងអស់គ្នាផងដែរគឺការថែរក្សាសុខភាពការពិតមានវិធីសាស្ត្រជាច្រើនប៉ុន្តែដូចជាខ្ញុំបានលើកឡើងមានយុទ្ធសាស្ត្រ3ដែលសំខាន់ដែលមនុស្សគ្រប់គ្នាអាចអនុវត្តបានមិនរើសអើងវណ្ណៈមិនរើសអើងថាអ្នកនោះជាអ្នកណាយើងអនុវត្តបានដូចជាការហូបចុករស់នៅស្អាតផឹកទឹកស្អាតរស់នៅដោយមានអនាម័យសម្រាប់បានគ្រប់គ្រាន់បរិភោគអាហារដែលមានជំនួយដល់សុខភាពដូចជាការធ្វើលំហាត់ប្រាណជាដើមដើម្បីជួយឲ្យពង្រឹងនៅសាច់ដុំនិងគ្រឿងខ្នងឲ្យរឹងមាំហើយគឺដូចជាយ៉ាងវិញទៀតសំខាន់នោះគឺកុំសូវមានសម្ពាធលើជីវិតខ្លាំងពេកព្រោះដឹងថាបច្ចុប្បន្ននេះមនុស្សគ្រប់គ្នាគឺមានបញ្ហាច្រើនខ្លាំងមែនទេមិនថាការងារឬការសិក្សាទេដូច្នេះសុខភាពផ្លូវចិត្តគឺសំខាន់ដូច្នេះសូមថែរក្សាសុខភាពផ្លូវចិត្តដោយទី1កុំប្រឹងដាក់សម្ពាធលើជីវិតខ្លួនឯងខ្លាំងពេកហើយត្រូវចេះដូចជាការរំដោះនៅ stress ដោយសារតែដូចជាការធ្វើលំហាត់ប្រាណការធ្វើសកម្មភាពផ្សេងៗដែលយើងចូលចិត្តការនិយាយជាមួយនឹងមនុស្សជុំវិញខ្លួនដូចជាគ្រួសារមិត្តភ័ក្តិលោកគ្រូអ្នកគ្រូព្រោះប្រកបគឺនៅក្បែរយើងដើម្បីជួយយើងដើម្បីធ្វើឲ្យជីវិតយើងកាន់តែស្រស់បំព្រងព្រមទាំងដូចជាយើងមានសកម្មភាពមួយចំនួនផ្សេងទៀតដូចជាចំណងធ្វើនៅចំណងចិត្តដែលយើងចូលចិត្តធ្វើដើម្បីធ្វើឲ្យយើងនឹងមានសុខភាពល្អមិនទាំងផ្លូវកាយនិងផ្លូវចិត្តសូមអរគុណបាទអរគុណច្រើនពេញសំណួរមិញសួរពីផ្លូវកាយតើអត់បានតន់សួរដល់ផ្លូវចិត្តទេអូខេចឹងនិស្សិតរៀបរាប់ចម្លើយនឹងវែងពេកព្រោះឲ្យគណៈកម្មការនឹងវែងដែរណាអូខេចឹងដល់ផ្លូវកាយទី1គឺយើងនិយាយពីការហូបចុកពីញ៉ាំទី2គឺលំហាត់ប្រាណនិងទី3គេងឲ្យបានគ្រប់គ្រាន់អូខេអញ្ចឹងមិនបាច់សួរដល់ផ្លូវចិត្តព្រោះនិស្សិតឆ្លើយរួចបាត់ហើយអូខេសូមអរគុណច្រើនអូខេចាសូមអរគុណចាសូមអរគុណចំពោះបេក្ខជនទី5ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនទី6និស្សិតហៀងសារួយឡើងមកបកស្រាយនៅប្រធានបទសុភមង្គលគ្រួសារ
សំណាបយោងដីដោយប្តីប្រពន្ធការងារស្រាធ្ងន់ជួយពន្ធរែកគ្នាស្វាមីថ្កើនយួរក៏ព្រោះនាងជាលក្ខភរិយាគ្រប់គ្រាលើកស្ទួយជាកិច្ចចាប់ផ្ដើមនាងខ្ញុំព្រះករុណាសូមថ្វាយបង្គំដល់ព្រះយោសបញ្ញាបណ្ឌិតវីសូវិជាព្រះប្រធានសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជជាទីគោរពយ៉ាងខ្ពង់ខ្ពស់និងសូមថ្វាយបង្គំដល់ព្រះដៃជគុណគ្រូនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពដល់គណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះហៀងសារួយមកពីមហាវិទ្យាល័យអក្សរសាស្ត្រឯកទេសអក្សរសាស្ត្រខ្មែរមានកិត្តិយសមានសេចក្តីសោមនស្សជាខ្លាំងដែលបានឡើងមកបកស្រាយនៅប្រធានបទថាសុភមង្គលគ្រួសារអង្គវេទិកាទាំងមូលជាទីគោរពតើសុភមង្គលគ្រួសារគឺជាអ្វីទៅហេតុអ្វីបានជាមនុស្សទាំងឡាយតែងតែចង់បានសុភមង្គលជាកិច្ចបន្តអនុញ្ញាតឲ្យរូបនាងខ្ញុំពន្យល់នៅពាក្យកន្លឹះជាមុនសិនពាក្យសុភមង្គលមានន័យថាមង្គលល្អគ្រោះល្អសេចក្តីល្អចំណែកឯគ្រួសារជាក្រុមមនុស្សដែលកើតឡើងដោយចំណងអាពាហ៍ពិពាហ៍នឹងគ្នាដូចនេះសុភមង្គលគ្រួសារគឺជាក្រុមមនុស្សដែលរស់នៅជាមួយគ្នាប្រកបដោយសុភមង្គលប្រកបដោយសេចក្តីសុខនិងប្រកបដោយស្នាមញញឹមយ៉ាងរីករាយជាការពិតណាស់មនុស្សគ្រប់រូបតែងតែប្រាថ្នាចង់បាននៅសុភមង្គលគ្រប់គ្នាក៏ប៉ុន្តែសុភមង្គលអាស្រ័យទៅលើជោគវាសនាអាស្រ័យទៅលើសកម្មភាពរបស់មនុស្សម្នាក់គ្រួសារខ្លះក៏មានទុក្ខគ្រួសារខ្លះក៏មានសុខគ្រួសារមិនអាចដូចគ្នាទាំងអស់នោះទេគ្រួសារដែលមានទុក្ខយើងតែងតែសង្កេតឃើញថាតែងតែមានការឆ្លោះទាស់ទែងគ្នាមានការប្រកែកគ្នាមិនយល់អំពីគ្នាតែងតែប្រើសម្ដីតូចសម្ដីធំដាក់គ្នាដែលជាហេតុធ្វើឲ្យនៅក្នុងគ្រួសារតែងតែរងនៅផលវិបាកដូចជាមិនយល់អំពីគ្នាមិនឲ្យតម្លៃទៅលើគ្នាដែលជាហេតុធ្វើឲ្យនៅក្នុងគ្រួសារមិនអាចជួបនៅសុភមង្គលដូចគេបានឡើយចំណែកឯគ្រួសារដែលមានសុភមង្គលវិញយើងតែងតែឃើញថារស់នៅជាមួយគ្នាពោពេញដោយស្នាមញញឹមពោពេញទៅដោយភាពពោពេញទៅដោយការយល់ចិត្តគ្នាទៅវិញទៅមកការផ្ដល់តម្លៃឲ្យគ្នាទោះបីជានៅពេលដែលជួបនៅបញ្ហាពួកគេតែងតែព្យាយាមក្នុងការដោះស្រាយបញ្ហាប្រកបដោយស្នាមញញឹមពួកគេមិនដែលឆ្លោះទាស់ទែងគ្នាដោយប្រើសម្ដីតូចសម្ដីធំដាក់គ្នានោះទេព្រោះថាទាំងអស់នោះវាអាចប្រធ្វើឲ្យក្នុងគ្រួសារមានភាពល្អកកជាពិសេសនោះគឺកូនគ្រប់គ្នាមិនថាអ្នកណាក៏ដោយតែងតែចង់ឃើញស្នាមញញឹមអំពីឪពុកម្ដាយមិនចង់ឃើញការឆ្លោះទាស់ទែងគ្នារវាងឪពុកម្ដាយនោះទេជាពិសេសគ្រួសារគួរតែមានពេលវេលាជួយសម្រួលដល់បញ្ហាកូននិងការដើរលេងកម្សាន្តការជួបជុំគ្នាក៏ជាហេតុដែលរំសាយអារម្មណ៍បាត់ទុក្ខកង្វល់និងបញ្ហានៅក្នុងគ្រួសារបានផងដែរប្រសិនបើនៅក្នុងគ្រួសារចង់បាននៅសុភមង្គលពួកគេត្រូវតែយល់អំពីតួនាទីរបស់ខ្លួនម្នាក់មួយតួនាទីស្វាមីចំពោះភរិយាស្វាមីគួរមានតួនាទីចំនួន5យ៉ាង1លើកដំកើងភរិយាឲ្យពេញមុខពេញមាត់2មិនមើងងាយភរិយាមិនជេរប្រតិចបណ្ដាសាដល់ភរិយានិងធ្វើបាបភរិយា3ផ្ដល់ការសម្រេចចិត្តជាធំដល់ភរិយានៅក្នុងកិច្ចការផ្ទះ4មិនប្រព្រឹត្តកន្លងចិត្តប្រពន្ធលួចមានស្រីខាងក្រៅ5ទិញគ្រឿងអលង្ការដើម្បីផ្ដល់ឲ្យភរិយាជាទីគាប់ចិត្តចំណែកឯភរិយាក៏មានតួនាទីចំពោះស្វាមី5យ៉ាងដូចគ្នាភរិយាមានតួនាទីក្នុងការចាត់ចែងការងារក្នុងផ្ទះឲ្យមានរបៀបរៀបរយភរិយាមានតួនាទីសង្គ្រោះញាតិទាំងសងខាងឲ្យបានសមរម្យកុំឲ្យមានអគតិហើយអគតិនោះទៀតក៏មាន4ផងដែរអគតិលំអៀងព្រោះការស្រឡាញ់អគតិលំអៀងព្រោះការស្អប់អគតិលំអៀងព្រោះល្ងងអគតិលំអៀងព្រោះខ្លាច3ភរិយាមិនគួរកន្លងចិត្តស្វាមីលួចមានសហាយស្មន់នោះទេមួយទៀតភរិយាគួរចាត់ចែងថវិកាដែលរកបានដោយប្រុងប្រយ័ត្ន5ភរិយាខិតខំប្រឹងប្រែងព្យាយាមធ្វើការងារកុំខ្ជិលច្រអូសភរិយាមានតួនាទីសំខាន់ណាស់នៅក្នុងកិច្ចការផ្ទះមួយវិញទៀតឪពុកម្ដាយក៏មានតួនាទីសំខាន់ចំពោះកូនផងដែរឪពុកម្ដាយមិនដែលចង់បានអ្វីពីកូននោះទេក្រៅពីស្នាមញញឹមនិងភាពជោគជ័យរបស់កូនឪពុកម្ដាយបានមើលថែកូនតាំងពីកូនបានបើកភ្នែកមកឃើញភពផែនដីដំបូងមកម្លេះឪពុកម្ដាយបានណែនាំកូន
មិនឲ្យកូនធ្វើអំពើអាក្រក់ដូចជាលួចរបស់អ្នកដតីឆោបបោកអ្នកដតីចេះប្រតិចបណ្ដាសាអ្នកដតីឪពុកម្ដាយតែងតែប្រាប់កូនឲ្យធ្វើតែអំពើល្អឪពុកម្ដាយបានរៀបចំគូស្រករឲ្យកូនតាមបានរៀបចំគូស្រករឲ្យកូនទៅតាមវងត្រកូលយ៉ាងសមរម្យឪពុកម្ដាយបានផ្ដល់នៅគេមរតកទៅតាមកាលនិងជានិច្ចមួយវិញទៀតកូនក៏មានតួនាទីសំខាន់ចំពោះឪពុកម្ដាយផងដែរកូនត្រូវតែប្រកាន់ខ្ជាប់នៅតួនាទីឲ្យបានល្អកូនត្រូវតែចិញ្ចឹមបីបាច់ថែរក្សាឪពុកម្ដាយកូនថែរក្សាពូជពងវងត្រកូលឲ្យបានល្អកូនមានតួនាទីក្នុងការប្រតិបត្តិឲ្យបានល្អដើម្បីទទួលគេមរតកអំពីឪពុកម្ដាយនៅពេលឪពុកម្ដាយលាចាកលោកទៅកូនគ្រប់គ្រូត្រូវតែធ្វើបុណ្យឧទ្ទិសកុសលដល់ឪពុកម្ដាយកូនដែលធ្វើកិច្ចការនិងប្រតិបត្តិបានយ៉ាងសមរម្យទៅលើឪពុកម្ដាយតែងតែជួបនៅអានិសង្សនោះគឺមានឈ្មោះថាជាសប្បុរសមានគេស្រឡាញ់ចូលចិត្តច្រើនមានកិត្តិយសគេឈ្មោះជាអតិថានុគតិដល់ជនទូទៅនឹងពេលស្លាប់ទៅហើយកើតនៅឋានសួគ៌ទាំងអស់នេះហើយជាប្រភពចម្បងក្នុងការធ្វើឲ្យគ្រួសារមានសុភមង្គលរួមជាមួយនឹងព្រហ្មវិហារធម៌ទាំង4នោះគឺមេត្តាករុណាមុទិតានិងឧបេក្ខាដោយរួមជាមួយនឹងកិរិយាបម្រើនៅមាតាមួយកិរិយាបម្រើនៅបិតាមួយសេចក្តីសង្គ្រោះបុត្រនិងភរិយាមួយការងារទាំងឡាយដែលមិនច្របូកច្របល់មួយទាំង4នេះហើយជាមង្គលដៅដំដែលមនុស្សគ្រប់រូបតែងតែប្រាថ្នាចង់បាននៅក្នុងជីវិតសូមអរព្រះគុណនិងអរគុណសូមអរគុណហ្នឹងហើយយើងប្រធានបទមួយសុភមង្គលក្នុងគ្រួសារហ្នឹងហើយសុភមង្គលវាស្ដែងចេញពីឲ្យយើងឃើញថាទៅរឿងល្អមែនទេដូចជាស្នាមញញឹមអីចឹងប៉ុន្តែក្នុងជីវិតយើងរស់នៅយើងជួបបច្ច័យវាមិនប្រកាសជាមកល្អទេអញ្ចឹងនៅពេលដែលយើងជួបបច្ច័យមិនល្អតើយើងឆ្លើយតបយ៉ាងម៉េចទៅដើម្បីឲ្យវាคล้ายទៅជាមានសុភមង្គលដដែលណា អរគុណសម្រាប់សំណួរលោកគ្រូប្រសិនបើមនុស្សយើងជួបនៅបច្ច័យមិនល្អមនុស្សយើងម្នាក់គួរកប់បីកុំប្រើនៅការដោះស្រាយដោយអគតិមនុស្សម្នាក់គួរតែដោះស្រាយដោយធម៌ត្រចៀកដោះស្រាយមួយទៅតាមដំណើរមួយគិតរកផ្លូវចេញមួយមិនត្រូវគិតរកផ្លូវចេញណាដែលងាយនោះទេការដោះស្រាយជាមួយគ្នាដូចជាប្តីប្រពន្ធគួរតែពិភាក្សាគ្នាទៅវិញទៅមកពិគ្រោះយោបល់ជាមួយគ្នាទៅវិញទៅមកមិនគួរសម្រេចចិត្តដោយឯងនោះទេការដោះស្រាយជាមួយគ្នាអាចធ្វើឲ្យបញ្ហាធំខ្លាយទៅជាបញ្ហាតូចវិធីពិបាកខ្លាយទៅជាវិធីស្រួលបានផងដែរចុះឧទាហរណ៍ថាបច្ច័យមកវាមិនល្អរួចហើយប្រពន្ធគាត់ឆ្លើយតបទៅវិញជាអកុសលអញ្ចឹងតើគួរដោះស្រាយយ៉ាងម៉េចចាអរគុណសម្រាប់សំណួរលោកគ្រូប្រសិនបើនៅក្នុងគ្រួសារបានដោះស្រាយគ្នាហើយប៉ុន្តែមានភាគីម្ខាងមិនបានយល់ស្របគួរណាស់តែភាគីម្ខាងដែលបានយល់និងបានយល់ច្បាស់អំពីបញ្ហានឹងគួរតែណែនាំម្ដងបន្តិចទោះបីជាភាគីម្ខាងទៀតនៅតែប្រទាស់ប៉ុន្តែនៅពេលដែលយើងព្យាយាមពន្យល់ទៅលើហេតុផលនីមួយហេតុផលដែលសមស្របដើម្បីឲ្យគាត់ទទួលបាននោះមិនថាមុខមិនថាក្រោយគាត់នឹងអាចទទួលបាននៅហេតុផលរបស់យើងហើយចុងក្រោយគ្រួសារក៏អាចសម្រុះសម្រួលគ្នាដើម្បីយកបញ្ហាជារួមមួយនិងដំណោះស្រាយមួយដើម្បីរកផ្លូវចេញជាមួយគ្នានិងអាចធ្វើឲ្យគ្រួសាររបស់ពួកគេទទួលបានសុភមង្គលអរគុណដោយសារតែយើងនៅក្នុងគ្រួសារដឹងសុភមង្គលប៉ុន្តែចង់លោកគ្រូចង់សួរសរសេរយើងធ្វើជារូបមន្តខ្លីមួយណាតើសុភមង្គលគ្រួសារអាចចេញជាលទ្ធផលបែបណាទេនៅពេលដែលយើងចង់វិនិច្ឆ័យគ្រួសារមួយថាគ្រួសារនេះមានសុភមង្គលគ្រួសារនោះអត់សុភមង្គលឧបមាថាគ្រួសារមួយមានលុយច្រើនគ្រួសារមួយទៀតមានកូនច្រើនណាតើយើងអាចវិតម្លៃមួយណាជាគ្រួសារដែលមានសុភមង្គលជាងដែរឬទេ
ចាលោកគ្រូអរគុណសម្រាប់សំណួរសម្រាប់ការវាយតម្លៃទៅលើគ្រួសារនីមួយៗពេលខ្លះគ្រាន់តែយើងមើលឃើញក្នុងភ្នែកតទេយើងមិនអាចវាយតម្លៃទៅខាងគ្រួសារមួយខាងទៀតបាននោះទេប៉ុន្តែប្រសិនបើយើងអាចសង្កេតមើលទៅលើសកម្មភាពរបស់គ្រួសារនីមួយៗភាគច្រើនគ្រួសារណាក៏តែងតែមានការឆ្លោះទាស់ទែងគ្នានោះដែរមិនអាចអត់នោះទេប៉ុន្តែគ្រួសារខ្លះទោះបីជាគាត់មានលុយរាប់លានក៏ដោយប៉ុន្តែលុយមិនមែនជាអ្វីដែលពួកគេចង់បាននោះទេលុយវាសារៈសំខាន់មែនប៉ុន្តែសុភមង្គលគ្រួសារសំខាន់ជាងលុយទៅទៀតគ្រួសារមួយទៀតមានកូនច្រើនប៉ុន្តែគ្មានលុយពេលខ្លះការអត់លុយវាជាការពិបាកចិត្តដល់គាត់ពិតមែនក៏ប៉ុន្តែនៅពេលដែលគាត់បានក៏លេចទៅមើលភរិយាកូននៅក្នុងផ្ទះញ៉ាំបាយជាមួយគ្នានេះជារឿងដែលគាត់ចង់បានពេកណាស់ទៅហើយមិនមែនជាលុយទាំងស្រុងនោះទេដែលអាចធ្វើឲ្យគ្រួសាររបស់គាត់មានសុភមង្គលសូមអរគុណបាទសូមអរគុណចឹងសរុបសេចក្តីមកបើគ្រួសារណាមានកូនច្រើនបង្ហាញថាគ្រួសារនឹងមានសុភមង្គលប៉ុន្តែទីឆាឃើញថាគ្រួសារដែលមានកូនច្រើនភាគច្រើនឆ្លោះគ្នាញឹកញាប់ហ្មងគ្នាយើងនេះទ្រឹស្ដីនៅអត់កូនទេចាសសូមអរគុណចំពោះបេក្ខជនទី6ជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនទី7និស្សិតហិនសម្បត្តិដែលនឹងត្រូវឡើងមកបកស្រាយលើប្រធានបទការកសាងតម្លៃមនុស្សអង្គវេទិកាទាំងមូលជាទីគោរពតើអ្វីទៅជាតម្លៃសូមអង្គវេទិកាទាំងមូលជាទីគោរពឆ្លើយសំណួរនេះទុកនៅក្នុងចិត្តរៀងៗខ្លួនជាការពិតណាស់មិនថាអ្នកទាំងអស់គ្នាឬក៏ខ្ញុំនោះទេតែងតែត្រូវការតម្លៃក៏ប៉ុន្តែពេលខ្លះយើងមិនដឹងពីវិធីសាស្ត្រក្នុងការបង្កើតឲ្យខ្លួនឯងមានតម្លៃដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញចំនួន6ចំណុចដើម្បីឲ្យយើងកសាងតម្លៃសម្រាប់ខ្លួនឯងជាកិច្ចចាប់ដើមខ្ញុំបាទសូមនមស្ការដល់ព្រះតេជគុណគ្រប់ព្រះអង្គសូមគោរពដល់គណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពខ្ញុំបាទឈ្មោះហិនសម្បត្តិជានិស្សិតរៀនជំនាញផ្នែកអក្សរសាស្ត្រខ្មែរពិតជាមានអំណរសប្បាយយ៉ាងក្រៃលែងដែលបានឡើងមកបកស្រាយនៅលើប្រធានបទមួយដែលបានលើកឡើងថាការសាងតម្លៃមនុស្សមុននឹងឈានចូលដល់ការបកស្រាយនៅប្រធានបទខាងលើសូមអនុញ្ញាតឲ្យខ្ញុំបាទបញ្យល់នៅពាក្យកន្លឹះមួយចំនួនជាមុនសិនពាក្យថាសាងមានន័យថាការធ្វើឲ្យកើតឡើងពាក្យថាតម្លៃមានន័យថាអ្វីដែលថ្លៃពាក្យថាមនុស្សគឺជាជនដែលដឹងខុសដឹងត្រូវឯកសារយោងរបស់ខ្ញុំគឺយោងមកពីសៀវភៅតម្លៃមនុស្សហើយនិងសៀវភៅកសាងតម្លៃក្នុងខ្លួនការសាងតម្លៃមនុស្សចំណុចទី1គឺការកសាងសមត្ថភាពជាការពិតណាស់មនុស្សយើងម្នាក់តែងតែត្រូវការសមត្ថភាពដើម្បីឲ្យខ្លួនឯងមានតម្លៃហើយនៅក្នុងសមត្ថភាពនោះទៀតសោតខ្ញុំផ្ដល់អនុសាសន៍ចំនួន2ចំណុចទី1គឺផ្ដល់ជំនាញបច្ចេកទេសដែលយើងហៅថាជំនាញរឹងទី2គឺជាជំនាញទន់ជំនាញរឹងគឺជាជំនាញដែលយើងរៀននៅសាកលវិទ្យាល័យគឺជាចំណេះដឹងដែលយើងរៀននៅសាកលវិទ្យាល័យដូចជាជំនាញនីតិសាស្ត្រជំនាញរដ្ឋបាលអប់រំជំនាញអក្សរសាស្ត្រជាដើមយើងត្រូវចេះជំនាញទាំងអស់នេះឲ្យបានច្បាស់ឲ្យបានជំនាញទី2គឺជំនាញទន់ជាអ្វីជំនាញទន់គឺជាជំនាញមួយដែលយើងស្ថិតក្នុងការប្រស្រ័យទាក់ទងដែលកើតចេញពីដួងចិត្តរបស់យើងដូចជាការប្រស្រ័យទាក់ទងគ្នាការចេះធ្វើការងារជាក្រុមការចេះដោះស្រាយបញ្ហាដោយរបៀបណាឧទាហរណ៍នៅក្នុងក្រុមរបស់យើងមានបញ្ហាតែយើងដោះស្រាយបញ្ហាដោយរបៀបណាយើងអាចដោះស្រាយបញ្ហាបាននេះគឺជាជំនាញទន់របស់យើងមួយនៅចំណែកចំណុចទី2គឺការផ្ដល់តម្លៃឲ្យពេលវេលាមនុស្សដែលមានតម្លៃគឺជាមនុស្សដែលផ្ដល់តម្លៃឲ្យពេលវេលាសំខាន់បំផុតការផ្ដល់តម្លៃឲ្យពេលវេលាខ្ញុំលើកយក2ចំណុចទី1គឺការគ្រប់គ្រងពេលវេលាការគ្រប់គ្រងនៅពេលវេលាយើងគ្រប់គ្រងពេលវេលាក្នុងការសិក្សារៀនសូត្រគ្រប់គ្រងពេលវេលាក្នុងការណាត់ជួបគ្រប់គ្រងពេលវេលាក្នុងការធ្វើផែនការផ្សេងគ្រប់គ្រងពេលវេលាសម្រាប់ជីវិតរបស់យើងមួយវិញទៀតមនុស្សដែលមានតម្លៃតែងតែចំណាយពេលវេលាទៅលើអ្វីដែលមានប្រយោជន៍សម្រាប់ទទួលបានសមិទ្ធផលថ្មីចំណុចទី3គឺការស្គាល់តម្លៃខ្លួនឯងសំខាន់ណាស់ប្រសិនបើយើងមិនទាន់ឲ្យតម្លៃខ្លួនឯងផងតែយើងឲ្យអ្នកផ្សេងឲ្យតម្លៃយើងបានដូចម្ដេចទៅ
មុនដំបូងយើងត្រូវឲ្យតម្លៃខ្លួនឯងជាមុនសិនការឲ្យតម្លៃខ្លួនឯងយើងមើលតាមរយៈអ្វីតាមរយៈចំណុចខ្សោយនិងចំណុចល្អរបស់យើងតើយើងមានចំណុចខ្សោយអ្វីខ្លះយើងមានចំណុចខ្លាំងរបស់យើងអ្វីខ្លះហើយយើងសូមកុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃដើម្បីឲ្យខ្លួនយើងមានតម្លៃយើងគួរតែប្រៀបធៀបខ្លួនឯងថ្ងៃនេះជាមួយនឹងខ្លួនឯងកាលពីម្សិលមិញតើយើងបានអភិវឌ្ឍខ្លួនឯងដល់កម្រិតណាហើយចំណុចទី4គឺការគ្រប់គ្រងខ្លួនឯងការគ្រប់គ្រងខ្លួនឯងក៏ជាកត្តាមួយដែលសំខាន់ផងដែរសម្រាប់ឲ្យខ្លួនយើងមានតម្លៃគឺការគ្រប់គ្រងខ្លួនឯងនេះធ្វើឲ្យយើងមានភាពមួយដែលជាមនុស្សដែលអាចម្ចាស់ការលើខ្លួនឯងចេះតស៊ូចេះអត់ធ្មត់ចេះបន្ទាបខ្លួនពេលខ្លះនៅពេលដែលយើងជួបបញ្ហាការគ្រប់គ្រងខ្លួនឯងគឺជាកត្តាមួយដែលសំខាន់បំផុតនៅពេលដែលយើងជួបបញ្ហាយើងគ្រប់គ្រងខ្លួនឯងដោយយើងមិនដោះស្រាយបញ្ហាដោយតែអារម្មណ៍ធំតែប៉ុណ្ណោះយើងដោះស្រាយបញ្ហាដោយការគិតពិចារណាឲ្យបានស៊ីជម្រៅចំណុចទី5គឺរក្សាសច្ចធម៌សិលធម៌និងគុណធម៌ជាការពិតណាស់តម្លៃក៏កើតឡើងតាមរយៈទង្វើនិងការនិយាយផងដែរពេលខ្លះយើងនិយាយតម្លៃសាងសឲ្យឃើញតាមរយៈការនិយាយគឺយើងនិយាយពិតទង្វើយើងធ្វើពិតយើងនិយាយថាយើងអូខេថាយើងធ្វើអ្វីមួយបានយើងធ្វើនឹងឲ្យបានយើងនិយាយពិតដោយមិនមានការនិយាយភូតកុហកទៅលើអ្នកដទៃសច្ចធម៌គឺជាកត្តាមួយដែលសំខាន់សិលធម៌និងគុណធម៌ក៏សំខាន់ក្នុងការរស់នៅគឺតែងតែមានការប្រស្រ័យទាក់ទងគ្នាគឺយើងរស់នៅដោយមានទំនួលខុសត្រូវការចេះដឹងខុសដឹងត្រូវនៅក្នុងសង្គមចំណុចទី6ការរួមចំណែកក្នុងការជួយសង្គមជាការពិតណាស់ដើម្បីយើងមានតម្លៃមនុស្សម្នាក់ៗតែងតែរស់នៅក្នុងសង្គមដូច្នេះយើងតែងតែប្រស្រ័យទាក់ទងគ្នានៅក្នុងសង្គមដូច្នេះហើយការជួយសង្គមក៏ជាកត្តាមួយដែលផ្ដល់ឲ្យយើងមានតម្លៃផងដែរហើយតម្លៃនោះការជួយនោះទៀតសោតមិនមែនតតែយើងមានទ្រព្យសម្បត្តិមានអ្វីគ្រប់យ៉ាងទើបយើងជួយសង្គមបាននោះទេការជួយសង្គមយើងអាចជួយតាមរយៈកម្លាំងក៏បានតាមរយៈទ្រព្យសម្បត្តិក៏បានតាមរយៈចំណេះដឹងរបស់យើងក៏បានតាមរយៈចំណេះដឹងដូចជាការជួយបង្រៀនដល់សិស្សដែលគាត់គ្មានសមត្ថភាពក្នុងការរៀនសូត្រដូចជាយើងឃើញនៅពេលដែលយើងប្រទេសកំពុងតែមានជនភៀសសឹកមានគ្រូបង្រៀនស្ម័គ្រចិត្តជាច្រើនបានបង្រៀននៅតាមជនភៀសសឹកនេះជាការជួយតាមរយៈកម្លាំងហើយនិងចំណេះដឹងប្រសិនបើយើងមានទ្រព្យសម្បត្តិយើងអាចជួយតាមរយៈទ្រព្យសម្បត្តិក៏បានដែរដូច្នេះសរុបជារួមមកការសាងតម្លៃមនុស្សគឺជាការធ្វើឲ្យខ្លួនឯងមានសេចក្តីថ្លៃថ្នូរនិងរស់នៅក្នុងសង្គមប្រកបដោយសេចក្តីថ្លៃថ្នូរសូមអរព្រះគុណនិងអរគុណអរគុណសម្រាប់ការបកស្រាយគ្នាយើងបាននេះឥឡូវលោកគ្រូចង់សួរបន្តិចតាមពិតទៅតម្លៃមានច្រើនណាស់មែនទេតម្លៃសាសនាតម្លៃសិលធម៌តម្លៃសេដ្ឋកិច្ចតម្លៃវប្បធម៌តម្លៃសង្គមឬក៏តម្លៃសាសនាពេលវេលាអីសុទ្ធសឹងតែជាតម្លៃអញ្ចឹងលោកគ្រូចង់សួរបន្តិចថាតើតម្លៃយើងអាចវាស់បានទេសម្រាប់តម្លៃយើងមិនអាចវាស់បាននោះទេតម្លៃពិតជាធំធេងណាស់ព្រោះតម្លៃគឺជាសេចក្តីថ្លៃថ្នូរដែលយើងពុំអាចមើលឃើញនោះទេបើសិនជាក្នុងករណីមិនអាចមើលឃើញទេអញ្ចឹងតើគេកំណត់តម្លៃរបស់មនុស្សនឹងឯងដោយរបៀបណាបាទសូមអរគុណលោកគ្រូសម្រាប់នេះខ្ញុំលើកយក6ចំណុចនេះដែលកំណត់តម្លៃរបស់មនុស្សយើងអាចជាក់ស្ដែងនៅក្នុងពេលសង្គមបច្ចុប្បន្នរបស់យើងទី1យើងអាចឃើញតម្លៃរបស់មនុស្សស្ដែងចេញតាមរយៈគាត់មានចំណេះដឹងទី2គាត់មានការគ្រប់គ្រងពេលវេលាសម្រាប់ខ្លួនឯងទី3គាត់ចេះគ្រប់គ្រងខ្លួនឯងទី4គាត់មានសច្ចធម៌សិលធម៌គុណធម៌នៅក្នុងខ្លួនទី5គាត់ចេះជួយការងារនៅក្នុងសង្គមដែលនៅពេលដែលគាត់អនុវត្តទាំងអស់នេះហើយធ្វើឲ្យមនុស្សដែលស្ថិតនៅជុំវិញខ្លួនរបស់គាត់នឹងមើលឃើញថាអូមនុស្សនេះពិតជាមានតម្លៃពិតមែនដល់យើងឃើញឧទាហរណ៍ការគោរពពេលវេលាមួយយើងឃើញថាមនុស្សហ្នឹងគាត់យើងណាត់ជួបគាត់នៅពេលម៉ោង2គាត់មកដល់ម៉ោង1កន្លះយើងគិតថាអូមនុស្សនេះពិតជាមានតម្លៃមែនដោយសារតែគាត់គោរពពេលវេលារបស់គាត់បានត្រឹមត្រូវសូមអរគុណលោកគ្រូអរគុណសួរសំណួរមួយទៀតអូខេចង់សួរមួយទៀតតាមទស្សនៈរបស់អ្នក
យល់ថាមនុស្សទាំងអស់សុទ្ធតែយល់ថាការឲ្យតម្លៃនឹងឯងដូចគ្នាឬក៏ផ្សេងគ្នា បាទលោកសូមអរគុណលោកគ្រូសម្រាប់សំណួរសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាមនុស្សម្នាក់ម្នាក់តែងតែឲ្យតម្លៃការឲ្យតម្លៃប្រហែលជាផ្សេងពីគ្នាដោយសារតែឧត្តមគតិនិងការយល់ឃើញរបស់មនុស្សម្នាក់តែងតែផ្សេងពីគ្នាដូច្នេះពេលខ្លះមនុស្សខ្លះយើងឃើញថាគាត់ឲ្យតម្លៃទៅលើពេលវេលាខ្លាំងដោយសារខ្ញុំធ្លាប់គាត់ឲ្យតម្លៃទៅលើពេលវេលាខ្លាំងពេលខ្លះគាត់ណាត់ជួបយើងមកពីនេះពេលដែលយើងមិនមកនៅម៉ោងប៉ុណ្ណឹងគាត់ថាអូមនុស្សនេះអត់សូវមានតម្លៃនៅក្នុងខ្លួនទេពេលខ្លះមនុស្សខ្លះគាត់ឲ្យតម្លៃទៅលើការយើងជួយសង្គមគាត់ឃើញយើងជួយសង្គមគាត់ថាអូយើងជាមនុស្សម្នាក់ដែលជួយសង្គមមានតម្លៃល្អនៅក្នុងសង្គមដូច្នេះសន្មតបានថាមនុស្សម្នាក់តែងតែឲ្យតម្លៃផ្សេងពីគ្នាសូមអរគុណលោកគ្រូអរគុណច្រើនយល់ទេគ្នាយើងពិតណាស់បងអូនត្រូវអញ្ចឹងមានន័យថាការឲ្យតម្លៃនឹងឯងមនុស្សឲ្យសំបីវត្ថុតែមួយប៉ុន្តែមនុស្សឲ្យតម្លៃអាចផ្សេងអំពីគ្នាមែនទេមនុស្សតែម្នាក់មនុស្សនឹងអាចមើលឃើញនៅក្នុងលក្ខណៈផ្សេងគ្នាបាទអរគុណច្រើនសូមអរគុណលោកគ្រូ សូមអរគុណចំពោះបេក្ខជនទី7និងជាចុងក្រោយសូមអញ្ជើញបេក្ខជនទី8យឿនសុភារាដែលនឹងត្រូវឡើងមកបកស្រាយលើប្រធានបទសិល្បៈនៃការរស់នៅសូមគោរពអញ្ជើញ I just ថាមានបញ្ហាបន្តិចខ្ញុំសុំទូរស័ព្ទដោយសារតញ៉ាជាអូPowerPoint អរ៉េបងចង់ញ៉ាជាមិនដែរជា PowerPoint មែនអត់ដឹងថាញ៉ាចេញអត់ទេនេះដោយសារខ្ញុំ save file ជា PDF ដូចថាតបងអាចជួយកែឥឡូវបានអាចពុកទីទៀតខ្ញុំកែឈ្មោះទៅពេលទៅវាត្រូវការបាញ់សាក់បើកមើលដោយសារហ្នឹងខុសឈ្មោះជួយកែឈ្មោះឲ្យបានហ្នឹងហើយតែខុសឈ្មោះហ្នឹងហើយបងដោយសារហ្នឹងខុសគ្រូខុសឈ្មោះហើយនឹងខុសអីកន្លែងនេះខ្ញុំថាបើខ្ញុំផ្ញើជា PDF គេវិញខុសឈ្មោះបងឈ្មោះខ្ញុំនឹងអត់នៅហើយno បងតបយ៉ាហើយកន្លែងហ្នឹងដូចថាតើយើងអត់យោងតាមវចនានុក្រមខ្មែរយើងយោងតាមខ្ញុំផ្ញើតែខ្ញុំថានឹងឲ្យបាក់នៅក្នុង
ជាស្រ័យអត់ទាន់ហើយខ្ញុំតបចាំបងចាំខ្ញុំថាអូខេចាំពុកហ្នឹងហើយខ្ញុំសុំតេស្តមួយសិនអង្គវេទិកាទាំងមួយជាទីគោរពតើអ្នកទាំងអស់គ្នាចង់ធ្វើជាទាសករនៃព្រឹត្តិការណ៍លោកឬក៏ចង់ក្លាយទៅជាម្ចាស់ជោគវាសនារបស់ខ្លួនឯងចម្លើយពិតវាមិនស្ថិតនៅលើបញ្ហាដែលវាបានកើតឡើងនោះទេប៉ុន្តែវាស្ថិតទៅលើរបៀបដែលយើងឆ្លើយតបទៅនឹងបញ្ហាទាំងអស់នោះទៅវិញទេដែលនេះគឺយើងហៅថាសិល្បៈនៃការរស់នៅជាដំបូងនាងខ្ញុំសូមគោរពប្រធារានុធរៈគ្រប់ព្រះអង្គក៏ដូចជាគណៈអធិបតីនិងអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះយឿនសុភារាថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍រីករាយជាខ្លាំងនិងលើកយកនៅប្រធានបទមួយគឺសិល្បៈនៃការរស់នៅសិល្បៈនៃការរស់នៅបើសិនជាការដែលយើងមានទំនៀមទម្លាប់ប្រពៃណីក៏ដូចជាការគិតនិងការរស់នៅគឺខុសៗគ្នាតែរឿងមួយដែលដូចគ្នាគឺយើងកើតនៅលើសកលលោកតែមួយនៅក្នុងន័យនេះនាងខ្ញុំនឹងសូមបញ្យល់នៅពាក្យសិល្បៈជាមុនសិនសិល្បៈគឺជាហត្ថកម្មផ្សេងដែលធ្វើឡើងដោយសិលពោលគឺវាធ្វើឲ្យមនុស្សនៅជុំវិញខ្លួនយើងចាប់អារម្មណ៍ចង់ដឹងចង់ស្គាល់ចង់ឃើញប៉ុន្តែសិល្បៈនៅក្នុងការរស់នៅមិនមែនជាការរាំរែកមិនមែនជាការរាំច្រៀងប៉ុន្តែវាគឺជាការរៀបចំផែនការជីវិតក៏ដូចជាវាគឺជាការរៀបចំផែនការជីវិតនិងការគ្រប់គ្រងនៅលើជីវិតរបស់យើងជាក់ស្ដែងជីវិតវាប្រៀបបីដូចជាផ្ទាំងគំនូរហើយសិល្បៈនៃជីវិតវាប្រៀបបីដូចវាគឺជាវិធីសាស្ត្រនៅក្នុងការវាគឺជាវិធីសាស្ត្រនៅក្នុងការប្រើប្រាស់ពណ៌ទៅលើជីវិតរបស់យើងពណ៌ខ្លះអាចជាសុខពណ៌ខ្លះអាចជាទុក្ខហើយនេះហើយគឺជាសិល្បៈនៃជីវិតហើយមូលដ្ឋានគ្រឹះមួយចំនួនដែលយើងនិយាយតាក់ទងទៅនឹងសិល្បៈនៃជីវិតគឺមាន1ការរស់នៅជាមួយនឹងបច្ចុប្បន្នភាព2គឺយើងនិយាយពីការយល់ពីធម្មជាតិនៃសច្ចធម៌គឺជាភាពពិតហើយនឹងទី3យើងនិយាយអំពីសិលធម៌និងព្រហ្មវិហារធម៌នាងខ្ញុំនឹងលើកយកនៅចំណុចទី1មកមុនគឺការរស់នៅជាមួយនឹងបច្ចុប្បន្នភាពនៅក្នុងពិភពលោកដែលពោពេញទៅដោយភាពប្រញាប់ប្រញាល់នៅក្នុងពេលដែលពិភពលោកកំពុងទៅពោពេញទៅដោយភាពប្រញាប់ប្រញាល់ក៏ដូចជាបច្ចេកវិទ្យារីកចម្រើនមនុស្សយើងមួយចំនួនចិត្តគំនិតមិនមែននៅចិត្តគំនិតអាចនឹងរវើរវាយទៅក្រៅទី1គឺខ្លួនអាចនៅទីនេះប៉ុន្តែចិត្តគំនិតមិនមែននៅទីនេះទេអាចនៅកន្លែងផ្សេងដោយថាជាក់ស្ដែងទៅយើងម្នាក់តែងគិតច្រើនតាក់ទងទៅនឹងអតីតកាលរបស់ខ្លួនឯងច្រើនជាងបច្ចុប្បន្នភាពការរស់នៅជាមួយនឹងបច្ចុប្បន្នភាពគឺជារឿងដែលសំខាន់មួយអតីតកាលគឺជារឿងដែលកន្លងហួសហើយបច្ចុប្បន្នកាលគឺជារឿងដែលមិនទាន់មកដល់តែអ្វីដែលមកដល់នោះគឺយើងនៅត្រង់នេះបច្ចុប្បន្នភាពយើងគឺនៅទីនេះដូច្នេះហើយការរស់នៅជាមួយនឹងបច្ចុប្បន្នភាពរបស់ខ្លួនឯងឬក៏ជាមួយនឹងបច្ចុប្បន្នគឺនៅជាមួយនឹងសតិរបស់យើងសតិគឺជារបងខាត់ចិត្តយើងកុំឲ្យរវើរវាយទៅឆ្ងាយសតិគឺនឹងប្រាប់យើងថាតើយើងកំពុងនៅទីណាធ្វើអ្វីនៅជាមួយនរណាឲ្យយើងស្គាល់ពីខ្លួនឯងថាខ្លួនឯងកំពុងតែនៅទីណានៅកន្លែងណាហើយនេះហើយគឺជាការរស់នៅជាមួយនឹងខ្លួនឯងការរស់នៅជាមួយនឹងខ្លួនឯងគឺរស់នៅជាមួយនឹងបច្ចុប្បន្នភាពមិនមែនរស់នៅជាមួយនឹងអតីតកាលដែលកន្លងផុតហើយរត់តែមិនមែនរស់នៅជាមួយនឹងបច្ចុប្បន្នដែលហើយមិនមែនជាការរស់នៅជាមួយនឹងអនាគតដែលមិនទាន់មកដល់ចូលចំណុចទី2យើងនិយាយពីការយល់ពីធម្មជាតិរឿងមួយដែលមិនអាចប្រឆាំងបាននៃជីវិតរបស់យើងគឺជាការកើតចាស់ឈឺស្លាប់ហើយនៅក្នុងនោះផងដែរយើងនឹងនិយាយអំពីអនិច្ចំទុក្ខំអនត្តាអនិច្ចំគឺជាភាពមិនទៀងទុក្ខំគឺជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនរឿងមួយដែលយើងមិនអាចប្រកែកបាននៅក្នុងជីវិតគឺការកើតចាស់ឈឺស្លាប់ដូច្នេះហើយបើសិនជាកាលណាយើងយល់ពីធម្មជាតិនៃជីវិតនោះជីវិតយើងនឹងល្អប្រសើរនោះជីវិតយើងនឹងមិនពោពេញទៅដោយសេចក្តីទុក្ខសេចក្តីអំនួតឬក៏មានះនៅក្នុងឆាកជីវិតទេបើកាលណាយើងយល់ពីសេចក្តីទុក្ខយើងនឹងយល់តាក់ទងថាបើសិនជាមានការសរសើរប្រកាសណាស់ថានឹងមានពាក្យនន្ទានៅពេលដែលកាលណាមានពាក្យនៅពេលដែលយើងមានទុក្ខយើងនឹងមានសុខនៅពេលដែលយើងមានយសយើងអាចនឹងបាត់យសនៅពេលដែលយើងមានលៀបយើងអាចនឹងបាត់លៀបនេះហើយគឺជាលោកធម៌ទាំង8របស់ព្រះពុទ្ធសាសនាក៏ដូចជាត្រៃលក្ខណ៍ទាំង3ដែលនិយាយអំពីទុក្ខំអនិច្ចំទុក្ខំអនត្តា
អនត្តានេះហើយគឺជាធាតុទាំង3របស់ត្រៃលក្ខណ៍របស់ព្រះពុទ្ធសាសនាចូលដល់ចំណុចទី3ចំណុចទី3និយាយពីសិលធម៌និងព្រហ្មវិហារធម៌បើកាលណាយើងនិយាយអំពីសិលធម៌និងព្រហ្មវិហារធម៌វាប្រៀបបីដូចជាគ្រឹះហើយនឹងដំបូលនៃផ្ទះអញ្ចឹងគ្រឹះมันអាចខ្វះដំបូលដំបូលมันអាចខ្វះគ្រឹះបើសិនជាមានគ្រឹះហើយខ្វះដំបូលនោះជីវិតវាប្រៀបបីដូចជីវិតរបស់យើងដែរបើសិនជាកាលណាបើយើងខ្វះគ្រឹះឬក៏ខ្វះមូលដ្ឋាននៃសិលធម៌យើងពិតជាមិនអាចយើងពិតជាពិបាកនៅក្នុងការរស់នៅក្នុងពិភពលោកមួយនេះសិលធម៌និងព្រហ្មវិហារធម៌គឺសំខាន់មែនតើកាលណាយើងនិយាយអំពីសិលធម៌យើងនិយាយពីការរស់នៅឲ្យមានសេចក្តីថ្លៃថ្នូរក៏ដូចជាសិលធម៌គឺការមិនប្រព្រឹត្តនៅអំពើណាមួយដែលធ្វើឲ្យអ្នកដតីមានការដែលមិនប្រព្រឹត្តការណាសិលធម៌គឺជាការដែលមិនធ្វើឲ្យអ្នកដតីឈឺចាប់បាននិយាយដល់ព្រហ្មវិហារធម៌ទាំង4គឺជាធម៌អប់រំចិត្តទី1គឺមេត្តាករុណាមុទិតានិងឧបេក្ខាមេត្តាគឺជាការស្រឡាញ់រាប់អានករុណាគឺជាមេត្តាគឺជាការស្រឡាញ់ករុណាគឺជាការអាណិតមុទិតាគឺជាការត្រេកអរនៅពេលឃើញអ្នកផងទាំងពួងដែលគេល្អជាងយើងហើយនឹងចុងក្រោយគឺឧបេក្ខាគឺជាការតាំងចិត្តជាកណ្ដាលហើយនៅក្នុងនោះផងដែរយើងក៏ត្រូវចេះធ្វើទានមិនមែនតើតែយើងធ្វើជាធម្មទានមិនមែនតើតែយើងជាអ្នកមានលុយកាក់នោះទេទានយើងអាចធ្វើជាធម្មទានអមិសទានឬក៏អភ័យទានបានហើយរឿងទាំងអស់នេះហើយដែលជីវិតមិនអាចខ្វះបានជាចុងក្រោយបើសិនជាយើងចង់មកឲ្យជីវិតយើងបែបណាយើងខ្លួនឯងគឺជាអ្នកកាន់ចង្កូតយើងខ្លួនឯងគឺជាម្ចាស់នៃការគ្រប់គ្រងជោគវាសនារបស់ជីវិតខ្លួនឯងបើសិនជាយើងចង់ឲ្យជីវិតបែបណារស់នៅបែបណាមានសិល្បៈយ៉ាងណាយើងគឺជាម្ចាស់ជោគវាសនារបស់ជីវិតខ្លួនឯងសរុបមកវិញយើងត្រូវតែរស់នៅជាមួយនឹងបច្ចុប្បន្នកាលរបស់យើងព្រោះអនាគតព្រោះអតីតកាលគឺជារឿងដែលកន្លងហួសហើយអនាគតគឺជារឿងដែលមិនទាន់មកដល់ហើយនេះហើយគឺជាសិល្បៈនៃជីវិតរបស់យើងសិល្បៈគឺមិនអាចខ្វះបានជាមួយនឹងការរស់នៅបច្ចុប្បន្នភាពសិល្បៈមិនអាចខ្វះបានគឺការប្រឆាំងជាមួយនឹងធម្មជាតិហើយនឹងចុងក្រោយបំផុតគឺការមានសិលធម៌និងព្រហ្មវិហារធម៌នាងខ្ញុំសូមអរគុណនិងអរព្រគុណអូខេអរគុណច្រើនសម្រាប់ការធ្វើបទបង្ហាញតកតងជាមួយនឹងសិល្បៈនៃការរស់នៅមិនមែនរំរែកទេនៅជាមួយនឹងបច្ចុប្បន្នអញ្ចឹងពេលខ្លះឥឡូវលោកគ្រូសូមសួរប្អូនមួយថាពេលខ្លះអតីតកាលរបស់យើងឧទាហរណ៍យើងធ្វើអីខុសមួយអញ្ចឹងទៅតើការធ្វើអីខុសមួយហ្នឹងអាចចាត់ទុកជាសិល្បៈមួយនៅក្នុងការរស់នៅរបស់យើងដែរអត់ទេចាលោកគ្រូអរគុណបរាជ័យណានិយាយចាលោកគ្រូអរគុណច្រើនមែនតើសម្រាប់សំណួរលោកគ្រូពិតជាល្អមែនតើទី1គឺយើងនិយាយតាក់ទងទៅនឹងថាបើសិនជាយើងបរាជ័យនៅពេលនៅកាលពីមុនណាយើងបរាជ័យហើយដល់ពេលបច្ចុប្បន្នលោកគ្រូលោកអធិស្ឋានលោកគ្រូតើអាការបរាជ័យហ្នឹងជាសិល្បៈនៃការរស់នៅដែរអត់ទេវាជួយឲ្យយើងរស់ល្អបើសិនជាយើងនិយាយពីភាពបរាជ័យនៅក្នុងជីវិតរបស់យើងវាប្រៀបបីដូចជាក្បូនអញ្ចឹងអញ្ចឹងមានថាក្បូនអត់អាចខ្មាស់អីមួយបានទេអញ្ចឹងមានថាអាបរាជ័យពីមុនហ្នឹងវាគឺជាមេរៀនវាគឺជាសិល្បៈដ៏ឥតខ្ចោះមួយដែលឲ្យយើងកែប្រែបច្ចុប្បន្នភាពរបស់យើងអញ្ចឹងមានថានៅពេលដែលយើងក៏លេចទៅមើលពីកំហុសអតីតកាលរបស់យើងនឹងដឹងហើយថាយើងគួរកែប្រែបែបម៉េចហើយមកទល់ខ្ញុំនៅតែអះអាងថាសិល្បៈនៃការរស់នៅគឺជាការរៀនអំពីកំហុសរៀនអំពីបរាជ័យរបស់ខ្លួនឯងរៀនអំពីភាពអត់ច្បាស់នៅក្នុងខ្លួនឯងរៀនអំពីរឿងទាំងអស់ហ្នឹងអញ្ចឹងមានថាសិល្បៈគ្រប់យ៉ាងទាំងអស់វាគឺជាសិល្បៈនៃការរស់នៅអូខេអញ្ចឹងបើវាជាសិល្បៈនៃការរស់នៅហើយអាហ្នឹងវាកើតនៅអតីតកាលត្រូវអត់ចាតែមិញបងអូននិយាយថាសិល្បៈនៃការរស់នៅត្រូវផ្ដោតទៅលើបច្ចុប្បន្នអាហ្នឹងមិនវិញបងអូនអាចចាលោកគ្រូខ្ញុំនឹងបកស្រាយជូនតកតងទៅនឹងអតីតកាលវាជារឿងដែលកន្លងហួសតែយើងអាចរៀនសូត្រវាបានដើម្បីបច្ចុប្បន្នភាពយើងប៉ុន្តែបច្ចុប្បន្នហ្នឹងយើងនៅណាយើងកំពុងតែនៅក្នុងអនាគតយើងកំពុងតែនៅក្នុងពេលឥឡូវនេះអញ្ចឹងមានថាយើងអាចរៀនសូត្របានពីអតីតកាលរបស់យើងដើម្បីមកបច្ចុប្បន្នភាព But then you said អត់ទេអត់ត្រូវទៅគិតពីអតីតកាលអូពេលគិតពីអនាគតទេ you focus only in នៅក្នុងបច្ចុប្បន្នកាល but that's okay
អូអស់ម៉ោងបាត់ហើយហ្នឹង អត់អីលោកគ្រូអាចសុំថែមបន្តិចទៀតអត់សុំ1នាទីលោកគ្រូសុំ1នាទីសុំ1នាទីចាសុំ1នាទី អូខេខេឡូលោកគ្រូចង់មានអីសួរបន្ថែមទេ សុំ1នាទី ខ្ញុំគិតឃើញមួយទៀតដោយសារឥឡូវយើងកំពុងនៅសម័យបច្ចេកវិទ្យា ចា 4.0 4.0 តែយើងគិតថាអា technology ហ្នឹងបច្ចេកវិទ្យាហ្នឹងគឺជាផ្នែកមួយដែលធ្វើឲ្យសិល្បៈនៃការរស់នៅរបស់យើងល្អឬក៏មិនល្អឬក៏មិនបងអូនគិតថាមិនដែរ បើសម្រាប់ការគិតរបស់ខ្ញុំវិញល្អព្រោះយើងកំពុងតែនៅក្នុងបច្ចុប្បន្នភាពហើយយើងត្រូវដើរឲ្យទាន់សម័យកាល digital យើងអាចបច្ចុប្បន្នពិភពលោកគេកំពុងតែដើរហើយយើងចង់រត់យើងក៏ត្រូវដើរតាមសម័យកាលដែរយើងអាចនៅតែអភិរក្សឬក៏នៅតែគិតថាអូយើងអត់រត់តាមសម័យកាលទេយើងនៅតែបុរាណនិយមវាអត់កើតទេប៉ុន្តែបើសិនជាយើងអាចរត់យើងអត់ចង់រត់យើងអត់ឲ្យខ្លួនឯងរត់ទៅតាមបច្ចេកវិទ្យាទេប៉ុន្តែយើងអត់ឲ្យខ្លួនឯងនៅកន្លែងមួយដដែលអត់មានអីអភិវឌ្ឍទេប៉ុន្តែយើងត្រូវតែចេះបត់បែនទៅតាមកលៈទេសៈដោយសម័យបច្ចុប្បន្នគឺសម័យ 4.0 ដូច្នេះហើយយើងអត់ប្រើ smartphone បានទេណាគេនៅនេះក៏មាន smartphone កាន់ដែរអញ្ចឹងមិនថាចឹងយើងដើរឲ្យទាន់សម័យកាលយើងជាយុវជនយើងគឺជាធនធានរបស់កម្ពុជាអញ្ចឹងមិនថាយើងត្រូវចេះដើរឲ្យទាន់សម័យកាល ចាសសូមអរគុណចំពោះបេក្ខជនទី 8 ជាបន្តទៅនេះអង្គពិធីទាំងមូលជាទីគោរពដើម្បីទុកពេលវេលាជូនគណៈកម្មការធ្វើការវិនិច្ឆ័យនាងខ្ញុំសូមអនុញ្ញាតអង្គពិធីទាំងមូលសម្រាប់បន្តិចសិនដើម្បីបន្ធូរអារម្មណ៍ដើម្បីរងចាំការស្ដាប់លទ្ធផលនៃពេលបន្តិចទៀតនេះ Thank
សូមសម្រួលអីយ៉ាបត់ គណៈអធិបតីជាទីគោរពដើម្បីជាកិច្ចបញ្ចប់នៃកម្មវិធីនារសៀលនេះខ្ញុំប្រកាសណាសូមរដ្ឋនានិមន្តព្រះយសបញ្ញាបណ្ឌិតវិសុវិជាព្រះប្រធានសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុខេត្តបាត់ដំបងមានធរៈដីកាចូលរួមផ្ដល់ចំណាប់អារម្មណ៍ខ្លះៗនឹងបិទកម្មវិធីនារសៀលនេះសូមរដ្ឋនានិមន្ត ឡើងមកឲ្យប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះត្រៃរតន៍ដោយសេចក្តីគោរពសពកាលទាំងពួងសូមនមស្ការព្រះវិន័យសារណៈរាំងសីពុកពាន់ព្រះអនុប្រធានសាខាពុទ្ធកសាកលវិទ្យាល័យព្រះសេនុរាជសាខាខេត្តបាត់ដំបងសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គគុណម្ចាស់ជានិស្សិតសមណនិស្សិតទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អាន ចម្រើនពរដល់គ្រូសាស្ត្រាចារ្យនិងបុគ្គលិកក្មួយនិស្សិតទាំងអស់ជាទីស្រឡាញ់រាប់អានក្រោយពីការចាប់ផ្ដើមអស់រយៈពេលជាច្រើនម៉ោងមកលទ្ធផលបានស្ថិតនៅក្នុងដៃរបស់ខ្ញុំកណាអាត្មាភាពតែលទ្ធផលនេះអាត្មានឹងមិនប្រកាសទេគ្រាន់តែមើលបងហើយក្មួយខ្លះប្រហែលជាដឹងថា ក្មួយស្ថិតនៅលេខប្រមាណអីប្រមាណហើយឬយ៉ាងណាទេមិនដឹងទេបងយ៉ាងណាសូមកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់បុគ្គលិកយើងផងរបស់លោកគ្រូសាស្ត្រាចារ្យដឹកនាំផងហើយជាពិសេសសមណនិស្សិតរបស់យើងខំរៀនទាំងព្រឹកទាំងថ្ងៃហើយខំហាត់ទាំងមុខកញ្ចក់ទាំងក្នុងបន្ទប់ទឹកទាំងអីនឹកឃើញទាំងអស់ណាអញ្ចឹងក្មួយពិតជា លះបង់ខិតខំប្រឹងប្រែងមែនទែនបងហើយសូមការយោគយល់ខ្ពស់ពីសំណាក់ក្រុមការងារក៏ដូចជាគុណចាស់សមណនិស្សិតទាំងអស់ដោយអាត្មាភាពមិនបានចូលរួមពេញលេញដោយសារតែត្រូវជួបជាមួយនឹងថ្នាក់ដឹកនាំផងហើយមានកម្មវិធីបូជាចិត្តដល់បនបូជាប្រសពល្អព្រះមេគុណផងអញ្ចឹងរត់ទៅនេះបន្តិចរត់ទៅនោះបន្តិច នឹងសូមការយោគយល់ខ្ពស់តែយ៉ាងណាទៅអាត្មាបានតាមដានការ live ផ្ទាល់ខ្លះដែលបានឃើញពីសមត្ថភាពក៏ដូចជាការខិតខំប្រឹងប្រែងរបស់គុណចាស់ឆ្នាំនេះអាចចាត់ទុកថាជាឆ្នាំចាប់ផ្ដើមនៃការបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់សាខាពុទ្ធកសាកលវិទ្យាល័យហើយយើងនឹងមានកម្មវិធីជាច្រើនទៀតដើម្បីឲ្យ ការរៀនក៏ដូចជាការបង្រៀនហ្នឹងកាន់តែល្អប្រសើរឡើងពីមួយឆ្នាំទៅមួយឆ្នាំនេះគឺជាការបដិញ្ញាចិត្តរបស់គណៈគ្រប់គ្រងសាខាពុទ្ធកសាកលវិទ្យាល័យព្រះសនុរាជរបស់យើងហើយលើសពីហ្នឹងក៏យើងនឹងខិតខំប្រឹងប្រែងបំពាក់ឧបករណ៍ទំនើបដើម្បីឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរៀនការបង្រៀនសម្រាប់សាខាពុទ្ធកសាកលវិទ្យាល័យព្រះសនុរាជរបស់យើងដើម្បីឲ្យ កាន់តែល្អប្រសើរហើយក្រៅពីនោះក៏យើងនឹងខិតខំប្រឹងប្រែងគៀកោសប្បុរសជនក៏ដូចជាទំនាក់ទំនងដៃគូអភិវឌ្ឍទាំងនៅក្នុងស្រុកនិងក្នុងស្រុកដើម្បីឲ្យវិស័យពុទ្ធិកសិក្សាក៏ដូចជាវិស័យសិក្សាធិការនៅប្រទេសកម្ពុជាយើងបានល្អប្រសើរហើយសាខាពុទ្ធិកសាកលវិទ្យាល័យរបស់យើងក៏មានការតាំងចិត្តបដិញ្ញាចិត្តថានឹងคล้ายទៅជា គ្រឹះស្ថានមួយដែលដើរតួនាទីសំខាន់នៅក្នុងការរួមចំណែកអភិវឌ្ឍប្រទេសជាតិក៏ដូចជាធនធានមនុស្សរបស់យើងតទៅទៀតដូច្នេះជាការសំណូមពររបស់អាត្មាក៏ដូចជាការលើកទឹកចិត្តសូមឲ្យក្មួយទាំងអស់គ្នាខិតខំប្រឹងប្រែងសិក្សារៀនសូត្រឲ្យបានជាប្រចាំហើយត្រៀមខ្លួនដើម្បីនឹងជំនួសការដឹកនាំរបស់ខ្ញុំគណៈអាត្មាភាពឬក៏ដឹកនាំនៅ ទីកន្លែងផ្សេងទៀតពួកក្មួយជាទំពាំងស្នងឫស្សី
អត់មានអ្នកណាមួយដែលកាន់កាប់ទួនាទីឋានៈទួនាទីរហូតទេអញ្ចឹងក្មួយមានភារកិច្ចមួយជាអ្នកស្នងតំណែងហើយការស្នងតំណែងហ្នឹងតលតែក្មួយមានសមត្ថភាពក្នុងការស្នងតំណែងដែរបានគេជ្រើសរើសយើងធ្វើអញ្ចឹងសូមក្មួយខិតខំប្រឹងប្រែងសិក្សារៀនសូត្របន្តទៀតហើយមួយវិញទៀតអាត្មាភាពក៏សូមអរគុណលោកគ្រូសាស្ត្រាចារ្យគ្រប់រូបព្រឹទ្ធបរិសព្រឹទ្ធបរិសនេះមានន័យថាបរិសតែមានទេពកោសល្យមានបទពិសោធន៍ច្រើនឆ្នាំនៅក្នុងការជួយជ្រោមជ្រែងពុទ្ធិកសិក្សារបស់យើងជាពិសេសនៅសាខាពុទ្ធិកសាកលវិទ្យាល័យរបស់យើងនេះបើសិនជាគ្មានការចូលរួមរបស់លោកគ្រូសាស្ត្រាចារ្យគ្រប់រូបទេសាខាពុទ្ធិកសាកលវិទ្យាល័យរបស់យើងក៏មិនមានថ្ងៃនេះដែរអញ្ចឹងការចូលរួមរបស់លោកគ្រូគ្រប់រូបពិតជាមានតម្លៃនៅក្នុងការរួមចំណែកអភិវឌ្ឍធនធានមនុស្សនៅប្រទេសកម្ពុជារបស់យើងហើយសូមអរព្រគុណលោកម្ចាស់ព្រះវិន័យសារណៈរង្សីពុកពាន់ដែលជាអនុប្រធានសាខាដែលលោកសកម្មគ្រប់កិច្ចការងារទាំងអស់សម្រាប់សាខាពុទ្ធិកសាកលវិទ្យាល័យក៏ដូចជាបុគ្គលិកដទៃទៀតដែលខិតខំប្រឹងប្រែងទោះបីជាកិច្ចការងារខ្លះយើងត្រូវធ្វើការងារទាំងយប់ទាំងថ្ងៃយ៉ាងណាក៏ដោយប៉ុន្តែយើងបានសម្រេចផលហើយក្រុមការងារយើងអាត្មាដឹងថាហត់ទាំងអស់គ្នាអញ្ចឹងយើងបន្តបេសកកម្មយើងបន្តទៀតកុំឲ្យយើងមានការធុញទ្រាន់នឹងការរីកចម្រើនមិនអីទេយើងខិតខំបន្ថែមទៀតហើយសូមក្មួយទះដៃប្រគេនជូនក្រុមការងារពុទ្ធិកយើងមួយណាជាការដឹងគុណសូមទះដៃជូនលោកគ្រូសាស្ត្រាចារ្យយើងមួយដែរចឹងខ្ញុំកណាអត់មានអីទៀតទេក៏សូមថ្លែងអំណរព្រគុណនិងអរគុណអង្គពិធីទាំងមូលទាំងក្រុមការងារទាំងអស់ទាំង MC and Slamat សម្រាប់បាហា Thank you very much for your helping us អរគុណច្រើនអូខេសូមប្រគេនពរជោគជ័យទាំងអស់គ្នាត្រៀមខ្លួនហើយនៅ Are you ready? Good គណៈសូមអរគុណព្រះអង្គគ្រូចំពោះធរដីកាដ៏មានអត្ថន័យមួយនេះជាបន្តទៅនេះការប្រកាសលទ្ធផលយើងក៏ឈានមកដល់ដែរយើងប្រកាសយើងសម្រាប់លទ្ធផលយើងប្រកាសជាបន្តបន្ទាប់ប៉ុន្តែជាដំបូងនេះយើង debate មកមុនសិនណា debate មកបដើអញ្ចឹងណាត្រៀមខ្លួនតាមលំដាប់លេខ1លេខ2លេខ1លេខ2លេខ3អញ្ចឹងមកប៉ុន្តែខ្ញុំនឹងហៅឈ្មោះដោយសារយើងរៀបវិញ្ញាបនបត្រតាមឈ្មោះរបស់យើងអញ្ចឹងណាហើយចាំយើងត្រៀមដើរមកបន្តគ្នាគឺមានតែយើងចេញមកពីនេះទៅកន្លែងនោះហើយមកអញ្ចេះណាមកចេះចូលទៅកន្លែងខ្លួនឯងវិញកន្លែងដើមខ្លួនឯងវិញណាដើមដូចគ្នារបៀបគ្រប់កម្មវិធីទាំងអស់ណាប៉ុន្តែមុននឹងប្រគេនជូនវិញ្ញាបនបត្រនិងមេដាយជូនដល់ជ័យលាភីខ្ញុំកណ្ដាលខ្ញុំបាទសូមអនុញ្ញាតអញ្ជើញលោកគ្រូសាស្ត្រាចារ្យទទួលវត្ថុអនុស្សាវរីយ៍ពីព្រះប្រធានសាខាបាទសូមគ្រប់អញ្ជើញគ្រូបាទអញ្ចឹងចាំអញ្ជើញមកលើវិញណាលោកគ្រូទៅខាងណាវិញគ្រូទៅខាងណាមកអញ្ចេះមកស្រួលបាទទៅខាងនោះហើយមកបាទតើអរគុណតើសាទរលោកគ្រូហ្វែនណាជាបន្តខ្ញុំកណ្ដាលខ្ញុំបាទសូមអនុញ្ញាតហៅឈ្មោះនិស្សិត debate
ប្រកួតប្រជែងពីលេខ1លេខ2និងលេខ3ស្ទួនអញ្ចឹងសូមអញ្ជើញនិស្សិតរឹកស្រីនីតមុនគេមកនេះដាក់ស្រីនីតរុនឡាបរ៉េនសុភ័ណ្ឌជឿនជួយសុខាចន្ទនាវូនចន្ទរះរតនិឆាយឿនសុភារារតនិឆាយឿនសុភារាផនសកុនធីតាវឿតវិនតមកទៀតផូនសុភាពឈិននុញសុខីមឆែមណារីក្រិចច័ន្ទឈិតនងលក្ខណាតាមដាប់ឈ្មោះសាសញ្ញាបត្រតាមដាប់របស់យើងតបទៀតយ៉ាមស៊ីថៃហៀងសារួយហិនសម្បត្តិហៀងរស្មីលុនឡៃគីមបន្តិចទៀតយើងប្រកាសលទ្ធផលសម្រាប់អង់គ្លេសណាអង់គ្លេសអបអសាទរមកទៀតទៀតដៃមួយមេដាយនេះហើយណាអត់ទៅអានោះមិន អ
ណាយើងត្រៀមសរសើរអង់គ្លេសណាអូខេត្រៀម អូខេអង់គ្លេសណាចាប់ផ្ដើមអង់គ្លេសខ្ញុំហៅពីក្រោមទៅណាមានថាពីក្រោមទៅលើណាបន្ថយសលេងបន្ថយសលេងកូនបន្ថយសលេងភ្លេងបន្តិចណាខ្ញុំហៅពីខ្ញុំកណាខ្ញុំបាទអនុញ្ញាតហៅពីក្រោមទៅណាជាសំណាងណាអូខេអញ្ចឹងរៀមណាជាសំណាងបន្ទុសរុប370បន្ទុណាអូខេ370បន្ទុចំណាត់ថ្នាក់លេខ11ជាសំណាងលេខ10បានទៅលើតារាកុសលបានបន្ទុសរុប381តារាកុសលបន្ទុសរុប381លេខបានទៅលើចៅជេហ្វាងបន្ទុសរុប461ចឹងលេខ2បន្ទាប់មនីរតឡើងបន្តណាមនីរតខុសគ្នាតែមួយបន្ទុកន្លះចាប់ដល់លើកអូទេសកូទៀតទេសកូសុំអេក្រង់មួយថតចាប់ទៀតណាអូទេសកូម្ដងទៀតទៅចូលដល់ខ្មែរអូខេត្រៀមអក្សរសាស្ត្រខ្មែរខ្ញុំកណាខ្ញុំបាទសុំហៅពីក្រោមទៅដូចមុន
លេខ8បានទៅលើនិស្សិតវ៉ុនច័ន្ទរះអូខេលេខ7បានទៅលើនិស្សិតរ៉េនសុភ័ណ្ឌអូខេលេខ6បានទៅលើនិស្សិតឈឿយឈួយអូខេនៅ top 5 top 5ចាប់ពីលេខ5ទៅលេខ5បានទៅលើនិស្សិតយឿនសុភារាលេខ4បានទៅលើនិស្សិតឆែមណារីលេខ3បានទៅលើនិស្សិតឈិនខំសុខីមនៅលេខ1និងលេខ2លេខ1និងលេខ2សំហៅលេខ1សំហៅលេខ1លេខ1សម្បត្តិឬសារួយសម្បត្តិឬសារួយលេខ1បានទៅលើហិនសម្បត្តិចឹងលេខ2ឡើងបន្ទាប់ណាលេខ2ឡើងបន្ទាប់ណាក្នុងចំណោមការប្រកួតទាំងអស់តាំងពីដើមមកយើងតែមានមួយទេដែលប្រុសជាប់លេខ1នេះជាលើកទី1ដែលប្រុសជាប់លេខ1ទៀតដៃអសាតោមួយដល់លេខ2ឡើងបន្ទាប់ណាអត់អីកម្មវិធីយើងជាទូទៅស្រីជាប់លេខ1រហូតទាំងអស់មកអត់ដែលមានប្រុសទេតែមានមួយនឹងហ្មងលើកមុខលើកមាត់ប្រុសណាចឹងកម្មវិធីរបស់យើងណាកម្មវិធីរបស់យើងជិតដល់ចប់កុំតាន់ណាយើងដល់ផ្សាយមេត្តាធម៌បាត់កម្មវិធីណាចាំយើងថតរូបរួមគ្នាមួយចាំពេលនេះចាំថតណាកុំតាន់ទៅគាត់ថតអត់តាន់នេះណាមនាចកិច្ចចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណដល់អង្គវិធីទាំងមូលសម្រាប់កម្មវិធីមួយថ្ងៃពេញថ្ងៃនេះជាពិសេសគឺគណៈកម្មការដែលបានចំណាយពេលវេលាដើម្បីផ្ដល់ពិន្ទុយ៉ាងសុក្រិតសម្រាប់ថ្ងៃនេះហើយនឹងគោរពជូនពរអង្គវិធីទាំងមូលជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំង4ប្រការយុវណៈសុខៈពលៈកំបីគ្លៀងគ្លៀតឡើយទេដៃម្ដងទៀតអបអរសាទរទាំងអស់គ្នាចុងក្រោយសូមរត់និមន្តអង្គវិធីផ្សាយមេត្តាធម៌ដើម្បីបិទកម្មវិធីដូចតទៅសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសត្វបាត់ទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វភ័យទៅដែលដល់ហើយនៅសេចក្តីសោកឲ្យជាសត្វបាត់សេចក្តីសោកទៅខ្ញុំសូមថតរូបបេក្ខជនទាំងអស់មកប៉ុស្តិ៍រួមគ្នានៅខាងមុខហ្នឹងមកខាងមុខហ្នឹងមកខាងមុខអ្នកអត់ទាន់បានកបោបជូតមកយកបានណាកន្លែងសម្រាប់កបោបរៀន